សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះរាជាធិបតីពញានូនិងព្រះបទុមរាជាអង្គនុន រាជព្រះរាជាធិបតីពញានូឆ្នាំ1635ដល់ឆ្នាំ1636ក្រោយពីទ័ពរបស់មហាឧបចារ្យរាជព្រះឧទ័យបានធ្វើគុតព្រះរាជសម្ភារពញាតោហើយព្រះឧទ័យនិងនាម៉ឺនសពមុខមន្ត្រីក៏ថ្វាយរាជសម្បត្តិទៅឲ្យព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញានូឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យ ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះរាជារាមាធិបតីនៅក្នុងរាជព្រះរាជារាមាធិបតីពញានូនេះនៅឆ្នាំ1636មានការបះបោរមួយយ៉ាងធំដែលដឹកនាំដោយអ្នកសិល្ប៍ពីរនាក់ឈ្មោះពេជ្រនិងរតនៅភូមិរលាំងគ្រឹលដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោរនេះបានទទួលជោគជ័យដ៏ធំធេង លើកំឡុងទ័ពព្រះរាជាតែទីបំផុតអ្នកសិលទាំងពីរអ្នកត្រូវចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបងឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោរនោះជាជនជាតិឥណ្ឌាទៅវិញមួយចំណែកទៀតឯកសារខ្លះទៀតបានរៀបរាប់ថានៅខាងដើមរាជរបស់ព្រះអង្គឆ្នាំ 1635ពួកហូឡង់បានចាប់យកសំពៅរបស់ខ្មែរដែលផ្ទុកពេញដោយទំនិញក្នុងដែនទឹកម៉ាកាសា ព្រះរាជាធិបតីពញានូទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសំពៅនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់ពីគ្រឿងមកពីក្រុងប៉ាតាវីយ៉ាគឺក្រុងចាកាតាសព្វថ្ងៃបាននាំសម្បត្តិពីលោកទេសាភិបាលស្នើលក់កំភ្លើងធំឲ្យខ្មែរកប៉ាល់មួយគ្រឿងបានត្រូវគឿងជាប់នៅលើខ្សាច់ត្រង់មាត់ពីមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកំភ្លើងធំ 30 ដើមនិង ស្ពាន់ 500 ហាបពីកប៉ាល់នោះឆ្នាំ 1637 លោកទេសាភិបាលហូឡង់បានបញ្ជូនឈ្មោះ Hendrik Hagenhaar ជាមួយកប៉ាល់ 4 គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផងចំណែកខាងព្រះរាជវង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាឆ្នាំ 1638ព្រះរាមាធិបតីពញានូបានទ្រង់ទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចី ដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល 5 ឆ្នាំនោះមកវិញប៉ុន្តែត្រូវព្រះអង្គចៅក្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជ័យជេស្ដាដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជិនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់សូមអង្វរខ្ចីដីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញានូសោយរាជដល់ឆ្នាំ 1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅឯអធិធិធិរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រឹងលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះដែររាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី 1 ឆ្នាំ 1639ដល់ឆ្នាំ 1641 ក្រោយពីព្រះរាមាធិបតីពញានូជាអនុជបង្កើតរបស់ព្រះរាជសម្ភារប្រឈួនហើយសុគតទៅព្រះឧទ័យជាមារព្រមទាំងនាម៉ឺនសពមុខមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្របងរបស់ព្រះឧទ័យមហាឧបយោរាជឲ្យឡើងសោយរាជស្នងព្រះជេដ្ឋាអយ្យកោមួយបងជីដូនមួយនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការ ព្រះបទុមបរមរាជាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី 1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកក្សត្រីទេពបញ្ចោជាព្រះរាជបុត្រីព្រះជ័យជេស្ដារឺជ័យជេដ្ឋាទី 2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនូនិងព្រះអង្គច័ន្ទជាអគ្គមហេសីដោយថ្វាយព្រះនាមជាព្រះវិរៈក្សត្រីស្រីចក្រពត្តិរាជហើយទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជេត ប៉ុន្តែព្រះបទុមរាជាព្រះអង្គនុនបុត្ររបស់ព្រះឧទ័យមហាឧបយោរាជនេះសោយរាជមិនបានយូរប៉ុន្មានឡើយ
ព្រះរាមាធិបតីពញាណូនោះទ្រង់អះអន់ព្រះទ័យហើយនឹកគិតថារាជសម្បត្តិនេះត្រូវតែបានមកព្រះអង្គដែលជាក្រសែខាងក្សត្រសោយរាជមន្ត្រីបានទៅព្រះអង្គនោះជាខ្សែឧបយោរាជឡើយគិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលមេទ័ពជំនិតរបស់ព្រះអង្គ៤នាក់ដែលសុទ្ធតែធ្លាប់មានថ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិលបលាំងពេជ្របលាំងរដ្ឋពីរាជមុននោះឲ្យចែកផ្លូវគ្នា នាំសេនាទាហានចូលវាយលុកទាំងព្រះមហាឧបយោរាជព្រះអតីនិងព្រះបទុមរាជាអង្គនុនជាស្ដេចសោយរាជក្នុងអតីតស្ងាត់ព្រមគ្នាទីបំផុតចៅពញាច័ន្ទក៏ធ្វើគុតព្រះអតីជាមីនិងព្រះបរមរាជាអង្គនុនបានតាមបំណងមែនព្រះអធិធិរបស់ក្សត្រទាំងពីរគឺព្រះអតីនិងព្រះបទុមរាជាអង្គនុននេះក្រោយមកត្រូវគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរ ចំណែកខាងព្រះរាជបុត្រាបីព្រះអង្គទៀតរបស់ព្រះមហាឧបយោរាជអតីនោះគឺព្រះអង្គអឹមបានរត់ទៅជ្រកជាមួយព្រះមាតាព្រះអង្គច័ន្ទដែលបានធ្វើគុតព្រះបិតារបស់ខ្លួនឯព្រះពញាសូនិងពញាតន់ទ្រង់យាងដោះព្រះអង្គទៅពួនជាមួយព្រះទាវធីតាមហារាជជននីអង្គជើព្រះបទុមរាជាអង្គនោះនេះទ្រង់សោយរាជពីឆ្នាំ1639 ហើយទ្រង់សោយទីវង្គតនៅឆ្នាំ1636នៃគ្រិស្តសករាជនៅរាជធានីឧដុង្គមានជ័យលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបាទរាមាធិបតីពញាណូនិងព្រះបទុមរាជាអង្គនុន នៅសប្តាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីម សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបរមរាជាអង្គសូរនិងព្រះបទុមរាជាស្រីជ័យជេត ព្រះបរមរាជាអង្គសូរ ក្រោយពីបាននាំទ័ពសម្ព័ន្ធមិត្តយួនរបស់ខ្លួនវាឈ្នះព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមដែលជាព្រះរាមជីដូនមួយហើយយួនចាប់បានព្រះអង្គច័ន្ទដាក់ទ្រង់ដែកនាំយកទៅស្រុកយួនទីបំផុតយួនដែលជាមិត្តបានក្លាយជាសត្រូវវិញហើយត្រូវបានវាយបណ្ដេញទៅស្រុកអស់ទៀតព្រះអង្គសូរដែលជាបុត្របន្ទាប់របស់ព្រះអតីបានឡើងគ្រងរាជសម្បត្តិនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថា ព្រះបាទសម្ដេចព្រះរាជាអង្ការព្រះបរមរាជាធិរាជរាមាធិបតីព្រះបរមរាជាអង្គសូរនេះទ្រង់លើកព្រះអង្គលេខសត្រីជាអនុជរួមព្រះបិតាធ្វើជាព្រះរាជអគ្គមហេសីថ្វាយព្រះនាមថាសម្ដេចព្រះភក្ត្រវតីព្រះចមក្សត្រីព្រះអង្គទ្រង់អភិសេកព្រះអតីសូរវង្សអង្គតន់ជាព្រះអនុជជាសម្ដេចមហាឧបយោរាជឯកសារខ្លះបាននិយាយថានៅដើមរជ្ជកាលរបស់ព្រះអង្គ មានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំតែការបះបោរនេះត្រូវទាត់ព្រះរាជាលើកទៅវាយខ្ចាត់ខ្ចាយអស់មេបះបោររត់ទៅខេត្តសៀមរាបរួចឆ្លងចូលទៅប្រទេសសៀមដោយមានស្ម័គ្របពួក 2224 នាក់ទៅជាមួយផងប៉ុន្តែឯកសារមហាបុរសខ្មែរបានរៀបរាប់ថានៅក្នុងរាជរបស់ព្រះអង្គមានការបះបោរមួយយ៉ាងធំបានកើតឡើងដែលដឹកនាំដោយមនុស្សម្នាក់នៅភ្នំជីពិត ក្នុងខេត្តលង្វែកដែលបានតាំងខ្លួនជាស្ដេចឈ្មោះបារាណរាជដែលប្រងវាកណ្ដាលរាជសម្បត្តិតែត្រូវព្រះបរមរាជាអង្គសូរបញ្ជាឲ្យលើកទ័ពទៅវាយកំចាត់បានហើយចាប់បានទាំងខ្លួនបារាណនោះមកព្រឹក្សាទូសប្រហារជីវិតបងនៅត្រើយខាងជើងស្ទឹងក្រាំងពន្លៃក្នុងខេត្តលង្វែកនោះថែមទៀតផងព្រះបរមរាជាអង្គសូរទ្រង់សពព្រះទ័យលើកព្រះស្រីជ័យជេតដែលជាបុត្រារបស់ព្រះបរមរាជាអង្គនុន ជាព្រះរាមរបស់ព្រះអង្គដែលត្រូវធ្វើគុតដោយព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមជាមួយនឹងព្រះអតីបិតាព្រះអង្គនោះឲ្យឡើងជាព្រះរាជបុត្រសុននេសា
ដោយបានផ្សំផ្គុំព្រះរាជបុត្រីព្រះអង្គព្រះនាមព្រះអង្គស្រីធីតាជាព្រះមហេសីផងប៉ុន្តែមិនយូប៉ុន្មានព្រះស្រីជាជាតិដែលត្រូវជាក្មួយផងនិងត្រូវជាកូនប្រសាផងនេះដោយក្តីលោភលន់បានបញ្ចុះបញ្ចូលរាជជាស្ម័គ្របពុរបស់ខ្លួនបានមួយចំនួនយប់នោះព្រះស្រីជាជាតិបាននាំពួកបរិវារ 100ដែលត្រូវជាឪពុកមីផងនឹងជាឪពុកក្មេកផងនោះសុគតទៅឯព្រះអូទេសូរវងអង្គតនជាអនុជរបស់ព្រះបរមរាជាអង្គសូទ្រង់នាំព្រះអង្គនុនបុត្រាព្រះអង្គអឹមដែលចូលខាងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមហើយសុគតក្នុងសង្គ្រាមពីលើកមុននោះភៀសទៅស្រុកយួនក្នុងពេលជប់នោះទៅ ព្រះបរមរាជាអង្គសូទ្រង់ឡើងសោយរាជ្យនៅឆ្នាំ 1568ឬ1569ហើយត្រូវសុគតដោយការលបធ្វើគុតរបស់ព្រះស្រីជ័យជាតិជាកូនប្រសារនៅឆ្នាំ1672នៃគ្រិស្តសករាជនៅរាជធានីឧដុង្គព្រះអធិធិរបស់ព្រះអង្គត្រូវបានបញ្ចុះនៅជាដីទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរ ព្រះបទុមរាជាស្រីជាជាតិក្រោយពីបានលុកធ្វើគុតព្រះសសុរោគឺបិតាក្មេកព្រះបាទបរមរាជាអង្គសូរួចហើយព្រះស្រីជាជាតិដែលជាបុត្ររបស់ព្រះអង្គនុននឹងជាចៅព្រះអតីក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីឧដុង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបទុមរាជាធិរាជបរមបរពិតដែលប្រវត្តិពីទូខ្លះនិយមហៅថា ជាជាថាទី3ព្រះបទុមរាជាស្រីជាជាតិនេះជាស្ដេចខិលខូចមិនប្រកបដោយសិលធម៌ឡើយក្រោយពីធ្វើគុតបិតាក្មេកដណ្ដើមរាជបានហើយព្រះអង្គទ្រង់លើកសម្ដេចព្រះភក្ត្រវតីព្រះចោមក្សត្រីដែលជាអតីតមហេសីរបស់បិតាក្មេកនោះឲ្យឡើងជាអគ្គមហេសីស្ដាំរបស់ព្រះអង្គទាំងបង្ខំទ្រង់តែងតាំងព្រះអង្គស្រីធីតានោះជាអគ្គមហេសីឆ្វេង សម្ដេចព្រះភក្ត្រវតីព្រះចោមក្សត្រីដែលត្រូវជាម្ដាយមីងហើយត្រូវព្រះបទុមរាជាស្រីជាជាតិលើកជាព្រះអគ្គមហេសីស្ដាំនេះទ្រង់ទួយព្រះទេណាស់ក៏ទ្រង់បានលបតាក់ទងគិតគូរជាមួយពួកចាមជ្វាដែលជាខ្ញុំរាជការសល់ពីរាជព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមនោះបានយល់ព្រមចុះចូលនឹងព្រះនាងជាច្រើនអ្នកក្រោយមកព្រះភក្ត្រវតីព្រះចោមក្សត្រីទ្រង់ខ្លែងធ្វើជាអាពាធជាទម្ងន់ ហើយទ្រង់បានសូមឲ្យពួកចាមជ្វាចូលមកថែជំងឺព្រះនាងក្នុងព្រះបរមរាជវាំងព្រះបទុមរាជាស្រីជាជាតិមិនយល់ពីកិច្ចកលនេះទ្រង់អនុញ្ញាតតាមការស្នើសុំទីបំផុតព្រះភក្ត្រវតីបានបញ្ជាឲ្យពួកចាមជ្វាទាំងនោះលបលុកធ្វើគុតព្រះបទុមរាជាស្រីជាជាតិសុគតទៅព្រះរាជាអង្គនេះទ្រង់សោយរាជ្យបានតែ 5 ខែប៉ុណ្ណោះក៏ទ្រង់សុគតដោយអាវុធនៅក្នុងព្រះរាជវាំងឧដុង្គមានជ័យហើយអធិធិធិរបស់ព្រះអង្គ ក៏ស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកែវវ៉ាអង្គជីឆ្នាំ 1673 ដល់ឆ្នាំ 1675 ក្រោយពីពេលដែលសម្ដេចព្រះភក្ត្រវតីព្រះចោមក្សត្រី អតីតអគ្គមហេសីរបស់ព្រះបរមរាជាពញាសូបញ្ជាពួកចាមជ្វាឲ្យលបលុកធ្វើគុតព្រះបទុមរាជាស្រីជាជាតិបានហើយពួកព្រាហ្មណ៍បរិហិតនាម៉ឺនសពបុកមន្ត្រីរាជាគណៈសង្ឃព្រះរាជវង្សានុវង្សក៏បានថ្វាយរាជសម្បត្តិទៅព្រះអង្គជីដែលជាព្រះរាជបុត្រច្បងរបស់ព្រះបរមរាជាពញាសូឲ្យឡើងសោយរាជ្យនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថា
សម្ដេចព្រះកែវ៉ាអង្គជីចំណែកខាងព្រះមហាឧបយោរាជអង្គតន់ជាព្រះបេតុលានិងព្រះអង្គនុនដែលត្រូវជាប្អូនជីដូនមួយនិងព្រះអង្គដែលបានភៀសខ្លួនទៅប្រទេសយួនក្នុងពេលដែលព្រះស្រីជ័យជេតធ្វើគុតដណ្ដើមរាជពីព្រះបរមរាជាពញាសូរជាបិតាព្រះអង្គនោះបានសុំទ័ពពីព្រះរាជាយួនដើម្បីមកវាយព្រះស្រីជ័យជេតសងសឹកវិញព្រះចៅយួនអាណាមគុក ក៏យល់ព្រមបញ្ជូនទ័ពមួយម៉ឺនអ្នកមកវាយប្រទេសខ្មែរតាមការស្នើសុំបាទតាមឯកសារខ្លះបានបញ្ជាក់ថាគឺដោយសារព្រះអង្គតន់និងព្រះអង្គនុនជានៀននឹងក្មួយដែលបានទៅពឹងយួនហើយបោះទីតាំងនៅព្រៃនគរនេះហើយដែលនាំឲ្យយួនចេះតែនាំគ្នាទុនត្រៀនចូលមកកាន់តែច្រើនឡើងច្រើនឡើងនៅដែនដីប្រទេសខ្មែរភាគខាងក្រោមនោះពេលនាំទ័ពយួនមកដល់ប្រទេសខ្មែរហើយ ទើបព្រះមហាឧបយោរាជអង្គតន់ដឹងថាព្រះបទុមរាជាស្រីជាជាតិជាស្ដេចជ្រែករាជនោះត្រូវសុគត់ដោយស្នាដៃពួកចាមជ្វារួចទៅហើយឯខាងសម្ដេចព្រះកែវ៉ាអង្គជីដែលទើបនឹងឡើងសោយរាជវិញនោះមិនបានដឹងថាព្រះបេតុលាមានបំណងប៉ងសងសឹកឲ្យព្រះបិតាព្រះអង្គឡើយពេលបានជ្រាបថាមហាឧបយោរាជអង្គតន់ជាព្រះបេតុលានិងព្រះអង្គនុនជាប្អូនជីដូនមួយនាំទ័ពយួនចូលមកស្រុកខ្មែរដូច្នោះ ទ្រង់គិតថាប្រកាសជាមកច្បាំងដណ្ដើមរាជព្រះអង្គព្រះអង្គក៏ទ្រង់បានកែនទ័ពរាយកម្លាំងចាំទទួលធ្វើសង្គ្រាមរួចជាស្រេចដោយមិនបានយល់បំណងពិតប្រកាសទាំងសងខាងនិងដោយសារមានការសង្ស័យរវាងគ្នានឹងគ្នាមហាឧបយោរាជអង្គតន់ជាឪពុកមារបានក្លាយទៅជាសត្រូវស្លាប់រស់របស់ព្រះអង្គជាជាក្មួយហើយសង្គ្រាមដ៏ធំមួយបានកើតឡើងរវាងម្ខាងខ្មែរនិងម្ខាងទៀតដែលមានអន្តរាគមន៍ទ័ពយួន ជាដំបូងទ័ពទាំងពីរនេះបានប៉ះទង្គិចច្បាំងគ្នានៅភ្នំពេញមិនចាញ់មិនឈ្នះប៉ុន្តែទីបំផុតទ័ពខ្មែរយួនរបស់មហាឧបយោរាជអង្គតន់វាយបំបែកបន្ទាយភ្នំពេញហើយធ្វើដំណើរជំរុលទៅវាយបន្ទាយឧដុង្គមានជ័យទៀតក្នុងដំណើរនេះមហាឧបយោរាជអង្គតន់ទ្រង់អាទិត្យជាទម្ងន់ដោយអហិវិតរោគគឺរោគខ្យល់ឬអាសន្នរោគទ្រង់ផ្ដាំនឹងមេទ័ពយួន ឲ្យខំវាយដណ្ដើមរាជសម្បត្តិយកមកថ្វាយព្រះអង្គនុនជាក្មួយរបស់ព្រះអង្គដែលត្រូវជាព្រះរាជបុត្រព្រះអង្គអឹមដែលទ្រង់បានសោយទីវង្គតក្នុងសង្គ្រាមកាលរាជព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមនោះឲ្យបានទ្រង់ផ្ដែផ្ដាំរួចក៏សុគតទៅចំណែកខាងសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជវិញកាលបើជ្រាបថាទ័ពខ្មែរយួនរបស់ព្រះមហាឧបយោរាជជំរុលមកដល់ឧដុង្គហើយ ព្រះអង្គក៏ទ្រង់ចាត់ទ័ពឲ្យទៅវាយកំចាត់បានដោយជោគជ័យទ័ពខ្មែរយួនក៏ដកថយហើយមកបោះទីតាំងនៅខេត្តស្រីសឈរកាលនោះប្រទេសខ្មែរត្រូវចែកជាពីរគឺខាងលិចទន្លេមេគង្គត្រូវស្ថិតក្រោមអំណាចរបស់សម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជនិងត្រូវខាងកើតស្ថិតក្រោមការត្រួតត្រារបស់ព្រះអង្គនុនជាប្អូនជីដូនមួយរបស់ព្រះអង្គដែលមានយួនគ្រប់គ្រងហើយដែលមន្ត្រីផ្នែកខាងកើតថ្វាយព្រះនាមថា សម្ដេចព្រះបទុមរាជាមហាឧបយោរាជមិនយូប៉ុន្មានឧបយោរាជថ្មីនេះបានចម្លងទ័ពខ្មែរយួនមកបោះនៅកោះស្លាកែតខេត្តគៀនស្វាយក្រៀមច្បាំងនឹងទ័ពត្រូវខាងលិចសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចផែនដីជ្រាបដូច្នោះក៏ចាត់ឲ្យព្រះអង្គស៊ូជាព្រះអនុជកាន់ទ័ពនៅរក្សាការពារព្រះរាជវាំងឧដុង្គចំណែកព្រះអង្គ ទ្រង់ព្រះរាជដំណើរទៅកែនទ័ពនៅខេត្តសំរោងទងដោយទ្រង់គង់ប្រដាប់នៅស្រុកកណ្ដាល5ដំឡឹងក្នុងខេត្តសំរោងទងនោះប៉ុន្តែមិនយូប៉ុន្មានព្រះអង្គក៏ទ្រង់អាទិត្យដល់អហិវិតរោគខ្យល់ឬអសន្តរោគសុគត់នៅស្រុក5ដំឡឹងនោះទៅទុកកិច្ចការសង្គ្រាមនោះឲ្យព្រះអនុជគឺព្រះជ័យជេដ្ឋាអង្គស៊ូជាអ្នកធ្វើបន្តទៅទៀតព្រះអង្គស៊ូក៏ទ្រង់លើកទ័ពពីឧដុង្គទៅវាយកំចាត់ទ័ពមហាឧបយោរាជដែលបោះនៅកោះ
ព្រះញាតនិងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងភៀសទៅស្រុកយួនអាណាមកុកម្ដងទៀតសម្ដេចព្រះកែវាអង្គជីទ្រង់ឡើងសោយរាជនៅរាជធានីឧដុង្គឆ្នាំ1675ហើយទ្រង់សោយទីវង្គតដោយអហិវិតរូបនៅស្រុកប្រាំដំឡឹងខេត្តសំរោងទងក្នុងឆ្នាំ1675នៃគ្រិស្តសករាជ Thank you.
សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះជ័យជេស្តាអង្គស៊ូរាជលើកទី 1 ឆ្នាំ 1675 ដល់ឆ្នាំ 1695 ក្រោយពីសម្ដេចព្រះកែវវ៉ាអង្គជីជាព្រះរៀមទ្រង់សោយទីវង្គតទៅហើយទ័ពត្រូវខាងកើតក៏ដកថយទៅផងព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីរាជាគណៈសង្ឃព្រាហ្មណ៍បរោហិតក៏ស្រុះស្រួលថ្វាយរាជសម្បត្តិទៅព្រះអង្គស៊ូជាព្រះរាជបុត្រពៅរបស់ព្រះបរមរាជាពញាសូឲ្យឡើងគ្រងរាជនៅរាជធានីឧដុង្គឯរាជពិធីប្រះផ្ដាពិសេសវិញ ត្រូវធ្វើនៅឆ្នាំ 1694គឺក្រោយពេលគ្រងរាជបានប្រមាណ 13 ឬ 15 ឆ្នាំដោយមានព្រះនាមថាព្រះរាជាអង្ការព្រះជ័យជេស្ដារាមាអេសូទ្រង់អភិសេកព្រះអង្គអ៊ីជាព្រះអនុជជាព្រះអគ្គមហេសីព្រះនាមជាសម្ដេចព្រះភក្តិវតីសិរីចក្រពត្តមហាក្សត្រីព្រះបាទជ័យជេស្ដាអង្គស៊ូដែលប្រវត្តិវិទូខ្លះ និយមហៅថាជ័យជេដ្ឋាទី 4នេះទ្រង់សោយរាជនៅឧដុង្គបានតែមួយឆ្នាំប៉ុណ្ណោះក៏ទ្រង់យាងទៅសាងព្រះរាជវាំងថ្មីនៅទួលអូវជ្រឹងឬទ្រនំជ្រឹងក្នុងខេត្តសំរោងទងខាងស្ដាំហើយគង់នៅទីនោះទុកសម្ដេចព្រះទាវជាព្រះវររាជមាតាឲ្យគង់នៅរាជវាំងឧដុង្គក្នុងអំឡុងរាជព្រះអង្គនេះមានជនជាតិចិនជាច្រើនដែលបានភៀសចេញពីប្រទេសខ្លួន ដោយសារការវាយលុករបស់ពួកម៉ង់ស៊ូបានធ្វើដំណើរតាមនាវាហូរចូលមកនៅក្នុងដែនដីខ្មែរភៀកខាងក្រោមយ៉ាងច្រើនខ្លះមកតាមរយៈទំនាក់ទំនងជាមួយស្ដេចយួនដែលរំលោភបញ្ជូនពួកនេះឲ្យមកនៅក្នុងទឹកដីខ្មែរនិងខ្លះធ្វើទំនាក់ទំនងផ្ទាល់ជាមួយនឹងអ្នកកាន់អំណាចខ្មែរហើយបោះទីតាំងនៅត្រង់ទៀមកោះត្រល់កំពតកំពង់សោមក្រមួនសទឹកខ្មៅដូនណៃ លាក់នឹងលាក់ចំណែកខាងព្រះអង្គនុនមហាឧបយុរាជដែលបាននាំបរិវាររត់ទៅស្រុកយួនម្ដងទៀតនោះបានសុំជំនួយទ័ពពីស្ដេចយួនសាជាថ្មីហើយនាំទ័ពជើងទឹកវាយលុកយកតាំងពីខេត្តបាសាក់ព្រះត្រពាំងក្រមួនសរៀងឡើងមករហូតដល់ខេត្តល្វីឯមហើយបោះបន្ទាយធំនៅជ្រួយចង្វាម្យ៉ាងទៀតដោយដឹងថាព្រះជ័យជេស្ដាអង្គស៊ូ ទ្រង់ទៅគង់នៅព្រះរាជវាំងទួលអូវជ្រឹងឬទ្រនំអូវជ្រឹងហើយទុកព្រះមេដាឲ្យគង់នៅរាជវាំងឧដុង្គដូច្នោះព្រះមហាឧបយុរាជក៏បញ្ជាឲ្យទ័ពចាប់យកព្រះមេដារបស់ព្រះជ័យជេស្ដាអង្គស៊ូទៅឃុំទុកនៅជ្រួយចង្វាប៉ុន្តែត្រូវបានចៅពញាហុកមេទ័ពដ៏ខ្លាំងពូកែរបស់ស្ដេចផែនដីនេះទៅរំដោះបានមកវិញហើយត្រូវព្រះរាជាប្រទានយួរយ៉ាងខ្ពង់ខ្ពស់ នៅគ្រិស្តសករាជប្រមាណ1691នាម៉ឺនឈ្មោះចៅពញានូនឹងចិនតាន់ដងអៀដោយអះអន់ចិត្តនឹងមិនបានទទួលបន្សាក់ក៏កើតគំនិតក្បត់រត់ទៅចូលជាមួយមហាឧបយុរាជអង្គនុនហើយលើកទ័ពខ្មែរយួនមកច្បាំងនឹងទ័ពស្ដេចផែនដីតែទីបំផុតត្រូវបរាជ័យហើយចាប់ខ្លួនបាននឹងប្រហារជីវិតបងក្រោយពីទទួលបរាជ័យយ៉ាងដំណំនេះមហាឧបយុរាជអង្គនុន បានទៅសុំទ័ពយួនមកច្បាំងសាជាថ្មីទៀតព្រះចៅយួនអាណាមកបានបញ្ជូនទ័ពពីម៉ឺនអ្នកមកវាយប្រទេសកម្ពុជាសាជាថ្មីតែត្រូវវាយឲ្យបរាជ័យហើយដកថយទៅវិញទីបំផុតព្រះមហាឧបយុរាជអង្គនុនបានប្រមូលទ័ពសេះសល់របស់ខ្លួនទៅបោះទីតាំងនៅស្រុកស្រីសរឈរវិញមិនយូរប៉ុន្មានដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គទ្រង់ទូចព្រះទ័យហើយសុគត់នៅទីនោះទៅ តែឯកសារខ្លះបាននិយាយផ្ទុយទៅវិញថាទ័ពយួនបានវាយយកបានបន្ទាយភ្នំពេញហើយព្រះរាជាត្រូវដកទ័ពថយទៅកំពង់ហ្លួងនិងសុំចរចាហើយយល់ព្រមដាក់ប្រទេសខ្មែរជាចំណុះយួនហើយអនុញ្ញាតឲ្យមហាឧបយុរាជអង្គនុនមានសេរីភាពរស់នៅស្រុកខ្មែរព្រះអង្គនុនក៏បោះបន្ទាយនៅខេត្តស្រីសរឈរដែលទីបំផុតទ្រង់ប្រឈួនហើយសុគត់នៅទីនោះក្នុងឆ្នាំ 1691នៃគ្រិស្តសករាជចំណែកបុត្រព្រះអង្គនាមអង្គអឹមវិញ
ក្រោយពីព្រះអង្គនុនមហាឧបយោរាជាបិតាសុគតទៅក៏នាំស្ម័គ្របពុះភៀសខ្លួនទៅសុំជ្រកកោនៅរស់នៅជាមួយនឹងព្រះចៅអណាមកុកស្រុកយួនតទៅទៀតប៉ុន្តែឯកសារខ្លះថាដោយចាញ់សង្គ្រាមញឹកញាប់ព្រះអង្គនុនក៏សុំចុះចូលឈប់ច្បាំងហើយទ្រង់បោះទីតាំងគង់នៅស្រុកស្រីសរឈរហូតដល់សោយទីវង្គតនៅទីនោះក្រោយពីពេលនោះមកប្រទេសជាតិក៏បានសុខសន្តិភាព សម្ដេចព្រះជេជាស្ដាអង្គស៊ូព្រះអង្គទ្រង់បានបញ្ជាឲ្យកែសម្រួលច្បាប់ចំនួន21គ្រមដោយបានបន្ធូរបន្ថយទណ្ឌកម្មដែលមានលក្ខណៈធ្ងន់ធ្ងរហួសប្រមាណនិងលុបបំបាត់ចោលនៅទោសប្រហារជីវិតជាដើមផងនៅគ្រិស្តសករាជ1６ ស្ដេចចាមមានបាត្រាញ់មិនព្រមលើកសួយសារអាករទៅថ្វាយស្ដេចយួនទៀតស្ដេចយួនក៏បញ្ជាឲ្យលើកទ័ពមកវាយហើយចាប់បានព្រះរាជាអង្គនេះ គឺចាប់តាំងពីពេលនោះមកហើយដែលយួនបានរឹបផ្តាច់យកប្រទេសចម្ប៉ាទាំងមូលទុកជាសម្បត្តិយួនរហូតមកឯរាជវង្សចាមនៅបឹងរីបឹងរាំងបាននាំបរិវារប្រមាណ 5,000 នាក់មកសុំជ្រកកោននឹងព្រះជេជាស្ដាអង្គស៊ូព្រះអង្គទ្រង់សណ្ដោសឲ្យទៅនៅត្បូងឃុំខ្លះស្ទឹងត្រង់ខ្លះជ្រួយចម្បាខ្លះព្រែកប្រាខ្លះតាំងពីពេលនោះមកគ្រិស្តសករាជ 1695 ជាឆ្នាំបញ្ចប់រាជលើកទី1របស់ព្រះជេជាស្ដាអង្គស៊ូដោយព្រះអង្គទ្រង់ដាក់រាជហើយបង្វែររាជសម្បត្តិឲ្យទៅព្រះភិក្គីនីយោក្មួយព្រះនាមអូទេរាជាអង្គយ៉ងឡើងសោយរាជជំនួសហើយព្រះអង្គទ្រង់យាងសាងភ្នោះមួយវស្សានៅវត្តព្រៃពួចក្នុងខេត្តសំរោងទង សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះនារីរាមាធិបតីព្រះអង្គយ៉ងព្រះអតីរាជាអង្គយ៉ងជាព្រះរាជបុត្ររបស់សម្តេចព្រះកែវ៉ាអង្គជីទ្រង់បានឡើងស្នងរាជពីព្រះបេតូឡាគឺព្រះជេជាស្ដាអង្គស៊ូនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះនារីរាមាធិបតីព្រះអតីរាជាបរមបរពត្រ ព្រះអង្គទ្រង់លើកព្រះសុជាតិតវតីជាព្រះអគ្គមហេសីចំណែកខាងព្រះជេជាស្ដាអង្គស៊ូក្រោយពីរៀបចំពិធីរាជាពិសេសព្រះនារីរាមាធិបតីព្រះអង្គយ៉ងឲ្យឡើងសោយរាជ្យហើយព្រះអង្គក៏ទ្រង់យាងទៅសាងព្រះភ្នោះនៅវត្តព្រៃពួនបានមួយវស្សារួចទ្រង់លាចាកសិក្ខាបទហើយទ្រង់គង់ប្រថាប់នៅវត្តពន្លាភៈទីទួលលៀបជាអគ្នេយវត្តព្រៃពួននោះឯព្រះនារីរាមាព្រះអង្គយ៉ង សោយរាជបានតែ10ខែក៏ទ្រង់អាពាធជាទម្ងន់ហើយទ្រង់សុគតទៅនិមន្តសាវកមន្ត្រីក៏ប្ររូបពិធីបុណ្យបូជាសពហើយរើសព្រះអធិធិយកទៅបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យនៅក្រុងឧដុង្គមានជ័យនោះទៅ រាជលើកទី2 របស់ព្រះជេជាស្ដាអង្គស៊ូឆ្នាំ 1696 1699ក្រោយពីព្រះនារីរាមាធិបតីព្រះអង្គយ៉ងសោយទីវង្គតទៅនិមន្តសាវកមន្ត្រីព្រះរាជវង្សានុវង្សបានទៅយាងព្រះជេជាស្ដាអង្គស៊ូដែលទ្រង់បានលាចាកសិក្ខាបទហើយគង់ប្រថាប់នៅពន្លាភៈទូលៀបជិតវត្តព្រៃពួននោះឲ្យមកសោយរាជវិញព្រះអង្គក៏ទ្រង់យល់ព្រម ហើយយាងត្រឡប់មកសោយរាជជាលើកទី2នៅរាជធានីឧដុង្គមានជ័យនៅគ្រិស្តសករាជ1696នៅគ្រិស្តសករាជ1697ដោយចង់ជៀសវាងសង្គ្រាមដែលកើតឡើងដោយសារខ្មែរទៅពឹងបរទេសនោះព្រះជេជាស្ដាអង្គស៊ូបានធ្វើចុតហ្មាយនិងបញ្ជូនគ្រឿងបណ្ណាការជាច្រើនទៅថ្វាយស្ដេចយួនដើម្បីសុំឲ្យព្រះអង្គអឹមដែលជាព្រះរាជបុត្ររបស់ព្រះអង្គនុនដែលភៀសខ្លួនទៅជ្រកកោននឹងស្ដេចយួននោះ
ឲ្យបានវិលត្រឡប់មកមាតុភូមិខ្លួនវិញព្រះចៅអាណាមកុកស្ដេចយួនក៏ទ្រង់យល់ព្រមពេលដែលព្រះអង្គអឹមវិលត្រឡប់មកពីស្រុកយួនវិញហើយព្រះជ័យជាស្ដាអង្គស៊ូទ្រង់សពព្រះរាជហឫទ័យណាស់ទ្រង់លើកព្រះអង្គអឹមនេះឲ្យជាសម្ដេចព្រះកែវ៉ាហើយទ្រង់លើកព្រះរាជបុត្រីព្រះអង្គព្រះនាមសម្ដេចព្រះមហាក្សត្រីថ្វាយជាព្រះរាជមហេសីថែមទៀតផងនៅឆ្នាំ 1699 មានមន្ត្រីម្នាក់ឈ្មោះអុកញ៉ាមហាសេនាមិញជាមន្ត្រីទុច្ចរិតជួចិតញុះញង់បំបែកបំបាក់ហើយមិនសូវកោតខ្លាចព្រះជាស្ដាស្ដេចថែមដីផងព្រះរាជាទ្រង់ស្ដីបន្ទោសទូមានព្រៀនប្រដៅកុំឲ្យប្រព្រឹត្តអាក្រក់តទៅទៀតមន្ត្រីរូបនោះនឹកខ្មាស់ពួកស្នំដែលដឹងរឿងខ្លួនក៏រកកលឧបាយក្បត់ធ្វើពុតជាឈឺផ្សាយត្រាលាងារពាណិជ្ជការហើយទៅធ្វើជំនួញដល់ស្រុកយួន រួចនិជាញុះញង់មន្ត្រីយួនថាស្ដេចខ្មែរមិនប្រកបដោយធម៌ហើយយកសៀមធ្វើជាមិត្តគិតព្រួតគ្នាវាយួនស្ដេចយួនដែលតែងទៅរកលេះនឹងទន្ទ្រានយកដីខ្មែរផងក៏ចាត់កម្លាំងទ័ពបួនម៉ឺននាក់ឲ្យមេទ័ពយួននៅអុកញ៉ានរៀនអឹមនាំឡើងមកវាយស្រុកខ្មែរទ័ពនេះឡើងរហូតដល់បឹងទន្លេសាបព្រះជ័យជាស្ដាអង្គស៊ូជ្រាបដូច្នោះក៏ទ្រង់ផុយព្រះអង្គទៅគង់នៅខេត្តពោធិ៍សាត់ ទ័ពដែលមានផ្ទៃដីប្រយុទ្ធ5000នាក់ឲ្យនៅថែរក្សារាជធានីឧដុង្គក្រោយមកព្រះអង្គទ្រង់កេណ្ឌទ័ពចំនួនបាន 50000នាក់ ហើយចែកជា 2 កងគឺកងជើងគោកស្ថិតក្រោមបញ្ជាការព្រះធម្មរាជាជាព្រះរាជបុត្ររបស់ព្រះអង្គនិងទ័ពជើងទឹកស្ថិតក្រោមបញ្ជាការសម្ដេចព្រះកែវ៉ាអង្គអឹមជាព្រះភីគីនាយោផងនិងត្រូវជាព្រះសុនេសាគឺកូនប្រសាររបស់ព្រះអង្គផងទ័ពខ្មែរទាំង 2 កងនេះ បានលើកទៅប្រសពគ្នានៅកំពង់ឆ្នាំងរួចវាយសន្ធាប់ទ័ពយួនឲ្យបាក់បរាជ័យហើយដកថយតាមទន្លេមេគង្គត្រឡប់ទៅវិញអុកញ៉ានរៀនអឹមជាមន្ត្រីក្បត់ត្រូវចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបងចំណែកទ័ពយួនដែលបាក់ទៅនេះមិនព្រមត្រឡប់ទៅដល់ស្រុកយួនវិញទេបែរជាក្រាញនៅក្នុងដីខ្មែរត្រង់ព្រៃកើព្រៃនគរសពថ្ងៃកំពុងស្រកាត្រីនឹងបារី ហើយស្ដេចយួនក៏បញ្ជាឲ្យរៀបចំទឹកដីខ្មែរត្រង់តំបន់នោះយកជាកម្មសិទ្ធិរបស់គេហើយប្រមូលប្រជាជនយួនភៀកខាងលើពីខ្វាងបិញឲ្យមកនៅលើទឹកដីថ្មីនេះទៀតផងឯខាងជនជាតិចិនដែលមានចំនួនកាន់តែច្រើនឡើងច្រើនឡើងនោះត្រូវស្ដេចយួនតម្រូវឲ្យចូលសញ្ជាតិយួនទាំងអស់ចាប់ពីពេលនោះមកយួនបានកាន់កាប់តំបន់ខាងលើនេះជាផ្លូវការដោយមានទីបញ្ជាការធំនៅព្រៃកោគឺព្រៃនគរសព្វថ្ងៃ ចំណែកដីខ្មែរភៀកខាងក្រោមទៀតគឺត្រង់ខេត្តមេសរក៏យួនបានដាក់អំណាចត្រួតត្រារួចទៅហើយដែរតែនៅក្រៅផ្លូវការនៅឡើយនៅឆ្នាំ 1699 ព្រះជ័យជាស្ដាអង្គស៊ូបានបញ្ចប់រាជលើកទី2របស់ព្រះអង្គដោយព្រះអង្គបានដាក់រាជហើយបង្វែររាជសម្បត្តិនេះថ្វាយទៅព្រះកែវ៉ាអង្គអឹមជាបុត្រប្រសាររបស់ព្រះអង្គដែលមានស្នាប្រហោះបានវាយឈ្នះមេទ័ពយួន ហើយចាប់បានទាំងនរិនអឹមដែលជាមន្ត្រីក្បត់ផងនោះសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីមានសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរ ក្នុងរាជលើកទី1របស់សម្ដេចព្រះកែវ៉ាអង្គអឹមរាជលើកទី3របស់ព្រះជ័យជាស្ដាអង្គស៊ូនិងរាជលើកទី1របស់ព្រះស្រីធម្មរាជារាមាធិបតីរាជលើកទី1របស់សម្ដេចព្រះកែវ៉ាអង្គអឹម ឆ្នាំ 1699-1701 សម្ដេចព្រះកែវ៉ាអង្គអឹមជាព្រះរាជបុត្ររបស់ព្រះមហាឧបយុរាជអង្គនុនព្រះអង្គទ្រង់ឡើងគ្រងរាជសម្បត្តិបន្ទាប់ពីព្រះសាក់សុរោគឺបិតាក្មេកនៅព្រះរាជវាំងភ័ក្រខេត្តពោធិ៍សាត់ទ្រង់ព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះកែវ៉ាបរមបរិបិត្រខ្លះ ហៅថាអង្គអឹមទី 1 ចំណែកខាងព្រះសាក់សុរោគឺព្រះជ័យជាស្ដាអង្គស៊ូវិញ
សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី 4 ក្រោយពីព្រះស្រីធម្មរាជាធិបតីបានដាក់រាជទៅព្រះជ័យជេស្ដាអង្គស៊ូទ្រង់ឡើងសោយរាជបន្តពីព្រះរាជបុត្ររបស់ព្រះអង្គនៅរាជធានីឧដុង្គនិងជាលើកចុងក្រោយបង្អស់របស់ព្រះអង្គនៅរាជចុងក្រោយរបស់ព្រះអង្គនេះប្រមាណឆ្នាំ1703នៃគ្រិស្តសករាជព្រះរាជវង្សានុវង្សលាវមួយដែលត្រូវបានលាវមួយក្រុមទៀតបះបោវាយដណ្ដើមរាជសម្បត្តិ ហើយបង្កជាសង្គ្រាមផ្ទៃក្នុងតាំងពីឆ្នាំ1703មកនោះបាននាំបរិវារប្រមាណ 5,000 នាក់ភៀសខ្លួនមកជុំជ្រកកោននឹងព្រះរាជាខ្មែរព្រះជ័យជេស្ដាអង្គស៊ូទ្រង់អនុញ្ញាតហើយចាត់ពួកលាវទាំងនោះឲ្យទៅរស់នៅក្នុងខេត្តបាទីគឺនៅជិតភូមិលាវចាស់ដែលព្រះរាជាខ្មែរទ្រង់បានឲ្យទៅរស់នៅទីនោះតាំងពីសម័យលង្វែកមក បតាមឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរបានរៀបរាប់ថាព្រះជ័យជេស្ដាអង្គស៊ូជាព្រះរាជាមួយអង្គទ្រង់ប្រកបដោយទស្សពិតរាជធម៌ក្នុងរាជរបស់ព្រះអង្គព្រះពុទ្ធសាសនាបានរីកចម្រើនយ៉ាងខ្លាំងព្រះអង្គទ្រង់បានសាងអារាមពុទ្ធសាសនាជាច្រើនដូចជាវត្តកណ្ដាល 5 ដំឡឹងវត្តព្រៃពួនវត្តទួលអូវជ្រឹងឬវត្តទ្រនំជ្រឹងវត្តព្រៃរួងនៅកណ្ដាលស្ទឹងសពថ្ងៃ វត្តព្រះមហាសីនៅភូមិក្រាំងលាវានិងវត្តទួលព្រះស្រីជាដើមប៉ុន្តែឯកសារខ្លះដូចជាលោកដូហ្វាំងមុនយេបាននិយាយថាព្រះជ័យជេស្ដាអង្គស៊ូក្នុងរយៈកាលប្រមាណ 30 ឆ្នាំនៃការគ្រងរាជរបស់ព្រះអង្គព្រះអង្គបានធ្វើការកែទម្រង់ផ្នែករដ្ឋបាលនិងតុលាការធ្វើឲ្យអំណាចព្រះរាជាចុះខ្សោយធ្វើឲ្យថោកថយកិត្យានុភាពរាជបល្ល័ង្កជាទង្វើបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ឯករាជ្យជាតិ ការឡើងសោយរាជនិងដាក់រាជច្រើនលើកបន្តបន្ទាប់គ្នាលើកបន្ទប់ក្មួយកូនប្រសាបុត្រាបង្កើតឲ្យឡើងសោយរាជរួចដកចេញមកវិញចុះឡើងចុះឡើងបណ្ដាលឲ្យមានការប្រណាំងប្រជែងគ្នាច្រណែននឹងទាគ្នានិងជាហេតុបណ្ដាលឲ្យកើតសង្គ្រាមរវាងគ្នាឯងក្នុងស្រុកនិងបង្កលក្ខណៈឲ្យជន់បរទេសជ្រៀតជ្រែកផ្ទៃក្នុងកិច្ចការខ្មែរឥតឈប់ឈរផងក្នុងការខាងមុខនោះព្រះបាទជ័យជេស្ដាអង្គស៊ូ ស្ដេចឡើងសោយរាជគម្រប់4ដងនេះបានមួយឆ្នាំប៉ុន្តែឯកសារខ្លះថាបាន 4 ឆ្នាំគឺនៅឆ្នាំ 1706 ព្រះអង្គទ្រង់ផ្ទេររាជសម្បត្តិព្រះប្រទានទៅឲ្យព្រះស្រីធម្មរាជារាមាធិបតីជារាជបុត្រាស្ដេចឡើងសោយរាជសម្បត្តិជាគម្រប់2ដងបន្តពីព្រះអង្គតទៅ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះស្រីធម្មរាជរាមាធិបតីរាជលើកទី 2 ព្រះរាជអង្ការព្រះស្រីធម្មរាជរាមាធិបតី ទ្រង់ឡើងសោយរាជជាលើកទី 2 នៃរាជធានីឧដុង្គមានជ័យ ក្នុងឆ្នាំ 1706 បន្តពីព្រះជ័យជេស្ដាអង្គស៊ូជាព្រះបិតា ដែលកាលនោះដាក់រាជហើយទ្រង់គង់នៅជាឧបយុរាជវិញ ក្នុងរាជទី 2 របស់ព្រះអង្គនេះ ព្រះស្រីធម្មរាជរាមាធិបតី ទ្រង់បញ្ជាឲ្យចៅវាយស្រុកខេត្តពីម ឧកញ៉ារាជាសេដ្ឋី គៀគ្រួលាវដែលរស់នៅស្រុកបាទី ឲ្យទៅនៅជ្រោយរៀមកំពង់សោម ប៉ុន្តែពួកលាវទាំងនោះដែលមានព្រះរាជវង្សម្នាក់ឈ្មោះសុគន្ធបុត្របានសំគំនិតផងមិនព្រមទៅតាមបញ្ជាក៏នាំគ្នាក្រោកបះបោឡើងតែទីបំផុតពួកលាវបះបោទាំងនោះច្បាំងចាញ់ចាវាយស្រុកខេត្តពីមដែលជាមេតបរបស់ព្រះរាជា
ហើយត្រូវបែកខ្ចាត់ខ្ចាយជាបីក្រុមគឺមួយក្រុមរត់ទៅរស់នៅព្រៃលើមួយក្រុមទៀតរត់ចុះទៅពឹងយួននិងមួយក្រុមទៀតរត់ទៅពឹងព្រះកែវាអង្អឹមដែលតាំងពីកាលដាក់រាជមកមិនសប្បាយព្រះទ័យដែលឃើញព្រះស្រីធម្មរាជារាមាធិបតីជាប្អូនថ្លៃឡើងសោយរាជជាលើកទី2ហើយមានបំណងចង់វាយដណ្ដើមរាជពីព្រះស្រីធម្មរាជរាមាធិបតីនោះផង មានឯកសារខ្លះបាននិយាយថាឆ្លៀតឱកាសដែលប្រទេសក្នុងរបស់ខ្មែរនៅមានភាពច្របូកច្របល់ចិនឈ្មោះម៉ាគីវដែលបានភៀសខ្លួនមកនៅប្រទេសខ្មែរភាគខាងក្រោមហើយត្រូវបានព្រះរាជាខ្មែរតែងតាំងជាមន្ត្រីឈរត្រួតត្រាតំបន់ឆ្នេរសមុទ្ររបស់ខ្មែរតាំងពីរាជមុននោះបានក្រឡាស់ចិត្តក្បត់ស្ដេចខ្មែរប្រែជាលើកដង្វាយទៅថ្វាយស្ដេចញៀនប្រទេសយួនសុំចុះចូលខាងយួនវិញ ស្របបំណងស្ដេចយួនដែលមានគំនិតទន្ទ្រានលេបទឹកដីខ្មែរផងស្ដេចយួនក៏ឆ្លៀតជំរុញឲ្យប្រជារាស្រ្តយួនចូលមកនៅទាំងបំពេញក្នុងតំបន់ទៀមដែលស្ថិតក្រោមការត្រួតត្រារបស់ចិនឈ្មោះម៉ាគីវនោះជាច្រើនចាប់ពីពេលនោះមកបើតាមឯកសារនោះបញ្ជាក់ថាឆ្នាំ1703នៃគ្រិស្តសករាជដីខ្មែរត្រង់ភូមិភាគពាមនោះបានក្លាយទៅជាចំណុះប្រទេសយួនរួចទៅហើយ ចំណែកខាងព្រះកែវាអង្អឹមជាបងថ្លៃដែលមានបំណងដណ្ដើមរាជពីព្រះស្រីធម្មរាជរាមាធិបតីវិញឆ្លៀតឱកាសដែលមានពួកលាវបះបោរួចមកសុំជ្រោកកោននឹងព្រះអង្គដូច្នេះព្រះអង្គក៏ប្រើកលឧបាយបញ្ចុះបញ្ចូលព្រះវង្សឈ្មោះសុគន្ធបុត្រនោះឲ្យទៅបំបះរាសលាវយួនបានចំនួន 20,000នាក់ចាត់មន្ត្រីជំនិតរបស់ព្រះអង្គឲ្យបញ្ចុះបញ្ចូលរាសព្រៃលើពួកគួយពួកសំរែ បានពលប្រមាណ 10,000នាក់ទៀត នាំទ័ពវាយសង្កត់យកខេត្តត្រើយខាងកើតបានទាំងអស់ពីបំផុតជំរុលទ័ពមកឡោមព័ទ្ធរាជវាំងក្រុងអដុងអស់រយៈកាល 3 ខែឯសម្ដេចព្រះស្រីធម្មរាជរាមាធិបតីជាស្ដេចសោយរាជវិញទ្រង់មិនបានដឹងជាមុនក៏មិនបានរៀបទ័ពបំរុងច្បាំងឡើយហើយត្រូវទ័ពខាងព្រះកែវាអង្អឹមព័ទ្ធជាប់ក្នុងបន្ទាយអដុងមានជ័យអស់រយៈពេល 3 ខែប៉ុន្តែទីបំផុតព្រះអង្គបាននាំព្រះអង្គតោង ជាព្រះរាជបុត្ររបស់ព្រះអង្គយ៉ងនិងព្រះអង្គអឹមដែលជាព្រះរាជបុត្រាអាយុ 8 ឆ្នាំគេចព្រះអង្គរួចពីការឡោមព័ទ្ធហើយភៀសព្រះអង្គទៅសុំជ្រោកកោននឹងព្រះចៅប្រទេសសៀមព្រះកែវាអង្គអឹមក្រោយពីបានទទួលជាជំនះក្នុងចម្បាំងដណ្ដើមរាជដោយបានបញ្ចប់រាជទី 2 របស់ព្រះស្រីធម្មរាជរាមាធិបតីជាប្អូនថ្លៃហើយបណ្ដេញក្សត្រអង្គនេះភៀសព្រះអង្គចេញផុតពីប្រទេសកម្ពុជាទៅគង់នៅប្រទេសសៀមហើយ ព្រះកែវាអង្គអឹមក៏ឡើងសោយរាជបន្តដែលជារាជទី 2របស់ព្រះអង្គដែរសួស្តីលោកអ្នកស្ដាប់ជាទីមេត្រី នៅក្នុងសព្ទានេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី 2របស់ព្រះកែវាអង្អឹមនិងការដាក់នគរកម្ពុជាជាចំណុះប្រទេសសៀមក្រោយពីព្រះស្រីធម្មរាជារាមាធិបតីទ្រង់ភៀសព្រះអង្គចេញទៅបាត់និមន្តសពមុខមន្ត្រីក៏ថ្វាយរាជទៅព្រះកែវាអង្អឹមជាលើកទី 2ព្រះអង្គទ្រង់សោយរាជនៅក្រុងអដុងដោយមានព្រះនាមក្នុងរាជថាព្រះអង្អឹមសម្ដេចព្រះកែវានៅឆ្នាំ 1706 ព្រះចៅប្រទេសសៀមបានប្រើមន្ត្រីសៀមពីរនាក់ឲ្យនាំទ័ពប្រមាណ1500នាក់ដង្ហែព្រះស្រីធម្មរាជរាមាធិបតីព្រះអង្គអឹមជារាជបុត្រានិងព្រះអង្គទងត្រឡប់មកប្រទេសកម្ពុជាសុំចរចាសម្រុះសម្រួលជាមួយសម្ដេចព្រះកែវាអង្អឹមក្នុងកលល្បិចថានឹងចាប់ព្រះកែវាអង្អឹមដែលដណ្ដើមរាជនេះឲ្យបានស្រួលដូចដែលកាលសៀមធ្លាប់បានចាប់ស្ដេចខ្មែរដែលឈ្លោះទាស់តែងគ្នាឯង
ហើយសៀមថ្វាយរាជទៅព្រះធម្មរាជាជាបុត្រអ្នកមនាងស៊ីសង្ងាមជាតិសៀមពិសតវត្សទី15ដូច្នោះដែរប៉ុន្តែកលឧបាយនេះមិនបានសម្រេចដោយព្រះកែវាអង្គអឹមទ្រង់មិនយល់ព្រមតាមការស្នើសុំសម្រុះសម្រួលនោះឡើយនៅឆ្នាំ1715ព្រះស្រីធម្មរាជរាមាធិបតីបានបញ្ជូនព្រះអង្គទងបុត្រព្រះអង្គយ៉ងឲ្យចូលមកបញ្ចុះបញ្ចូលរាជនៅខេត្តពោធិ៍សាត់ ចុះចូលនឹងព្រះអង្គជាច្រើនចំណែកព្រះកែវាអង្គអឹមទ្រង់ដឹងដំណឹងនេះក៏បញ្ជូនទ័ពយួនខ្មែរឲ្យទៅច្បាំងនឹងព្រះអង្គទងនៅខេត្តពោធិ៍សាត់ព្រះអង្គទងត្រូវរបួសក៏ថយទ័ពទៅតាំងនៅរុស្សីសាញក្នុងខេត្តមោងរុស្សីដើម្បីរងចាំទ័ពជំនួយពីប្រទេសសៀមឡើងមកពីគ្រិស្តសករាជ1715ដល់1726មកភៃពី ព្រះចៅសៀមទ្រង់បញ្ជាឲ្យលើកទ័ពប្រមាណជាង10000នាក់ដង្ហែព្រះស្រីធម្មរាជរាមាធិបតីនិងព្រះអង្គទងដែលចែកទ័ពជាទ័ពជើងគោកផងនិងទ័ពជើងទឹកផងឡើងមកវាយប្រទេសខ្មែរទ័ពជើងទឹកដែលចុះត្រង់ពីមត្រូវរបួសបរាជ័យយ៉ាងដំណំប៉ុន្តែទ័ពជើងគោកបានទទួលជោគជ័យវាយសង្កត់យកខេត្តភៀកខាងលិចនិងខាងជើងបានទាំងអស់ហើយជំរុលទ័ពមកដល់ក្រុងឧដុង ដោយបោះបន្ទាយរាយទ័ពជាប់មាត់ស្ទឹងក្រាំងពន្លៃភៀកខាងជើងមិនឆ្ងាយប៉ុន្មានពីព្រះរាជវាំងឧដុង្គមានជ័យឡើយចំណែកព្រះកែវាអង្គអឹមដែលធ្លាប់តែចងសម្ព័ន្ធជាមួយយួនពេលនោះដែលឃើញថាទ័ពសៀមខ្លាំងហើយយល់ថាសៀមមានបំណងដណ្ដើមរាជសម្បត្តិយកទៅថ្វាយព្រះស្រីធម្មរាជរាមាធិបតីវិញនឹងពងយកប្រទេសខ្មែរដាក់ជាចំណុះផងព្រះកែវាក៏ប្តូរព្រះទ័យសុំចរចាជាមួយសៀម ព្រមដាក់ប្រទេសខ្មែរឲ្យជាចំណុះនគរសៀមតែសូមឲ្យសៀមទូករាជសម្បត្តិថ្វាយព្រះអង្គដដែលហើយសូមឲ្យសៀមនាំព្រះស្រីធម្មរាជរាមាធិបតីព្រះអង្គអឹមជារាជបុត្រានិងព្រះអង្គទងត្រឡប់ទៅស្រុកសៀមវិញដោយឃើញថាព្រះកែវាអង្គអឹមព្រមផ្ដល់ផលប្រយោជន៍ដល់ជាតិគេយ៉ាងច្រើនគឺព្រមដាក់នគរខ្មែរជាចំណុះសៀមហើយព្រមលើកសួយសារដំបាមាស ឡើងថ្វាយស្ដេចសៀមក្រុងអយុធ្យារៀងរហូតទៅផងនោះសៀមក៏យល់ព្រមរក្សាព្រះកែវាអង្គអឹមឲ្យស្ថិតលើបល្ល័ង្កប្រទេសខ្មែរដដែលរួចហើយមន្ត្រីនិងទ័ពសៀមក៏នាំយកស្ដេចខ្មែរទាំង3អង្គដកអភ័ព្វគឺព្រះស្រីធម្មរាជរាមាធិបតីព្រះអង្គអឹមជាបុត្រានិងព្រះអង្គទងដែលខំទៅសុំជ្រកកោននឹងសៀមហើយសុំទ័ពសៀមមកជួយវាយនោះនាំត្រឡប់ទៅស្រុកសៀមវិញអស់ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី1របស់ព្រះរាជាអង្ការព្រះសិទ្ធាធិរាជនិងរាជលើកទី3របស់ព្រះកែវាអង្គអឹម រាជលើកទី1 របស់ព្រះរាជាអង្ការព្រះសិទ្ធាធិរាជនៅគ្រិស្តសករាជ 1722 សម្ដេចព្រះកែវាអង្គអឹមដែលព្រមដាក់ប្រទេសខ្មែរជាចំណុះសៀមក៏ទ្រង់បានដាក់រាជហើយបង្វែររាជសម្បត្តិនោះទៅឲ្យព្រះរាជបុត្រព្រះអង្គដែលមានព្រះនាមដើមថាព្រះអង្គជ័យឯកសារខ្លះថាអង្គជីឲ្យឡើងសោយរាជស្នងនៅរាជធានីឧដុង្គ ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះសិទ្ធាធិរាជដែលអ្នកប្រវត្តិទូនិយមហៅថាព្រះសិទ្ធាទី2ស្ដេចទ្រង់លើព្រះស្រីសុជាតាជាព្រះរាជបុត្រីសម្ដេចព្រះជ័យជេស្ដាអង្គស៊ូដែលត្រូវជាព្រះមាតុច្ឆារបស់ព្រះអង្គគឺម្ដាយនីងជាព្រះអគ្គមហេសីនៅដើមរាជរបស់ព្រះសិទ្ធាធិរាជនេះមានការបះបោមួយរបស់ពួកថ្លើង នៅតំបន់ស្រុកនាងផ្អែកដែលបានប្រកាសឡើងខ្លួនជាស្ដេចប៉ុន្តែចលនាបះបោនេះត្រូវបានព្រះរាជាបញ្ជាឲ្យមេទ័ពរបស់ព្រះអង្គនាំពលសេនាទៅវាយបង្ក្រាបបានហើយចោមចាប់ពួកក្បត់ទាំងនោះយកទៅប្រហារជីវិតបង់នៅឆ្នាំ1725
ព្រះរាជាអង្ការព្រះសិទ្ធាធិរាជឬព្រះសត្ថាទី២នេះសោយរាជបានប្រមាណ8ឆ្នាំដល់ឆ្នាំ1៧៩កក៏ទ្រង់បានដាក់រាជដែលជាការបញ្ចប់រាជទី១របស់ព្រះអង្គហើយថ្វាយរាជសម្បត្តិនេះទៅព្រះបិតាព្រះអង្គគឺព្រះកែវវ៉ាអង្គអឹមវិញសម្តេចព្រះកែវវ៉ាក៏ទ្រង់ឡើងសោយរាជសារជាថ្មីជាលើកទី៣បន្តពីបុត្ររបស់ព្រះអង្គ រាជលើកទី៣របស់ព្រះអង្គដែលទ្រង់ឡើងសោយរាជបន្តពីព្រះសត្ថាធិរាជជាព្រះរាជបុត្ររបស់ព្រះអង្គនៅរាជធានីឧដុង្គនេះព្រះអង្គអឹមទ្រង់មានព្រះនាមក្នុងរាជថាសម្តេចស្ដេចព្រះជ័យជិតថាធិរាជរាមាអេសូប៉ុន្តែក្នុងរាជលើកទី៣របស់ព្រះអង្គនេះ ព្រះអង្គពុំបានគង់ក្នុងរាជយូរអង្វែងឡើយព្រះអង្គទ្រង់សោយរាជបានតែ៧ខែប៉ុណ្ណោះគឺនៅឆ្នាំ១៧២៩នៃគ្រិស្តសករាជដល់ដល់នោះព្រះអង្គទ្រង់បង្វែររាជសម្បត្តិនេះទៅឲ្យរាជបុត្រព្រះអង្គគឺព្រះសត្ថាធិរាជឬព្រះសត្ថាទី២វិញម្ដងទៀតបើតាមឯកសារខ្លះបានរៀបរាប់ថាហេតុដែលនាំឲ្យព្រះកែវវ៉ាអង្គអឹមឆាប់ដាក់រាជថ្វាយទៅព្រះរាជបុត្រវិញដូច្នោះព្រោះមានរាជប្រជា នាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី១របស់ព្រះរាជាអង្ការព្រះសត្ថាធិរាជនិងរាជលើកទី៣របស់ព្រះកែវវ៉ាអង្គអឹមនៅសប្ដាក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី២របស់ព្រះរាជាអង្ការព្រះសត្ថាធិរាជសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី៣របស់ព្រះស្រីធម្មរាជានិងព្រះស្រីធម្មរាជាអង្គអឹម រាជលើកទី៣ របស់ព្រះស្រីធម្មរាជាឆ្នាំ 1738 ដល់ឆ្នាំ 1747 ព្រះស្រីធម្មរាជាជាបុត្រព្រះស្រីជេស្តាអង្សូ
ព្រះអង្គទ្រង់ឡើងសោយរាជលើកទី1ពីឆ្នាំ 1706ដល់ឆ្នាំ 1706ប៉ុន្តែដល់ពេលនោះព្រះអង្គទ្រង់ស្ថិតក្នុងវ័យក្មេងពេកព្រះអង្គក៏ទ្រង់ដាក់រាជ្យថ្វាយព្រះបិតាព្រះអង្គវិញដល់ឆ្នាំ 1706ព្រះអង្គក៏ទ្រង់ឡើងសោយរាជម្ដងទៀតជារាជលើកទី2បន្តពីព្រះបិតាព្រះអង្គមករហូតដល់ឆ្នាំ 1708បានក្រោកវាដណ្ដើមរាជព្រះអង្គព្រះអង្គភៀសទៅស្រុកសៀមជាមួយព្រះអង្គទងជាព្រះអនុជនិងព្រះអង្គអឹមរាជបុត្រារបស់ព្រះអង្គដែលទ្រង់បានបដូរឈ្មោះថាជាព្រះស្រីធម្មរាជាដោយព្រះអង្គដែរនោះដល់ឆ្នាំ 1708ក្រោយពីព្រះសត្ថាធិរាជឬសត្ថាទី2បុត្រព្រះកែវាអង្គអឹមជាក្មួយទ្រង់ចាញ់សង្គ្រាមក្សត្រទាំង 4អង្គ គឺព្រះសត្រីស្រីសុជាតាប្អូនព្រះស្រីធម្មរាជាព្រះអង្គសូបុត្រព្រះអង្គតងអង្គស្ងួនក្នុងអង្គច័ន្ទបុត្រព្រះស្រីធម្មរាជាហើយភៀសព្រះអង្គទៅស្រុកយួនវិញនោះព្រះរាជវង្សានុវង្សក៏សុំយាងព្រះអង្គពីស្រុកសៀមមកវិញហើយទ្រង់ឡើងសោយរាជសម្បត្តិជាលើកទី3នៅឆ្នាំ 1708នៅរាជធានីឧដុង្គមានជ័យដោយមាននាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការ ព្រះជាថាធិរាជរាមាធិបតីសិរីសូរិយោពណ៌ធម្មវរតំទ្រង់លើកព្រះជាតិក្សត្រីជាព្រះអគ្គមហេសីទ្រង់តែងតាំងព្រះអង្គទងជាព្រះអនុជជាព្រះមហាឧបយុរាជតែងតាំងបុត្រព្រះអង្គទងព្រះនាមអង្គស៊ូជាមហាឧបរាជឯព្រះអង្គអឹមឬព្រះស្រីធម្មរាជាបុត្រព្រះអង្គមានឯកសារខ្លះបញ្ជាក់ថាទ្រង់តាំងងារជាព្រះកែវាព្រះស្រីធម្មរាជា ទ្រង់សោយរាជជាគម្រប់លើកទី3នេះដោយសុខសន្តិភាពបានប្រមាណជា10ឆ្នាំព្រះអង្គទ្រង់អាចៀបជាទម្ងន់ហើយចូលទីវង្គត់ទៅប៉ុន្តែឯកសារខ្លះបាននិយាយផ្ទុយទៅវិញថានៅក្នុងរាជទី3របស់ព្រះអង្គនេះនៅឆ្នាំ 1739ព្រះអង្គបានបញ្ជាទ័ពឲ្យវាយបណ្ដេញពួកយួនដែលបញ្ជូនគ្នាទាំងស៊ីវិលទាំងទាហានទាំងមន្ត្រី មកទន្ទ្រានវិទ្យុទឹកដីខ្មែរត្រង់ខេត្តពីមរបស់ខ្មែរនោះយ៉ាងស្វិតស្វាញបំផុតក្រោយពីព្រះអង្គសុគតទៅនៅឆ្នាំ 1747នៃគ្រិស្តសករាជព្រះរាជបុត្រាបុត្រីព្រះញាតិវង្សានុវង្សនិមន្តសាបុកមន្ត្រីប្រារព្ធពិធីបុណ្យសន្តិទានតាមរាជប្រវេណីហើយដង្ហែព្រះអតិធិធិឡើងទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រឹងលើកំពូលភ្នំព្រះរាជទ្រព្យឧដុង្គមានជ័យនោះទៅ ព្រះស្រីធម្មរាជាអង្គអឹមក្រោយពីព្រះស្រីធម្មរាជាសោយទីវង្គត់ទៅព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះស្រីធម្មរាជាអង្គអឹមទ្រង់ឡើងសោយរាជស្នងព្រះបិតានៅរាជធានីឧដុង្គមានជ័យនៅឆ្នាំ 1747នៃគ្រិស្តសករាជព្រះស្រីធម្មរាជាអង្គអឹមនេះជាព្រះរាជបុត្រកំសត់ដែលបានភៀសខ្លួនទៅស្រុកសៀមជាមួយព្រះបិតាព្រះអង្គក្នុងឱកាសដែលព្រះកែវាអង្គអឹមវាដណ្ដើមរាជសម្បត្តិនោះ ព្រះស្រីធម្មរាជាអង្គអឹមទ្រង់សោយរាជបានតែប្រមាណមួយឆ្នាំប៉ុណ្ណោះព្រះអង្គត្រូវព្រះអនុជរួមបិតានាមអង្គអឹងឯកសារខ្លះថានាមអង្គហ៊ីងហើយត្រូវព្រះបិតាប្តូរព្រះនាមជាព្រះស្រីសូរិយោពណ៌អង្គហ៊ីងដែលមានមេដាជាជាតិសៀមលូបលុនចង់បានរាជបល្ល័ង្កបានបញ្ចុះបញ្ចូលស្ម័គ្របពួកខ្លួនឲ្យលួបលុកធ្វើគុតព្រះអង្គសុគតក្នុងឆ្នាំដដែលនោះព្រះរាជាគណៈសង្ឃ រាជវង្សានុវង្សនិមន្តសាមុខមន្ត្រីព្រៀមបរហិតក៏នាំគ្នាប្រារព្ធពិធីបុណ្យសន្តិទានបូជាព្រះសពតាមរាជប្រវេណីហើយដង្ហែព្រះអតិធិធិយកទៅតម្កល់ក្នុងចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសពថ្ងៃនេះម្យ៉ាងទៀតដោយព្រះរាជវង្សានុវង្សរាជគណៈសង្ឃព្រៀមបរហិតនិមន្តសាមុខមន្ត្រីមិនពេញចិត្តនឹងព្រះអង្គហ៊ីងដែលមានចិត្តលោភលន់ ហើយប្រព្រឹត្តអំពើអក្រិតនោះទាំងអស់គ្នាមិនព្រមថ្វាយរាជទៅឲ្យព្រះអង្គហ៊ីងទេប៉ុន្តែបានថ្វាយរាជសម្បត្តិនេះទៅថ្វាយព្រះអង្គទងមហាឧបយុរាជជាព្រះបេតុលារបស់ព្រះស្រីធម្មរាជាអង្គអឹមឲ្យឡើងសោយរាជជំនួសវិញ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរ
ក្រោយពីព្រះស្រីធម្មរាជាអង្គអឹមត្រូវព្រះអង្គហ៊ីងជីប្អូនប្រាសម័កបពុលោកលុកធ្វើគុតទៅពួកព្រាហ្មណ៍បរោហិតរាជវង្សានុវង្សនិមឺនសពងបន្ត្រីក៏យាងព្រះអង្គតងជាព្រះបេតុលារបស់ព្រះអង្គឲ្យឡើងសោយរាជស្នងនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមថាសម្តេចព្រះរាមាធិបតីព្រះអង្គតងនៅដើមរាជរបស់ព្រះអង្គក្នុងឆ្នាំ 1737ចៅវាយស្រុកខេត្តបាសាក់ឈ្មោះអុកញ៉ានរិនតុក ដែលឃើញពួកយួនចេះតែរំលោភលើទឹកដីរបស់ខេត្តលោកលោកបានលើកទ័ពទៅវាយកំចាត់ពួកយួនឈ្លានពាននេះយ៉ាងស្វិតស្វាញហើយពួកយួនទាំងនោះបានទៅជ្រកនៅកោះហោងពីមេសរនៅពេលដែលសម្តេចព្រះរាមាធិបតីព្រះអង្គទងសោយរាជបានប្រមាណ២ឆ្នាំឆ្នាំ1736ព្រះចៅយួនអាណាមកុកបានបញ្ជូនទ័ពយួនជាង10,000នាក់ជួយព្រះសត្ថាធិរាជឬសត្ថាទី 2 ដែលបានភៀសខ្លួនទៅនៅស្រុកយួននោះប្រមាណពី10ឆ្នាំមុនឲ្យវិលមកច្បាំងដណ្ដើមរាជវិញជាដំបូងយួនបានវាយកខេត្តជាច្រើនតាមដងទន្លេរួចមកបានមកបោះបន្ទាយយ៉ាងមាំនៅល្វាឯមជ្រួយចង្វានឹងភ្នំពេញរួចបន្តឆ្ពោះទៅរាជធានីឧដុង្គសម្តេចព្រះរាមាធិបតីព្រះអង្គទងជាស្ដេចផែនដីកាលបើឃើញទ័ពខ្មែរទុនដៃចាញ់ទ័ពយួនច្រើនអន្លើព្រះអង្គក៏ទ្រង់នាំព្រះរាជវង្សានុវង្ស ភៀសព្រះអង្គទៅប្រទេសសៀមទៅហើយទ័ពយួនក៏វាយកបានរាជធានីឧដុង្គហើយនាំព្រះសេដ្ឋាធិរាជទៅគង់នៅទីនោះប៉ុន្តែបានតែមួយរយៈខ្លីបំផុតប៉ុណ្ណោះព្រោះទ័ពខ្មែរដែលដឹកនាំដោយអុកញ៉ាក្រឡាហោមអុកនិងអុកញ៉ាសួគីលោកអុកបានវាយកំចាត់ទ័ពយួនឲ្យបរាជ័យយ៉ាងដំណំតាំងពីវាលស្រាបអង្កាមខេត្តកំពង់ឆ្នាំងរៀងមកដោយបានសម្លាប់ទាំងមេទ័ពយួនផង ហើយធ្វើដំណើរយ៉ាងលឿនជំរុលមកវាយក្រុងឧដុង្គព្រះសេដ្ឋាធិរាជទ្រង់ជ្រាបថាទ័ពយួនចាញ់ហើយបាក់ទ័ពរត់ខ្ចាត់ខ្ចាយដូច្នេះក៏ទ្រង់យាងដោះខ្លួនចេញពីឧដុង្គត្រឡប់ទៅស្រុកយួនវិញដោយទូចព្រះទ័យនឹងបរាជ័យដ៏ធ្ងន់ធ្ងរនេះព្រះសេដ្ឋាធិរាជឬសត្ថាទី 2ក៏ធ្លាក់ខ្លួនឈឺហើយទ្រង់សុគត់នៅកណ្ដាលផ្លូវនោះទៅឧកញ៉ាទាំងពីរកាលបើបានជ័យជំនះលើទ័ពយួនហើយក៏ថ្វាយដំណ
ព្រះចៅសៀមសូមអនុញ្ញាតឲ្យព្រះអង្គស្ងួនដែលជាព្រះរាជបុត្រព្រះស្រីធម្មរាជានិងត្រូវជាក្មួយព្រះអង្គទងយាងមកសោយរាជសម្បត្តិនៅប្រទេសកម្ពុជាតទៅព្រះចៅសៀមក៏យល់ព្រមតាមការស្នើសុំ តាមការស្នើសុំរបស់អង្គញាទាំងពីរជាអ្នកឈ្នះសង្គ្រាមព្រះស្រីជ័យជេតអង្គស្ងួនជាព្រះរាជបុត្រព្រះស្រីធម្មរាជាស្ដេចឡើងប្រកាសពីសាយសោរីសម្បត្តិតពីសម្ដេចព្រះរាមាធិបតីព្រះអង្គទងនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជាអង្ការព្រះជ័យជេតរិទ្ធិរាជដោយសារអង្គញាសួរគីលោកអុកជាចៅហ្វាយខេត្តពោធិ៍សាត់ មានគុណបំណាច់ធ្វើសង្គ្រាមឈ្នះព្រះសិទ្ធាធិរាជនឹងទ័ពយួនហើយយាងព្រះអង្គមកឡើងសោយរាជព្រះស្រីជ័យជេតអង្គស្ងួនទ្រង់បានតែងតាំងអង្គញាអុកនេះជាសម្ដេចចៅវាទុលហៈនាយករដ្ឋមន្ត្រីហើយតែងតាំងអង្គហ៊ីងដែលធ្លាប់បានធ្វើគុតបងរបស់ខ្លួនគឺព្រះស្រីធម្មរាជាអង្គអឹមនោះឲ្យឡើងងារជាព្រះមហាឧបរាជ
ប៉ុន្តែដោយមានមន្ត្រីជាច្រើនកើតក្តីច្រណែននឹងអុកញ៉ាអុកដែលធ្លាប់តែធ្វើជាចៅហ្វាយខេតហើយមកទទួលដំណែងដល់ខ្ពង់ខ្ពស់បំផុតនេះមន្ត្រីទាំងនោះក៏ធ្វើកលជាទូលស្ដេចមូលបង្កាច់អុកញ៉ាអុកថាចង់ក្បត់ព្រះរាជាដណ្ដើមយករាជសម្បត្តិព្រះស្រីជ័យជាតិរិទ្ធិរាជអង្គស្ងួនមិនបានគិតពិចារណាឲ្យម៉ត់ចត់ក៏ជឿពាក្យមន្ត្រីទាំងនោះហើយប្រើពួកចាមជ្រាឲ្យលបចូលលុកសម្លាប់សម្ដេចចៅវាលទុលហ
ព្រះរាជាសៀមត្រង់យល់ព្រមហើយចាត់កងទ័ពឲ្យដង្ហែព្រះរាជាសៀមបាត់ទៅប្រហែលរយៈពេល២ឆ្នាំក្រោយមកព្រះស្រីជ័យជាតិអង្គស្ងួនក៏បញ្ជាឲ្យលើកគ្រឿងបណ្ណាការនិងរាជសារទៅថ្វាយស្ដេចសៀមដើម្បីសុំអនុញ្ញាតឲ្យព្រះរាមាធិបតីអង្គទងជាព្រះបេតុលាព្រះអូទេយ៍រាជាអង្គសូបុត្រព្រះបេតុលានិងព្រះញាតិទាំងអស់យាងត្រឡប់មកប្រទេសកម្ពុជាវិញ ព្រះរាជាសៀមទ្រង់យល់ព្រមហើយចាត់កងទ័ពឲ្យដង្ហែព្រះរាមាធិបតីព្រះអង្គទងនិងព្រះញាតិវង្សមកស្រុកខ្មែរវិញនៅឆ្នាំ១៥៦នៃគ្រិស្តសករាជយាងមកដល់ស្រុករាមាចាស់ខេត្តពោធិ៍សាត់ព្រះអង្គទ្រង់គង់នៅទីនោះយ៉ាងយូរចំណែកព្រះអូទេយ៍រាជាអង្គសូក៏ថ្វាយបង្គំព្រះបិតាសុំទៅសាងភ្នួសនៅនគរវត្តជាទីដែលព្រះអង្គប្រឈួនហើយសុគត់នៅទីនោះទៅ ក្រោយពីព្រះអូទេយ៍រាជាអង្គសូឈឺសុគតទៅព្រះរាមាធិបតីព្រះអង្គទងជាព្រះបិតាក៏បានប្រទាននាមដល់ព្រះអង្គតាមជាចៅឲ្យមាននាមថាព្រះអូទេយ៍រាជាដូចបិតាព្រះអង្គដែរនៅក្នុងរាជព្រះស្រីជ័យជាតិអង្គស្ងួននេះមានការបះបោដណ្ដើមរាជមួយយ៉ាងធំដែលដឹកនាំដោយនាម៉ឺនម្នាក់មានងាររិទ្ធឈ្មោះជាព្រះខេតឯកដែលចង់ដណ្ដើមរាជបល្ល័ង្កថ្វាយទៅព្រះអូទេយ៍រាជាអង្គតន ជាចៅព្រះរាមាធិបតីព្រះអង្គទងប៉ុន្តែព្រះអង្គទងមិនសពព្រះរាជហឫទ័យនឹងអំពើនេះទេខេតឯកបានបញ្ជាឲ្យកូនឈ្មោះម៉ឺនព្រំដើរបញ្ចុះបញ្ចូលរាជដោយយកមនុស្សម្នាក់ឈ្មោះសួសធ្វើជាអ្នកសិលខ្លាំងពូកែឈ្មោះសិលសួសហើយយកមនុស្សកំបុតដៃជើងម្នាក់ឲ្យជិះក្រែស្នែកបាំងខ្លោះជាអ្នកមានបុណ្យដាក់ឈ្មោះថាអង្គុលីរាជកែនរាជជាទ័ពមកច្បាំងនឹងទ័ពព្រះស្រីជ័យជាតិអង្គស្ងួន ប៉ុន្តែទីបំផុតដោយមានព្រះរាមាធិបតីព្រះអង្គទងលើកទ័ពជួយព្រះស្រីជ័យជាតិរិទ្ធិរាជជាស្ដេចផែនដីផងខេត្តឯកនិងមឿនព្រំជាកូនព្រមទាំងសិលសួសនិងអង្គលីរាជត្រូវចាប់បានហើយប្រហារជីវិតបងព្រះបាទសម្ដេចព្រះរាជាអង្ការព្រះស្រីជ័យជាតិរិទ្ធិរាជអង្គស្ងួនទ្រង់សោយរាជបានរយៈពេល៧ឆ្នាំដល់ឆ្នាំ១៥៥៥ ទ្រង់អាពាធរោគគ្រុនពឹសហើយសុគតទៅ ព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីព្រាមបរិហិតបានប្រារព្ធពិធីបុណ្យសុនតរាជតាមរាជប្រវេណីហើយដង្ហែព្រះអធិធិបទៅតម្កល់នៅក្នុងចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះទៅបន្ទាប់មកព្រះរាជាគណៈសង្ឃព្រះញាតិវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីសេនាបតីក៏យាងព្រះរាមាធិបតីព្រះអង្គទងដែលជាព្រះបេតុលាឲ្យឡើងសោយរាជបន្តជាលើកទី២ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជលើកទី 2 របស់សម្ដេចព្រះរាមាធិបតីព្រះអង្គទងពីឆ្នាំ 1756 ដល់ឆ្នាំ 1757 ព្រះរាមាធិបតីព្រះអង្គទងដែលជាបុត្រព្រះអង្គយ៉ងបានឡើងសោយរាជ្យជាលើកទី 2 បន្តពីព្រះស្រីជ័យជាតិរិទ្ធិរាជដែលត្រូវជាក្មួយព្រះអង្គនៅរាជធានីឧដុង្គក្នុងឆ្នាំ 1756 ក្នុងរាជ្យលើកទី 2របស់សម្ដេចរាមាធិបតីព្រះអង្គទងនេះមិនខុសពីរាជ្យលើកទី 1 ឡើយគឺពោពេញទៅដោយភាពកលយុគវឹកវរកលាហលជ្រួលច្របល់ឈ្លោះទាស់តែងកាត់សម្លាប់តែព្រះញាតិវង្សឯងផ្ទាល់ យ៉ាងណាមិញព្រះអង្គហ៊ីងត្រូវជាបុត្រសុនេសាព្រះអង្គទងដែលធ្លាប់បានធ្វើគុតព្រះស្រីធម្មរាជាអង្គអឹមជាបងហើយក្នុងរាជព្រះស្រីជ័យជាតិអង្គស្ងួនបានទទួលងារជាមហាឧបរាជនោះ
ក្នុងរាជនេះបានកើតវិវាទជាមួយព្រះអតីរាជាអង្គតនបុត្រអតីរាជាអង្គសូនិងត្រូវជាចៅរបស់ព្រះអង្គតងដែរនោះដោយព្រះអង្គហ៊ីងបានប្រើស្ម័គ្របពួកទៅលបលុកព្រះអតីរាជាអង្គតនទាំងពេលយប់ប៉ុន្តែព្រះអតីអង្គតនបានដឹងមុនក៏ទ្រង់ភៀសព្រះអង្គទៅខេត្តបន្ទាយមាសជាមួយនឹងមើលជំនិតរបស់ព្រះអង្គមួយចំនួនពេលទៅដល់ខេត្តបន្ទាយមាសដោយមានជំនួយពីព្រះសុត្តជីតចិន ជាចៅវាយស្រុកខេត្តពីមបន្ទាយមាសដែលជាបិតាធរបស់ព្រះអង្គផងព្រះអតីរាជាអង្គតនក៏បានបញ្ចុះបញ្ចូលរាជខេត្តភៀកខាងត្បូងមានកំពតត្រាំងបន្ទាយមាសបាទីព្រៃកប្បាសបានជាទ័ពយ៉ាងធំហើយលើកទ័ពទៅច្បាំងគ្នាជាមួយទ័ពព្រះអង្គហ៊ីងដែលមានទីតាំងនៅឧដុង្គទ័ពទាំងពីរបានជួបច្បាំងគ្នានៅដំបូកមានលក្ខពីបំផុតព្រះអង្គហ៊ីងចាញ់ក៏ភៀសព្រះអង្គទៅជ្រោកនៅព្រៃក្តី តែត្រូវចាប់ខ្លួនបានហើយប្រហារជីវិតបងនៅកំពង់ឆ្នាំងឯប្អូនអង្គហ៊ីងឈ្មោះអង្គឌួងដែលបានជួលដៃជាមួយអង្គហ៊ីងប្រឆាំងនឹងព្រះអតីរាជាអង្គតនហើយបានក្លែងជាអ្នកបួសនៅក្នុងវត្តស្បែងនោះក៏ត្រូវចាប់បានរួចផ្សិតហើយយកទៅសម្រេចទោសប្រហារជីវិតផងដែរនៅវត្តប្រក្តាក្រោយមកព្រះអនុជាតិក្សត្រីជាមហេសីព្រះអង្គហ៊ីងដែលត្រូវធ្វើគុតទៅ បាននាំមន្ត្រីជំនិតបញ្ចុះបញ្ចូលរាជបានជាច្រើនក៏ជាទ័ពដើម្បីសងសឹកពងធ្វើគុតព្រះអតីរាជាអង្គតនតែត្រូវព្រះអង្គតនដឹងមុនហើយប្រមូលទ័ពច្បាំងជាមួយបណ្ដាលឲ្យទ័ពព្រះអនុជាតិក្សត្រីបរាជ័យបរុតខ្ចាត់ខ្ចាយអស់ព្រះរាមាធិបតីព្រះអង្គទងជាស្ដេចផែនដីកាលបើជ្រាបថាទ័ពព្រះអនុជាតិក្សត្រីជាបុត្រីព្រះអង្គចាញ់ទ័ពព្រះអតីរាជាអង្គតន ជាចៅរបស់ព្រះអង្គដូច្នោះក៏នាំព្រះអនុជាតិក្សត្រីនិងព្រះញាតិវង្សទាំងអស់ភៀសចេញពីឧដុង្គទៅគង់នៅខេត្តពោធិ៍សាត់ប៉ុន្តែមិនបានយូរប៉ុន្មានគឺបើគិតនៅរាជលើកទី 2 នេះទ្រង់សោយរាជបានប្រមាណ2ឆ្នាំគឺដល់ឆ្នាំ1757ព្រះអង្គទ្រង់ប្រឈួនហើយសុគតនៅខេត្តពោធិ៍សាត់នោះទៅព្រះអតិធិធិត្រូវគេដង្ហែយកមកបញ្ចុះនៅចេតិយទន្ទឹមលើភ្នំរាជទ្រព្យ ចំណែកខាងព្រះអតីរាជាអង្គតនវិញពេលបានទទួលជោគជ័យហើយព្រះអង្គទ្រង់យាងចូលក្នុងរាជវាំងឧដុង្គហើយបញ្ជាឲ្យតាមចាប់ពពួកស្ដេចនិងមន្ត្រីធំធំទាំងអស់ដែលប្រឆាំងនឹងព្រះអង្គក្នុងនោះមានទាំងសម្ដេចព្រះអនុជាតិក្សត្រីផងដែលទ្រង់បញ្ជាឲ្យនាំយកទៅប្រហារជីវិតបងឯព្រះអង្គនុនព្រះរៀមនិងព្រះអង្គជីបុត្រព្រះស្រីជ័យជេតរិទ្ធិរាជអង្គស្ងួនដែលបានភៀសទៅកំពង់ស្វាយ ហើយលើកទ័ពមកច្បាំងនឹងព្រះអតីរាជាអង្គតនដែរនោះត្រូវចាប់បានដាក់ក្នុងទ្រុងនាំយកទៅក្រុងឧដុង្គប៉ុន្តែនៅតាមផ្លូវពេលមកដល់កំពង់ព្រះស្រូវមានមន្ត្រីដែលមានចិត្តភក្តីបានហែកទ្រុងលួចរំដោះព្រះអង្គនុននាំភៀសទៅក្រុងអយុធ្យាប្រទេសសៀមបានឯព្រះអង្គជីត្រូវជម្រះទោសប្រហារជីវិតក្រោយពីសង្គ្រាមរវាងគ្នាឯងជាព្រះញាតិវង្សរួមលោហិតនេះបានស្ងប់រម្ងាប់ទៅ ពួកសេនាបតីមន្ត្រីទូចធំព្រះរាជាគណៈសង្ឃក៏បានយាងព្រះអង្គតនដែលជាអ្នកឈ្នះសង្គ្រាមឲ្យឡើងសោយរាជបន្តពីសម្ដេចព្រះរាមាធិបតីព្រះអង្គតងដែលត្រូវជាព្រះអយ្យកោជីតាជាបន្តទៅ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះអតីរាជាអង្គតនឆ្នាំ 1853ក្រោយពីច្បាំងឈ្នះព្រះញាតិវង្សរបស់ខ្លួនហើយព្រះអង្គតនបុត្រអបរាជអង្គសូកូនព្រះអង្គតងតែមិនបានសោយរាជទេសូមទៅបួសហើយសុគតនៅអង្គរវត្តក៏បានឡើងសោយរាជសម្បត្តិបន្តពីព្រះអង្គតងជាព្រះអយ្យកោនៅរាជវាំងឧដុង្គមានជ័យឆ្នាំខាល 1857ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះនរាយរាជាធិរាជរាមាធិបតី ព្រះស្រីសូរិយាពណ៌បរមសុរិន្ទ្រាមហាចក្រពត្តិរាជនៅដើមរាជព្រះអង្គ
ព្រះអតីរាជាអង្គសាន់នេះទ្រង់ចាត់ឲ្យដង្ហែសពព្រះអាយកោគឺព្រះអង្គទងដែលសុគតនៅខេត្តពូសាត់មកឧត្តុង្គមានជ័យហើយព្រះរាជាប្រទេសឡាវក៏បានចាត់ឲ្យដង្ហែព្រះសពព្រះមហាក្សត្រីដែលជាព្រះមាតារបស់ព្រះអង្គដែលបានទៅគង់ហើយសោយទីវង្គតនៅប្រទេសលាវនោះមកកម្ពុជាវិញដែរ ព្រះអង្គបានប្ររព្ធធ្វើពិធីបុណ្យសន្តិទានខ្សាត់ទាំងទីអង្គតាមរាជប្រវេណីហើយទ្រង់ដង្ហែយកព្រះអធិធិធិបញ្ចុះនៅចែកដីទន្ទឹមលើភ្នំព្រះរាជទ្រព្យដល់ឆ្នាំមុនម៉ែព្រះអង្គសពព្រះទ័យដាក់រាជមួយរយៈហើយទ្រង់ចូលសាងផ្នួសក្នុងដំណាក់ព្រះសុគន្ធាធិបតីព្រះនាមពំអរិយៈពេលបីខែស្ដេចគង់ចាំវស្សានៅព្រះអារាមកោះចិនក្រោយមកទ្រង់តែងតាំងព្រះម៉ែនាងមាលាបុប្ផាវតីជាអគ្គមហេសីស្ដាំ ព្រះនាមជាព្រះភក្ត្រវតីព្រះឯកសត្រីស្ដេចតាំងព្រះអង្គឯកសត្រីរាជបុត្រីព្រះអង្គឌួងដែលសុគតទៅជាមហេសីឆ្វេងព្រះនាមព្រះភក្ត្រវតីព្រះស្រីសុជិតាហើយតែងតាំងព្រះអង្គធំកូនអង្គឌួងជាអតីតសត្រូវរបស់ព្រះអង្គប៉ុន្តែមានព្រះទ័យស្មោះត្រង់នឹងព្រះអង្គជាមហាឧបរាជ នៅឆ្នាំ1727ប្រទេសភូមាបានលើកមកវាយកបានរាជធានីអយុធ្យាប្រទេសសៀមហើយចាប់បានព្រះមហាក្សត្រសៀមយកទៅផងព្រះរាជបុត្រស្ដេចសៀមព្រះនាមជលជាជីសាំងលើកទ័ពតតាំងច្បាំងនឹងភូមាតែចាញ់ភូមាទៀតហើយភៀសមកជ្រកកោននៅក្នុងប្រទេសខ្មែរដែលក្រោយមកព្រះអង្គទ្រង់សុគតនៅក្នុងស្រុកខ្មែរនេះទៅជ្រៀតពេលនោះកូនកាត់ចិនថៃម្នាក់ឈ្មោះពញាតា បានលើកទ័ពដេញពួកភូមាឲ្យចេញផុតពីប្រទេសសៀមបានហើយឡើងសោយរាជព្រះនាមព្រះចៅតាក់ស៊ីនរួចបដូរទីក្រុងពីអយុធ្យាមកបាងកកគឺបាងកកសព្វថ្ងៃដាក់ឈ្មោះថាក្រុងធុនបូរីបើតាមឯកសារមហាបុរសបានរៀបរាប់ថាឆ្នាំ1878ក្រោយពីបានឡើងសោយរាជហើយព្រះចៅតាក់ស៊ីនប្រទេសសៀមក៏ចាត់រាជទូតឲ្យនាំសារមកពង្រឹងចំណងស្ពានមេត្រីភាពរវាងខ្មែរនិងសៀម ប៉ុន្តែត្រូវបានព្រះអតីរាជាអង្គតាន់មហាក្សត្រខ្មែរបដិសេធដោយទ្រង់យល់ថាព្រះចៅតាក់ស៊ីននេះមិនមែនជាអម្បូស្ដេចផែនដីព្រះចៅតាក់ស៊ីនស្ដេចសៀមទ្រង់ព្រះពិរោធណាស់ក៏បញ្ជាឲ្យលើកទ័ពចូលមកលុកលុយប្រទេសខ្មែរប៉ុន្តែជាលើកដំបូងទ័ពសៀមត្រូវបរាជ័យដកថយទៅវិញដល់ឆ្នាំ1871សៀមលើកទ័ពជាទ្រង់ទ្រាយធំមកម្ដងទៀតដោយចែកជាពីរផ្លូវគឺទ័ពជើងគោកមួយម៉ឺនអ្នក ដោយយាងទាំងព្រះអង្គនួនព្រះរៀមបុតព្រះអង្គស្ងួនដែលបានភៀសទៅពឹងសៀមហើយសៀមសន្យាថានឹងវាយដណ្ដើមរាជ្យថ្វាយទៅជាមួយផងនឹងទ័ពជើងទឹក15000នាក់ដឹកនាំបញ្ជាដោយព្រះចៅតាក់ស៊ីនផ្ទាល់ចំណែកខាងព្រះអតីរាជាអង្គតាន់ព្រះរាជាខ្មែរវិញកាលបើជ្រាបថាទ័ពសៀមចូលចិត្តមកដល់ក្រុងឧដុង្គហើយព្រះអង្គក៏ទ្រង់ភៀសព្រះអង្គទៅខាងក្រោមដើម្បីសុំកម្លាំងទ័ពយួនឲ្យមកជួយ ព្រះចៅក្រុងអណាមក៏យល់ព្រមហើយបានបញ្ជូនទ័ពរាប់ម៉ឺននាក់មករួមសន្ធប់ជាមួយទ័ពខ្មែរច្បាំងជាមួយនឹងទ័ពសៀមដែលជួយខាងអង្គនុនព្រះរៀមក្នុងសង្គ្រាមដណ្ដើមអំណាចគ្នារវាងខ្មែរនិងខ្មែរគឺរវាងព្រះអតីរាជាអង្គតាន់និងអង្គនុនព្រះរៀមដែលមកខាងមានយួនជាបង្អែកនិងមកខាងទៀតមានសៀមជាបង្អែកនេះបានធ្វើឲ្យរាជខ្មែររងទុក្ខវេទនា វិនិច្ឆ័យហើយខ្លោចផ្សាររលួសចំនួនចុះថយយ៉ាងលឿនជាទីបំផុតណាស្លាប់ដោយមុខអាវុធណាស្លាប់ដោយគ្រោះទុរ្ភិក្សណាស្លាប់ដោយជំងឺដំកាត់ដ៏កាចសាហាវមានអាសន្នរោគអត់ធំគ្រុនចាញ់លក្ខណៈបើតាមឯកសារភាគច្រើនបានរៀបរាប់ថាប្រទេសខ្មែរសម័យនោះមានសភាពស្ងាត់ជ្រងំនៅតាមភូមិស្រុកខ្លះមានតែមនុស្សចាស់ជរានិងកុមារតូចៗតែប៉ុណ្ណោះ សៀមបានចាប់កែនប្រជារាស្រ្តខ្មែរច្រើនមើលគ្រួសារវាយបង្ខំទៅស្រុកគេដោយប្លន់រឹបអូសយកទាំងសម្បត្តិដែលមានតម្លៃផ្សេងៗផងចំណែកខាងយួនវិញឆ្លៀតឱកាសនេះជំរុលបញ្ជូនគ្នាគេឲ្យមកចូលតាំងទីលំនៅនៅក្នុងដីខ្មែរត្រង់ស្រុកឃ្លាំងព្រះត្រពាំងត្រាវិញហើយរំលោភចូលមកដល់ខេត្តផ្សារដែកសាដិចកោះតែងគូឡាវយ៉ាងនិងខេត្តមាត់ជ្រូកជើដុកកាន់តែច្រើនថែមទៀតផង ព្រះអតីរាជាអង្គតាន់ជាស្ដេចសោយរាជកាលបើឃើញទុកវេទនារបស់រាជដូច្នេះក៏ទ្រង់កាត់ក្តីសង្វេគហើយទ្រង់ព្រមចងស្ពានមេត្រីជាមួយសៀមវិញដើម្បីបញ្ចប់ទុកសោកនេះដោយបានបញ្ជូនព្រះញាតិម្នាក់នាមកៅដួងឲ្យនាំព្រះរាជសារធ្វើការចងស្ពានមេត្រីនេះដំបូងស្ដេចសៀមមិនយល់ព្រមព្រោះមិនជឿហើយចាប់កៅដួងឃុំទុក
ប៉ុន្តែដល់ព្រះអង្គតាន់ព្រមបញ្ជូនបុត្រភរិយាកៅដួងឲ្យទៅស្ដេចសៀមទើបព្រះចៅតាក់សៀមជឿហើយយល់ព្រមទទួលសួយសាររបស់ខ្មែរនិងបញ្ជូនសួយសាររបស់សៀមមកផ្សាយព្រះរាជាខ្មែរវិញម្យ៉ាងទៀតដោយពេលនោះទ័ពភូមិលាវមកវាសៀមម្ដងទៀតផងព្រះចៅតាក់សៀមក៏បញ្ជាឲ្យដកទ័ពសៀមថយទៅប្រទេសសៀមវិញ ទុកតែទីហ៊ានមួយចំនួនឲ្យនៅរក្សាអង្គនុនព្រះរៀមនៅឧដុង្គតែប៉ុណ្ណោះឯព្រះអង្គនុនព្រះរៀមក្រោយពីពួកសៀមជាបង្អែករបស់ខ្លួនដកថយទៅហើយទ្រង់មិនហ៊ានគង់នៅឧដុង្គទេម្យ៉ាងដូចចង់បានរាជសម្បត្តិព្រះអង្គទ្រង់កែងទ័ពសង្កត់យកខេត្តភៀកខាងត្បូងបានយ៉ាងច្រើនចំណែកព្រះអង្គតាន់ស្ដេចផែនដីវិញឆ្នាំ 1774 ព្រះអង្គក៏បញ្ជាឲ្យអង្គយួនវិលត្រឡប់ទៅស្រុកវិញហើយដើម្បីបញ្ចប់សោកនាដកម្មរបស់រាជខ្មែរក្នុងពេលនោះនៅឆ្នាំ 1775 ព្រះអង្គទ្រង់យាងមកគង់នៅរាជធានីឧដុង្គវិញហើយចាត់អស់សេនាបតីនិងរាជាគណៈសង្ឃឲ្យទៅយាងព្រះអង្គនុនព្រះរៀមដែលជាគូបដិបៈមកសោយរាជជំនួសព្រះអង្គដែលទ្រង់ព្រមដាក់រាជហើយទ្រង់យកនីតិជាព្រះឧបយោរាជវិញ សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្ដាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះរាជាធិបតីព្រះអង្គនុនឆ្នាំ 1775 ដល់ឆ្នាំ 1779ដោយសារព្រះអតីរាជាអង្គតន ដាក់រាជថ្វាយព្រះអង្គមកព្រះអង្គនុនព្រះរៀមដែលជាបុត្រាព្រះស្រីជ័យជាតិអង្គស្ងួនទ្រង់បានឡើងសោយរាជនៅរាជធានីឧដុង្គក្នុងឆ្នាំ 1775 ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជាអង្គការព្រះរាជាធិបតីរាជាធិរាជរាជព្រះអង្គប្រទេសកម្ពុជាបានធ្លាក់ពីការត្រួតត្រារបស់យួនចូលទៅនៅក្រោមការត្រួតត្រារបស់សៀមវិញម្ដងនៅដើមរាជព្រះអង្គ នៅឯប្រទេសយួនអាណាមមានការបះបោររបស់ពួកតៃសឺនប្រឆាំងនឹងស្ដេចយួនពេលនោះមន្ត្រីយួនដែលឈរនៅតំបន់ព្រៃនគរបានចាត់បម្រើឲ្យនាំសម្បត្តិមកសុំទ័ពនឹងស្បៀងពីប្រទេសខ្មែរទៅជួយច្បាំងប៉ុន្តែព្រះរាជាធិបតីព្រះអង្គនុនមិនយល់ព្រមជួយតាមសំណើនោះឡើយមេទ័ពយួនខឹងណាស់ក៏ប្រមូលកម្លាំងទ័ពយ៉ាងច្រើននាំឡើងមកវាយបន្ទាយខ្មែរនៅភ្នំពេញតែទីបំផុតទ័ពយួនត្រូវបរាជ័យ ដកថយទៅវិញមួយចំណែកទៀតនៅក្នុងរាជវាំងឧដុង្គមានមន្ត្រីម្នាក់ឈ្មោះអុកញ៉ាវិបុលរាជសູ້មិនសប្បាយចិត្តនឹងព្រះរាជាធិបតីព្រះអង្គនុនជាស្ដេចផែនដីថ្មីក៏រកវិធីញុះញង់បំបែកបំបាក់ផ្ទៃក្នុងឲ្យចលាចលឡើងដោយដំបូងមន្ត្រីនេះបានទូញុះញង់ព្រះមហាឧបរាជធម្មរាជាថាស្ដេចផែនដីបានចោទថាព្រះអង្គធម្មនេះពងក្បត់ដណ្ដើមរាជសម្បត្តិ ប៉ុន្តែមហាឧបរាជអង្គធម្មមិនជឿហើយប្រដៅមន្ត្រីនេះឲ្យស្មោះនឹងស្ដេចផែនដីផងដោយខ្លាចបែកការឬដំណឹងពីគំនិតមិនល្អរបស់ខ្លួនដល់ស្ដេចផែនដីដែលនាំឲ្យមានទោសដល់ជីវិតអុកញ៉ាវិបុលរាជសູ້ក៏បែរជារកល្បិចទូញុះញង់ព្រះអង្គនុនស្ដេចផែនដីម្ដងដោយចោទថាព្រះមហាឧបរាជពងដណ្ដើមរាជដោយបានបបួលខ្លួនឲ្យរួមចូលដៃជាមួយផង ព្រះរាជាមិនបានពិចារណាក៏ទ្រង់ជឿក៏បញ្ជាឲ្យអង្គញាវិបុលរាជសູ້នេះនឹងមន្ត្រីជំនិតរបស់ព្រះអង្គម្នាក់គឺអង្គញាស្រីអគ្គរាជពលប្រើល្បិចបបួលព្រះមហាឧបរាជលេងឈើត្រង់នៅក្នុងឱកាសដែលអ្នកទាំងអស់គ្នានាំគ្នាទៅថែរក្សាព្រះរូបព្រះមហាឧបយោរាជអង្គតន់ក្សត្រដាក់រាជនៅកំពង់លួងដោយប្រើឧបាយបង្កើតជម្លោះហើយយកលេសធ្វើគុតព្រះមហាឧបរាជអង្គធំក្នុងពេលនោះទៅ ចំណែកខាងព្រះមហាឧបយោរាជអង្គតន់ដែលទ្រង់ប្រជួនស្រាប់លុះជ្រាបរឿងនេះទ្រង់ទូមនស់ខ្លាំងណាស់ព្រះរូបកាន់តែធ្ងន់ហើយសុគត់ក្នុងឆ្នាំ 1777 នោះទៅព្រះអតិថិធិរបស់ព្រះអង្គនិងអតិថិធិព្រះមហាឧបយោរាជអង្គធំត្រូវគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យឧដុង្គចំណែកព្រះរាជបុត្រារបស់ព្រះអង្គតន់គឺព្រះអង្គឯង
នឹងបុតបីអង្គទៀតត្រូវបានអង្គញាអធិវង្សាពុកជាព្រះធម៌បិតាចិញ្ចឹមបីបាច់ថែរក្សារៀងរហូតមកព្រឹត្តិការណ៍មួយទៀតគឺនៅក្នុងឆ្នាំ 1787ស្ដេចសៀមក្រុងធុនបូរីបានលើកទ័ពធំជា 2 ផ្លូវទៅចូលលុកលុយប្រទេសឡាវទ័ពមួយចូលត្រង់ពីប្រទេសសៀមទៅឡាវនិងទ័ពមួយទៀតឲ្យចុះមកកាត់តាមប្រទេសខ្មែរដើម្បីសុំព្រះរាជាខ្មែរឲ្យជួយផ្ដល់កម្លាំងទ័ពសាស្ត្រាវុធ នឹងស្បៀងអាហារហើយឡើងតាមទន្លេធំឆ្លងតាមល្បាក់ខោនឡើងទៅចម្ប៉ាសាក់ព្រះបាទរាមាធិបតីព្រះអង្គនុនដែលធ្លាប់យកសៀមជាបង្អែកបានយល់ព្រមតាមសំណើរបស់សៀមសូម្បីតែមានការប្រឆាំងតវ៉ាមិនចុះសម្រុងពីមន្ត្រីមួយចំនួនធំក៏ដោយដើម្បីសងគុណសៀមព្រះអង្គបានបញ្ជាឲ្យកេណរាស្រ្តខ្មែររាប់ម៉ឺននាក់បញ្ចូលក្នុងជួរកងទ័ពសៀមឲ្យសៀមដឹកយកទៅវាយប្រទេសឡាវដែលជាប្រទេសមានប្រពៃណីជាមិត្តដ៏ល្អរបស់ខ្មែ
ព្រះរាជាទ្រង់ខ្ញាល់ណាស់ក៏ចាត់ព្រះឃ្លាំងធិបតីសំធ្វើជាអញ្ញាហ្លួងឲ្យតាមរកចាប់ពួកទាំងនោះមកធ្វើទោសអំពើនេះជំរុញឲ្យរាជមានកំហឹងយ៉ាងខ្លាំង ប៉ុន្តែផ្ទុយទៅវិញចៅវាទុលហៈមោបែរជារួមកម្លាំងនឹងប្អូនគាត់ប្រឆាំងនឹងព្រះរាជាវិញព្រះរាមាធិបតីព្រះអង្គនុនទ្រង់ពិរោធណាស់ក៏បញ្ជាឲ្យចាប់អុកញ៉ាមន្ត្រីស្នេហាសូរដាក់ទោសប្រហារជីវិតបងឯអុកញ៉ាសែនខាងវ៉ាពីងចៅវាយស្រុកខេត្តបាធាយទទួលទោសត្រូវវាយហាសប្រាំពាត់និងអុកញ៉ាដៃជូតែនចៅវាយខេត្តកំពង់ស្វាយជាបងអ្នកទាំងពីរត្រូវទទួលការជេរប្រដៅស្ដីបន្ទោសចំណែកខាងជំទាវឡុងជាម្ដាយពេលប
ព្រះរាមាធិបតីអង្គនុនបានដឹងដំណឹងនេះទ្រង់តក់ស្លុតណាស់គាត់ដកទ័ពថយមកក្រុងអដងវិញប៉ុន្តែមកដល់កំពង់ឆ្នាំងបានជួបប្រទះនឹងទ័ពខ្មែរយួនដែលចៅវាមោបានពឹងឲ្យមកជួយហើយច្បាំងគ្នានៅទីនោះទីបំផុតព្រះរាជាចាញ់ហើយបែកទ័ពរត់ខ្ចាត់ខ្ចាយទៅក្រោយមកព្រះរាជាបានជួបអ្នកសិលខ្លាំងពូកែម្នាក់ឈ្មោះសិលមាសហើយទ្រង់លើកសិលមាសនេះឲ្យធ្វើជាមេទ័ព តែត្រូវច្បាំងចាញ់ចៅវាមោទៀតព្រះអង្គនុនក៏ទ្រង់ភៀសទៅភ្នំកំរែងដែលទីបំផុតព្រះរាជារាមាធិបតីអង្គនុននេះត្រូវចៅវាមោចាប់បានដាក់ទ្រង់យកមកសម្រេចទោសប្រហារជីវិតដោយទម្លាក់បំភ្លេចក្នុងបឹងខ្យងខាងទិសនិរតីស្ពានខ្លាត្រាំខាងលិចកំពង់លួងក្នុងខេត្តពញាឮក្នុងឆ្នាំ 1979 នោះទៅក្រោយពីបានជ័យជម្នះជាស្ថាពរហើយទាំងអស់គ្នាបានមូលមតិស្វែងរីកសម្បត្តិទៅព្រះអង្គឯង ជាព្រះរាជបុត្រព្រះមហាឧបយោរាជអង្គតន់ឲ្យឡើងសោយរាជតាំងពីពេលនោះមក
ក្រោយពីធ្វើគុតព្រះអង្គនុនទី2ដែលមាននានាការខាងសៀមរួចហើយចៅវ៉ាមូដែលមាននានាការខាងយួនបានលើកខ្លួនឯងជាសម្តេចចៅវ៉ាមហារាជហើយបានថ្វាយរាជសម្បត្តិទៅព្រះអង្គឯងព្រះរាជបុត្រព្រះមហាឧបយោរាជអង្គតន់ព្រះជន្មប្រាំមួយវស្សាឲ្យឡើងសោយរាជនៅឧដុង្គក្នុងឆ្នាំ1795ប៉ុន្តែកិច្ចការផែនដីស្ថិតនៅក្នុងកណ្ដាប់ដៃសម្តេចចៅវ៉ាមហារាជមូទាំងអស់ នៅក្នុងរាជរបស់ព្រះអង្គឯងនេះប្រទេសខ្មែរមានកើតការជ្រួលច្របល់យ៉ាងខ្លាំងដោយសារមន្ត្រីបីរូបដែលមានចិត្តលោភលន់ដណ្ដើមបុណ្យស័ក្តិលៀបសក្ការៈគ្នាគឺម៉ូស៊ូនិងបែនដែលមានសៀមនិងយួនជាអ្នកលូកដៃកកូកកាយផងយ៉ាងណាមិញនៅពេលដែលចៅវ៉ាម៉ូដែលធ្លាប់មានការគ្រប់គ្រងពីយួនបានឡើងកាន់អំណាចហើយមន្ត្រីនេះបានដាក់អង្គញាយមរាជបែនជាមន្ត្រីខាងព្រះអង្គនុនទី2ដែលសៀមធ្លាប់គ្រប់គ្រង ឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់អង្គញាតេជូតេនជាប្អូនរបស់ខ្លួននៅខេត្តកំពង់ស្វាយព្រះចៅតាក់ស៊ីនប្រទេសសៀមបានជ្រាបដំណឹងនេះទ្រង់ខ្ញាល់នឹងអង្គញាយមរាជបែនមន្ត្រីរនុកក្នុងរបស់ព្រះអង្គនៅក្នុងប្រទេសកម្ពុជាថាបណ្ដេចបណ្ដោយឲ្យសត្រូវធ្វើគុតព្រះអង្គនុនទី2បានព្រះអង្គក៏ធ្វើរាជសារឲ្យព្រះកៅឌួងដែលសៀមបានខាត់ទុកនៅក្នុងប្រទេសសៀមតាំងពីរាជព្រះអូទេរាជាអង្គតនោះ នាំយកមកជូនសម្តេចចៅវ៉ាមហារាជមោសូមនាំយកអង្គញាយមរាជបែនទៅប្រទេសសៀមសៀមធ្វើទូសបែនដោយវាយមួយរយក្បាត់និងជាស្លឹកត្រចៀកទាំងសងខាងម្យ៉ាងទៀតដោយមិនសពព្រះទ័យនឹងរាជសម្បត្តិបានទៅព្រះអង្គឯងជាបុត្រព្រះអង្គតន់ដែលធ្លាប់ច្បាំងនឹងខ្លួនផងព្រះចៅសៀមតាក់សៀមក៏បង្កើតលេសចោទថាខ្មែរចូលដៃខាងយួនហើយទ្រង់បញ្ជាទ័ពសៀម 27,000 ផ្លូវដឹកនាំដោយពញាចក្រីដួងមហាក្រសត្រសឹកនិងពញាសីសៈព្រមទាំងព្រះអង្គន້ອຍដែលជាបុត្រផ្ទាល់របស់ព្រះចៅតាក់ស៊ីនដែលទើបនឹងសឹកពីបួសហើយនាំទាំងយមរាជបែនមកផងព្រះចៅសៀមទ្រង់ផ្ដែផ្ដាំថាបើវាយឈ្នះខ្មែរហើយឲ្យដាក់ព្រះអង្គន້ອຍបុត្រព្រះអង្គសោយរាជនៅកម្ពុជា ដោយការស្ដេចសៀមធ្លាប់បានធ្វើចំពោះកម្ពុជានៅសម័យអង្គរដូច្នោះដែរចំណែកខាងសម្តេចចៅវ៉ាមហារាជមោលុះដឹងថាសៀមលើកទ័ពមកច្រើនផ្លូវដូច្នោះក៏នាំស្ម័គ្របពួកដកខ្លួនផយចេញពីរាជវាំងឧដុង្គមកបោះបន្ទាយនៅភ្នំពេញហើយចាត់បម្រើឲ្យទៅស្រុកយួន សុំកម្លាំងយួនមកជួយច្បាំងព្រះចៅយ៉ាឡុងប្រទេសយួនក៏បញ្ជូនទ័ពមកជួយតាមការស្នើសុំទ័ពសៀមចូលមកវាយលុកប្រទេសខ្មែរលើកនេះអស់រយៈពេល3ខែប៉ុន្តែក្នុងពេលកំពុងតែច្បាំងទល់នឹងទ័ពខ្មែរដែលមានយួនជាជំនួយនោះស្រាប់តែនៅឯប្រទេសសៀមឯណោះមានវិបត្តិមួយយ៉ាងធំកើតឡើងគឺព្រះចៅតាក់ស៊ីនទ្រង់លបសតិទៅជាវិកលចរិតមេទ័ពសៀមគឺអង្គញាចក្រីដួង ក៏ដកទ័ពពីកម្ពុជាត្រឡប់ទៅប្រទេសសៀមវិញយ៉ាងប្រញាប់នាំទាំងព្រះរាជបុត្រនាមចៅណ້ອຍទៅជាមួយផងឯអង្គញាបែនមន្ត្រីខ្មែរដែលមានសៀមជាបងឯកក៏ត្រឡប់ទៅស្រុកសៀមវិញដែរទីបំផុតព្រះចៅតាក់ស៊ីនព្រះរាជបុត្រនិងព្រះញាតិត្រូវចាប់ឃុំឃាំងហើយត្រូវប្រហារជីវិតទាំងអស់អង្គញាចក្រីដួងមេទ័ពសៀមក៏ប្រកាសខ្លួនជាស្ដេចព្រះនាមសម្ដេចព្រះពុទ្ធយោធ្វាចូឡាលោកពិតមែនតែសង្គ្រាមរវាងខ្មែរនិង
ដើម្បីរួមកម្លាំងជាមួយខ្លួនកំចាត់ចៅវ៉ាម៉ូនិងអុកញ៉ាចក្រីពីងជាប្អូនដើម្បីដណ្ដើមអំណាចស៊ូបានផ្ញើលិខិតបញ្ជូនកៅដួងដែលនៅស្រុកសៀមឲ្យទូលស្ដេចសៀមសុំយកអុកញ៉ាយមរាជបែនវិលត្រឡប់មកស្រុកខ្មែរវិញដើម្បីរួមកម្លាំងជាមួយខ្លួនកំចាត់ចៅវ៉ាម៉ូនិងបពុទាំងអស់ដែលមាននានាការខាងយួនចេញឲ្យអស់ស្របតាមបំណងរបស់ខ្លួនស្ដេចសៀមក៏បានបញ្ជូនអុកញ៉ាបែននេះមកស្រុកខ្មែរវិញតាមការស្នើ
ក៏នាំស្ម័គ្របពុដែលបានត្រៀមខ្លួនបង្កប់ជាស្រេចវាលុកសម្រាប់បពុចាវ៉ាម៉ូដែលផឹកស្រវឹងសបាយភ្លេចខ្លួនស្លាប់ទាំងអស់ចំណែកខាងចាវ៉ាម៉ូពេលអាសន្ននោះបានរត់រួចទៅពួននៅខេត្តបាសាក់តែត្រូវចាប់បានហើយប្រហារជីវិតរួមទាំងជំទាវឡងជាម្ដាយផង ពេលសម្រាប់ចាវាមូបានហើយស៊ូក៏លើកខ្លួនឯងជាធំស្រដីការរាជការនៅក្រុងឧដុង្គមានជ័យក្រោយនោះបន្តិចសម្ដេចចៅពញាស៊ូនេះមានចិត្តរង្គោះនឹងយមរាជបែនដែលជាដៃគូរបស់ខ្លួនទៀតហើយរកវិធីសម្លាប់យមរាជបែនចោលតែបែនដឹងមុនបែននាំស្ម័គ្របពុរបស់ខ្លួនសម្លាប់ចៅពញាស៊ូកូនប្រពន្ធនិងបពុបានទាំងអស់ហើយបែនក៏ប្រកាសខ្លួនជាសម្ដេចចៅវាទុលហៈ សម្រាប់ការផែនដីនៅក្រុងឧដុង្គមានជ័យហើយចាត់បម្រើដប់អ្នកឲ្យនាំព្រះខ័នជ័យរបស់ខ្មែរយកទៅថ្វាយព្រះចៅយតបាស្ដេចសៀមសៀមបានចាត់ទុកប្រទេសកម្ពុជាជាជំនោះរបស់ខ្លួនតាំងពីពេលនោះមកថ្ងៃក្រោយមកបានបញ្ជាទ័ពឲ្យលើកទៅចាប់អង្គាទែនជាប្អូនចាវាម៉ូទៀតប៉ុន្តែត្រូវអង្គាដែលជូទែនដែលមានស្ដេចត្រាញ់ចាវាយខេត្តត្បូងឃ្មុំនិងអាញាលួងដែលជាបពុខាងពញាស៊ូដែលបានសម្លាប់ រួមដៃផងលើកតបច្បាំងហើយធ្វើដំណើររួលតបមកព័ទ្ធក្រុងឧដុង្គចៅវាទុលហៈបែនឃើញហេតុអាសន្នដូចនោះក៏បញ្ជាឲ្យអង្គការក្រឡាហោមពុកជាព្រះធម្មបិតានាំព្រះអង្គឯងនិងព្រះញាតិវង្សភៀសទៅស្រុកសៀមបន្ទាប់មកស្ដេចសៀមទ្រង់ប្រោសចាវាបែនឲ្យឡើងយុះជាពញ្ញាអភ័យទីបេះវិសេសសង្គ្រាមហើយឲ្យនាំទ័ពជាមួយមន្ត្រីសៀមខ្មែរឯទៀតមកច្បាំងកំចាត់ចាវាទែនដែលបានទៅពឹងខាងយួនមកជួយច្បាំងហើយបោះទីតាំងនៅឧដុង្គ
ទ័ពសៀមខ្មែរច្បាំងនឹងទ័ពយួនខ្មែរនៅក្នុងប្រទេសកម្ពុជាជាច្រើនលើកច្រើនសារទីបំផុតចៅវ៉ាបានខាងសៀមបានទទួលជោគជ័យហើយបានចាប់ចៅវ៉ាតែនបញ្ជូនទៅធ្វើឆ្លៃសៀមឲ្យក្រុងទៀបបូរីឆ្នាំ1964ព្រះចៅយតវ៉ាឆ្លៃសៀមបានផ្ញើសារបញ្ជាឲ្យពញាបែនកែនារីខ្មែរមួយម៉ឺននាក់យកទៅជីកព្រះជីកស្រះប្រឡាយនៅក្រុងទៀបបូរី រាជខ្មែរកើតក្តីក្តៅក្រហាយនឹងការជិះជាន់របស់ពញាបានយ៉ាងខ្លាំងក៏ប្តឹងទៅព្រះកែវឌួងចៅវ៉ាតែនក្រឡាហោមពុកមន្ត្រីខ្មែរដែលស្ដេចសៀមថែរក្សានៅក្រុងទៀបនោះឲ្យទូលសុំស្ដេចសៀមអនុញ្ញាតថ្វាយព្រះអង្គឯងបានវិលត្រឡប់មកគ្រប់គ្រងរក្សាក្រុងកម្ពុជាវិញដើម្បីឲ្យរាជនិងពុទ្ធសាសនាបានសុខរៀងទៅស្ដេចសៀមក៏យល់ព្រមតាមសំណើ ឆ្នាំ 1794 ស្ដេចសៀមក៏រៀបចំអភិសេកព្រះអង្គឯងជាស្ដេចផែនដីក្រុងកម្ពុជានៅក្រុងទៀបបូរីប្រទេសសៀមហើយថ្វាយព្រះនាមថាសម្ដេចព្រះនរាយរាមាធិបតីសេរីសុរិយោពណ៌ហើយក្រឡាហោមពុកជាព្រះធម្មបិតាត្រូវតែងតាំងជាសម្ដេចចៅវាទុលហៈជំនួសចៅវាបែនដែលត្រូវតាំងជាស្ដេចក្រាញ់ឈរត្រួតខេត្តបាត់ដំបង មានងារជាចៅពញាអភ័យទី៣ពិសេសសង្គ្រាមនោះព្រះចៅសៀមទ្រង់ថ្វាយព្រះខ័នក្នុងគ្រឿងអេសារ្យយុសទាំងអស់មកវិញរួចបញ្ជាទ័ពខ្មែរសៀមដង្ហែព្រះអង្គឯងវិលត្រឡប់មកកម្ពុជាវិញមកដល់ប្រទេសកម្ពុជាព្រះអង្គត្រូវបានរៀបចំអភិសេកម្ដងទៀតចៅពញាបែនខ្មែរខ្ញុំសៀមដែលសៀមតាំងជាស្ដេចក្រាញ់លើខេត្តបាត់ដំបងនោះមិនព្រមធ្វើការជាជំនោះក្រុងកម្ពុជាទេ លោកសរសេរសម្បត្តិទទួលស្ដេចសៀមឲ្យសុំខេត្តបាត់ដំបងសៀមរៀបឡើងផ្ដាច់ទៅខាងប្រទេសសៀមស្របតាមគំនិតសៀមដែលពងលេបទឹកដីខ្មែរឲ្យសូនផងស្ដេចសៀមក៏ធ្វើសារផ្ញើមកព្រះអង្គឯងដំបងព្រះអង្គឯងមិនព្រមប្រគល់ទឹកដីខេត្តបាត់ដំបងនឹងសៀមរៀបឲ្យសៀមទេតែដល់ស្ដេចសៀមគំរាមច្រើនលើកហើយដាក់ការគៀបសង្កត់ផ្សេងៗផងព្រះអង្គឯងក៏ព្រមប្រគល់ឲ្យប៉ុន្តែបានបញ្ជាក់ថា សុំថ្វាយតែមួយរាជស្ដេចព្រះចៅយតវ៉ាតែប៉ុណ្ណោះគឺដោយសារតែខ្មែរបែកបាក់គ្នាចៅពញាបែនលូបលុនឥតខ្មាស់នេះហើយដែលធ្វើឲ្យទឹកដីខ្មែរគឺខេត្តបាត់ដំបងមហានគរសៀមរាបសំណាត់
ហើយទឹកក្នុងកណ្ដាប់ដៃសៀមនៅឆ្នាំ 1735 ហើយទឹកដីនេះត្រូវនៅក្រោមការត្រួតត្រារបស់សៀមរហូតដល់ឆ្នាំ 1735 ទើបប្រគល់ឲ្យខ្មែរវិញព្រះអង្គឯងទ្រង់ប្រជួនហើយសុគត់នៅក្នុងឆ្នាំ 1735 ក្នុងព្រះជន្ម 23 ព្រះវស្សាព្រះអធិធិរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹម ក្រោយពីពេលទ្រង់ជ្រាបថាព្រះបាទអង្គឯងទ្រង់សោយទីវង្គត់ហើយបន្សល់នៅព្រះរាជបុត្រតូចៗ5ព្រះអង្គគឺ1ព្រះអង្គច័ន្ទ 2ព្រះអង្គភឹម 3ព្រះអង្គស្ងួន 4ព្រះអង្គអឹមនិង 5ព្រះអង្គឌួងនោះព្រះចៅសៀមដែលបានចាត់ទុកប្រទេសខ្មែរជាប្រទេសចំណុះសៀមបានទ្រង់ចាត់ឲ្យធ្វើព្រះសុភ័ក្សអក្សរព្រះរាជសារផ្ដាំមកសម្ដេចចៅវាពកថាត្រូវថ្វាយព្រះអង្គច័ន្ទជាព្រះរាជបុត្រាច្បងឲ្យឡើងគ្រងរាជសម្បត
ចាំនៅកុមារណាស់ សម្ដេចចៅវៀពកបានទទួលព្រះរាជបញ្ជានេះហើយក៏ប្រជុំព្រះរាជវង្សានុវង្សនិងសេនាបតីមន្ត្រីទាំងឡាយយាងព្រះអង្គច័ន្ទព្រះជន្ម 6 ព្រះវស្សាឲ្យស្ដេចឡើងគ្រងរាជសម្បត្តិក្នុងឆ្នាំរោងនេះបើតាមឯកសារមហាបុរសខ្មែរប៉ុន្តែអំណាចផែនដីត្រូវស្ថិតក្នុងកណ្ដាប់ដៃចៅវៀពកជាព្រះធម៌បិតាទាំងអស់នៅក្នុងឱកាសដែលព្រះអង្គឯងទ្រង់សោយទីវង្គតនោះព្រះចៅយតវ៉ាប្រទេសសៀម បានបញ្ជាឲ្យចៅវៀពកដង្ហែព្រះសពពីឧដុង្គមានជ័យដើម្បីយកទៅធ្វើបុណ្យឯក្រុងទេពបុរីប្រទេសសៀមប៉ុន្តែក្បួនដង្ហែយ៉ាងធំដែលធ្វើដំណើរតាមផ្លូវទឹកទន្លេសាបរួចឡើងគោកទើបនឹងដល់អូររំជែកក្នុងខេត្តអរលីពីស្រាប់តែមានរាជបម្រើនាំបញ្ជាមកជាថ្មីថាឲ្យហែព្រះសពត្រឡប់ទៅឧដុង្គវិញចុះព្រោះសៀមជាប់ច្បាំងជាមួយនឹងភូមិទៀតហើយ ក្រោយនោះបន្តិចសម្ដេចចៅវៀពកក៏បានចាត់អង្គញាចក្រីកែបឲ្យនាំសេនាទាហាន 10,000 នាក់ ទៅជួយសៀមវាឈ្នះពួកភូមិរុញច្រានពួកភូមិឲ្យដកទ័ពថយត្រឡប់ទៅស្រុកវិញអស់ទៅក្រោយមកទៀតដោយសារមានសំណូមពរពីស្ដេចយួនទៅស្ដេចសៀមគឺព្រះចៅយតវ៉ាចូឡាលោកដើម្បីសុំកម្លាំងទៅជួយយួននោះស្ដេចសៀមបានចេញបញ្ជាមកដល់ចៅវៀពកថាឲ្យយកចិត្តឈឺឆ្អើរកែនរាជខ្មែរ លើកទៅជួយច្បាំងស្ដេចយួនផងត្បិតយួនតៃសឿនបះបោកំរើកឡើងទៀតហើយតាមបញ្ជាស្ដេចសៀមឆ្នាំ 1800 សម្ដេចចៅវៀពកក៏ឲ្យកែនរាជខ្មែរបញ្ចូលក្នុងកងទ័ពរាប់ម៉ឺននាក់បញ្ជូនទៅជួយច្បាំងស្ដេចយួនអ្នកដែលរឹងរូសមិនព្រមទៅត្រូវប្រហារជីវិតបងអំពើនេះធ្វើឲ្យរាជខ្មែរកើតក្តីក្តៅក្រហាយយ៉ាងខ្លាំងពេលនោះទ័ពខ្មែរទៅជួយច្បាំងយួនអស់ច្រើនឆ្នាំ ទីបំផុតស្ដេចយួនច្បាំងឈ្នះពួកតៃសឺនចាប់តៃសឺនបានប្រហារជីវិតហើយព្រះអង្គឡើងសោយរាជនៅក្រុងវេមានព្រះនាមថាស្ដេចយ៉ាឡុងក្រោយពីបានទទួលជ័យជំនះហើយក៏ឲ្យកងទ័ពខ្មែរត្រឡប់មកប្រទេសកម្ពុជាវិញដោយបានផ្ដល់មកឲ្យខ្មែរវិញ នៅកំភ្លើងធំត្រាមកកពីដើមដែលពួកយួនបានយកទៅក្នុងចម្បាំងជាមួយសម្ដេចព្រះរាមាធិបតីព្រះអង្គនុនពីពេលមុននោះឯកសារខ្លះថាជាមួយព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមឆ្នាំ 1659 នៅចុងឆ្នាំ 1805
ដែលមានព្រះជន្មបាន15ព្រះវស្សាទៅគាល់ព្រះចៅយតវាស្ដេចសៀមនៅឯក្រុងទេពបុរីពេលធ្វើដំណើរទៅដល់ប្រទេសសៀមនោះសម្ដេចចៅវាពុកដែលមានអាយុ63ឆ្នាំហើយដែលបានថែរក្សារាជបល្ល័ង្គប្រទេសកម្ពុជាអស់ 10ឆ្នាំនិងបានបីបាច់ចិញ្ចឹមព្រះរាជបុត្រព្រះអង្គឯងទាំង4អង្គដែលនៅសល់ព្រោះបុត្រ 1អង្គនាមអង្គភឹមបានសុគតទៅហើយបានធ្លាក់ខ្លួនឈឺជាទម្ងន់ ហើយលោកក៏ទទួលអនិច្ចកម្មនៅក្រុងទេពបុរីប្រទេសសៀមក្នុងឆ្នាំនោះទៅព្រះចៅសៀមក្រោយពីធ្វើបុណ្យសពសម្ដេចចៅវាពុកហើយក៏ទ្រង់រៀបចំអភិសេកព្រះអង្គច័ន្ទជាក្សត្រសោយរាជនៅនគរកម្ពុជាតទៅ ក្រោយពីពេលដែលសម្ដេចចៅវាពុកទទួលអនិច្ចកម្មទៅនៅក្រុងទេពប្រទេសសៀមនោះព្រះចៅយតវាជូឡាលោកស្ដេចសៀមបានទ្រង់រៀបចំពិធីរាជាភិសេកព្រះអង្គច័ន្ទបុត្រច្បងរបស់ព្រះអង្គឯងក្នុងព្រះជន្ម16ព្រះវស្សាឲ្យឡើងសោយរាជនគរខ្មែរនៅក្រុងទេពបុរីប្រទេសសៀមដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចស្ដេចព្រះរាជាអង្ការព្រះអតីរាជាធិរាជរាមាធិបតីព្រះស្រីសុរិយោពណ៌ បរមសរិន្ទ្រាមហាចក្រពត្តិរាជប្រវត្តិវិទូខ្លះនិយមហៅថាព្រះអង្គច័ន្ទទី2ចំណែកខាងស្ដេចយ៉ាឡុងប្រទេសយួនវិញកើតក្តីច្រណែននឹងប្រទេសសៀមក៏បញ្ជូនមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គឲ្យនាំត្រាមាសបួនជ្រុងទម្ងន់7ណែនប្រាក់និងរាសយួនចំនួន500នាក់ជាចំណងព្រះហោះមកថ្វាយសម្ដេចព្រះអតីរាជាអង្គច័ន្ទស្ដេចខ្មែរ ដែលឯកសារខ្លះបានបញ្ជាក់ថាមកបង្ខំឲ្យព្រះអង្គដាក់នគរខ្មែរជាចំណុះយួនផងចាប់តាំងពីពេលនោះមកប្រទេសខ្មែរត្រូវស្ថិតក្រោមការត្រួតត្រាឬជាចំណុះរបស់សៀមផងនិងយួនផងឆ្នាំ 1809ព្រះពុទ្ធយតវាជូឡាលោកស្ដេចសៀមទ្រង់សោយទីវង្គតពេលនោះព្រះអង្គច័ន្ទមិនយាងទៅចូលរួមក្នុងពិធីបុណ្យផ្ទាល់ព្រះអង្គទេទ្រង់ចាត់ព្រះអនុជពីព្រះអង្គគឺព្រះអង្គស្ងួននិងព្រះអង្គអឹមជាឧបរាជ ព្រមទាំងមន្ត្រីខ្លះឲ្យចូលរួមជំនួសឱកាសនោះព្រះចៅសៀមថ្មីនាមព្រះពុទ្ធលើកឡាយភាឡៃបានតែងតាំងព្រះអង្គស្ងួនជាឧបយោរាជនិងព្រះអង្គអឹមជាឧបរាជដោយគ្មានបានពិភាក្សាអ្វីនឹងព្រះអង្គច័ន្ទឡើយបន្ទាប់មកទើបស្ដេចសៀមទ្រង់បានធ្វើព្រះរាជសារមួយច្បាប់ផ្ញើតាមព្រះអង្គស្ងួនឲ្យយកមកថ្វាយព្រះអតីរាជាអង្គច័ន្ទបង្គាប់ថាឲ្យកែនរាជខ្មែរទៅជួយរក្សាក្រុងទេព បំរុងការសង្គ្រាមនឹងប្រទេសភូមាចំណែកព្រះអង្គច័ន្ទទី2ព្រះរាជាខ្មែរដោយមិនពេញព្រះទ័យព្រះអង្គទ្រង់គង់នៅស្ងៀមធ្វើប្រងើយចំណែកខាងព្រះអង្គស្ងួនអុកញ៉ាក្រឡាហោមឿងអុកញ៉ាចក្រីប៉ែនពេលនោះបានចេញបង្គាប់ទៅឲ្យចៅហ្វាយខេត្តពោធិ៍សាត់កែនរាជខ្មែរយកទៅការពារក្រុងទេពប្រទេសសៀមព្រះអង្គច័ន្ទទ្រង់ខ្ញាល់ណាស់ទ្រង់ចាប់អុកញ៉ាទាំងពីរគឺក្រឡាហោមឿងនិងចក្រីប៉ែន ដែលបញ្ជាឲ្យការនរិះខ្មែរឲ្យសៀមប្រហារជីវិតបងព្រះអនុជអង្គស្ងួនជាមហាឧបយោរាជដែលសៀមបានលើកឡើងឃើញដូច្នោះទ្រង់រង្គៀសព្រះទ័យណាស់ក៏នាំពួកបរិពារភៀសទាំងយប់ទៅគង់នៅខេត្តពោធិ៍សាត់ព្រះបាទសម្ដេចព្រះអង្គច័ន្ទទី2ទ្រង់ចាត់នាម៉ឺននិងនិមន្តព្រះសង្ឃឲ្យទៅទូលលួងលោមច្រើនលើកច្រើនគ្រាតែព្រះអង្គស្ងួនមិនព្រមយាងត្រឡប់មកវិញសោះហើយមិនត្រឹមតែប៉ុណ្ណោះឡើយព្រះអង្គបានចាប់ឃាត់យកម
ខាងព្រះអង្គចាន់ស្ដេចផែនដីដោយទ្រង់ខ្លាចមានសង្គ្រាមកើតឡើងព្រះអង្គទ្រង់សុំទ័ពយួនមកបង្ការហើយឲ្យបោះទីតាំងនៅត្រង់កោះចិនមុខកំពង់ហ្លួងផ្លូវឡើងទៅឧដុង្គនោះគឺចាប់ពីពេលនោះមកហើយដែលចម្បាំងវាយប្រហារគ្នាចេះតែកើតឡើងជាញឹកញយរវាងទ័ពខ្មែរសៀមខាងនាម៉ឺនក្បត់និងព្រះអនុជអង្គស្ងួនទល់នឹងទ័ពខ្មែរយួនខាងព្រះអង្គចាន់ស្ដេចផែនដីឆ្នាំ 1803
ហើយនាំព្រះអង្គស្ងួនអង្គអឹមនិងព្រះអង្គឌួងនាំត្រឡប់ទៅស្រុកសៀមវិញទុកតែមន្ត្រីម្នាក់ឈ្មោះខាលួងឲ្យស្ដាប់ការនៅក្រុងឧដុង្គឯព្រះអង្គស្ងួនក្រោយពីយាងត្រឡប់ទៅដល់ស្រុកសៀមលើកនេះបានទី 3 ខែក៏ទ្រង់សុគតទៅឆ្នាំ 1813 ស្ដេចយួនបញ្ជាឲ្យទ័ពយួនប្រមាណ20,000នាក់ដងហែព្រះអង្គចាន់ទី 2មកគង់នៅឧដុង្គវិញឯខាលួងខាងសៀមក៏ដកត្រឡប់ទៅប្រទេសសៀមវិញឆ្នាំ 1813 ស្ដេចយួនទ្រង់ចាត់ឲ្យសង់បន្ទាយនៅមាត់ជ្រូកហើយកែនៅរាជខ្មែរនិងយួនឲ្យជីកព្រែកទីគឺព្រែកវិញទេមានប្រវែង 53 គីឡូម៉ែត្រតភ្ជាប់ពីមាត់ជ្រូកទៅសមុទ្រពីមនិងព្រែកមួយទៀតឈ្មោះវិញអានដែលមានបណ្ដោយប្រវែង 14 គីឡូម៉ែត្រតភ្ជាប់ទន្លេធំទៅទន្លេបាសាក់ហើយកាត់ផ្ដាច់យកដីខ្មែរទាំងប៉ុន្មាននៅខាងត្បូងព្រែកនោះឆ្នាំ 1829 ឯកសារខ្លះថាឆ្នាំ 1832 ដោយសារមានវិបត្តិទាស់តែងរវាងមន្ត្រីនិងមន្ត្រីដូចគ្នាអុកញ៉ាសួរគីលូកាឯកសារខ្លះថាឈ្មោះកោះចាវៃខេតពោធិ៍សាត់បានគៀគ្រួសារខ្មែរជាច្រើនទៅស្រុកសៀមរួចពឹងសៀមឲ្យលើកទ័ពតាមផ្លូវទឹកផងផ្លូវគោកផងមកវាយប្រទេសខ្មែរព្រះអូទេរីជាអង្ចាន់ស្ដេចផែនដីទ្រង់ភៀសទៅស្រុកក្រោមទៅគង់នៅខេត្តលង្ហោឯបញ្ញាប្រឌិន្ទតេជោមេទ័ពសៀម បាននាំព្រះអង្គអឹមមហាឧបរាជនិងព្រះអង្គឌួងឲ្យមកគង់នៅភ្នំពេញឯខ្លួនជំរុលទៅវាយបន្ទាយលង្ហោទៀតតែទ័ពសៀមត្រូវទទួលបរាជ័យខូចខាតយ៉ាងដំណំហើយដកទ័ពត្រឡប់ទៅសៀមវិញឯព្រះអង្គអឹមនិងព្រះអង្គឌួងក៏ភៀសព្រះអង្គទៅបាត់ដំបងវិញដែរឆ្នាំ 1834 ស្ដេចយួនព្រះនាមមិញម៉ាងបានចាត់ទ័ពឲ្យដង្ហែព្រះអូទេរីជាអង្ចាន់ត្រឡប់មកភ្នំពេញ រួចទៅរៀបចំកសាងវាំងថ្មីគង់នៅកោះស្លាកែតកសាងវាំងថ្មីមិនទាន់រួចស្រួលបួលផងព្រះអង្គក៏ទ្រង់ប្រឈួនរាកមួលជាទម្ងន់ហើយសុគតនៅលើទីណាងនាវានៅកោះស្លាកែតក្នុងឆ្នាំនោះទៅ ព្រះបាទឧទ័យរាជាអង្គច័ន្ទសោយទីវង្គតទៅដោយបន្សល់ទុកព្រះរាជបុត្រី 4 ព្រះអង្គតែប៉ុណ្ណោះគឺម្ចាស់ក្សត្រីអង្គប៉ែនម្ចាស់ក្សត្រីអង្គមីម្ចាស់ក្សត្រីអង្គពៅនិងម្ចាស់ក្សត្រីអង្គស្ងួនយោងតាមព្រះរាជឋានានុក្រមម្ចាស់ក្សត្រីអង្គប៉ែនដែលជាបុត្រីបងគេបងអស់ត្រូវបានឡើងគ្រងរាជក៏ប៉ុន្តែដោយពួកមន្ត្រីយួនមានការសង្ស័យចំពោះម្ចាស់ក្សត្រីអង្គប៉ែនដែលធ្លាប់ភៀសព្រះកាយទៅប្រទេសសៀម ថាចូលដៃជាមួយសៀមពួករាជការយួនក៏សម្រេចប្រគល់រាជសម្បត្តិទៅឲ្យម្ចាស់ក្សត្រីអង្គមីបុត្រីបន្ទាប់ដែលមានព្រះជន្ម 20 វស្សាឲ្យឡើងគ្រងរាជជំនួសវិញនៅកោះស្លាកែតដែលមានព្រះនាមក្នុងរាជជាភាសាយួនថាបាកុងជួរដែលមានន័យថាព្រះអង្គម្ចាស់ក្សត្រី
យួនបានហៅជនជាតិខ្មែរថាជាពួកមនុស្សព្រៃដែលយួនចាត់ទុកថាគ្មានការចេះដឹងអ្វីទាំងអស់លោកសាស្ត្រាចារ្យប្រវត្តិសាស្ត្រខ្មែរដាវីតឆេនឡឺបានរៀបរាប់ថាពិធីរាជាភិសេកម្ចាស់ក្សត្រីអង្គមីមិនបានធ្វើឡើងតាមប្រពៃណីទំនៀមទម្លាប់នៃព្រះបរមរាជវាំងខ្មែរទេនៅក្នុងពិធីរាជាភិសេកនោះម្ចាស់ក្សត្រីអង្គមីនិងព្រះញាតិវង្សព្រះអង្គដទៃទៀត បានត្រូវគេឲ្យទ្រង់ឈរបែរព្រះភ័ក្ត្រទៅទិសខាងជើងស្ដាប់ការអាននរាជសាររបស់ព្រះចៅក្រុងវេតែងតាំងឲ្យព្រះនាងឡើងគ្រងរាជតែប៉ុណ្ណោះឯកសារម្ចាស់ក្សត្រីម៉ាលីកាសរសេរថាក្រោយពីចាត់ចែងប្រគល់រាជសម្បត្តិរួចហើយយួនក៏ចាប់ម្ចាស់ក្សត្រីអង្ប៉ែនច្រកបាវយកទៅទម្លាក់ក្នុងទឹកសមុទ្រមេថូនៃប្រទេសវៀតណាមខ្សែព្រះជន្ទើគឺនៅក្នុងរាជម្ចាស់ក្សត្រីអង្ម៉ៃនេះហើយ ដែលយួនបានចាប់ផ្ដើមព្យាយាមប្រែក្លាយប្រទេសខ្មែរឲ្យទៅជាយួនឬធ្វើយួននោះពាណិជ្ជកម្មមកលើប្រទេសខ្មែរជាលើកដំបូងពួករាជការយួនបានដូរឈ្មោះប្រទេសកម្ពុជាឲ្យទៅជាតិនតីដែលមានន័យថាដែនដីភាគខាងលិចរាជធានីភ្នំពេញក៏ត្រូវយួនដូរឈ្មោះឲ្យទៅជានាំយ៉ាងនាដំណាក់កាលនោះដែរដំបូងព្រះចៅមិញម៉ាងបានតែងតាំងឧត្តមសេនីយ៍ម្នាក់ឈ្មោះត្រឿងមិញយ៉ាងឲ្យមកត្រួតត្រានៅស្រុកខ្មែរ រួចហើយព្រះចៅក្រុងវេក៏បញ្ជូនជំនាញការជំនួយអ្នកបន្ថែមទៀតដើម្បីឲ្យមកធ្វើការកែទម្រង់រចនាសម្ព័ន្ធគ្រប់គ្រងរដ្ឋបាលនិងកិច្ចការព្រះរាជវាំងប្រទេសកម្ពុជាបន្ទាប់មកជំនាញការវៀតណាមបានចុះមកត្រួតត្រានៅគ្រប់លំដាប់ថ្នាក់ទាំងអស់ម្យ៉ាងទៀតដើម្បីសម្រេចផែនការយួននៅពាណិជ្ជកម្មនេះពួកយួនក៏បានព្យាយាមធ្វើការផ្លាស់ប្ដូរវប្បធម៌ប្រពៃណី នឹងការកាន់ព្រះពុទ្ធសាសនាបែបខ្មែរនិយមឲ្យទៅជាយួនដែរស្ត្រីខ្មែរនាសម័យនោះត្រូវយួនបង្ខំឲ្យស្លៀកខោជំនួសសំពត់និងឲ្យដូរម៉ូតសក់ខ្លីផ្កាថ្កូវដែលជាប្រពៃណីសល់ពីសម័យអង្គរមកនោះដោយឲ្យទុកសក់វែងដូចស្ត្រីវៀតណាមទៅវិញដើមពោធិ៍និងព្រះពុទ្ធរូបត្រូវពួកនេះវាយបំផ្លាញចោលព្រះសង្ឃខ្មែរបានត្រូវបង្ខំឲ្យគ្រងស្បង់ជីពរមានពណ៌ឈាមជ្រូក ហើយពេលសុទ្ធធរត្រូវឲ្យមានវាយត្រដោកផងព្រះចៅក្រុងវេមិញម៉ាងក៏បានដាក់បញ្ជាឲ្យអ្នករាជការខ្មែររៀនភាសាយួនដើម្បីប្រើប្រាស់ជាភាសាផ្លូវការទៀតផងលោកបណ្ឌិតសាស្ត្រាចារ្យដេវីតឆេនឡឺបានធ្វើការកត់សម្គាល់ថាការអនុវត្តរបស់យួននៅពេលនោះមានទម្រង់ប្រហាក់ប្រហែលនឹងអ្វីដែលវៀតណាមបានធ្វើនៅពេលដែលវៀតណាមចូលមកគ្រប់គ្រងប្រទេសកម្ពុជាសារជាថ្មី នេះកំឡុងទស្សវត្សឆ្នាំ1960ដូច្នោះដែរការធ្វើយួននៅពាណិជ្ជកម្មមកលើខ្មែររបស់យួននេះមិនបានសម្រេចតាមផែនការទេត្បិតខ្មែរមិនព្រមលះបង់ទំនៀមទម្លាប់របស់ខ្លួនហើយសុខចិត្តធ្វើអ្វីតាមយួនបង្ខំឡើយទីបំផុតព្រះចៅមិញម៉ាងបានទទួលស្គាល់ចរិតមិនព្រមលះបង់នៅអ្វីដែលជាខ្មែររបស់ខ្មែរនេះនៅក្នុងព្រះរាជសារមួយទៅកាន់ត្រឿងមិញយ៉ាងព្រះអង្គបានសរសេរថា ប្រពៃណីទំនៀមទម្លាប់របស់ពួកមនុស្សព្រៃនេះខុសប្លែកពីប្រពៃណីរបស់យើងឆ្ងាយណាស់បើទោះជាយើងដណ្ដើមយកដីខ្មែរបានទាំងអស់ក៏ដោយក៏យើងមិនអាចប្រកាសថាអាចផ្លាស់ប្ដូរទំនៀមទម្លាប់និងប្រពៃណីរបស់ពួកនេះបានដែរនៅខែធ្នូឆ្នាំ 1839ព្រះអង្គអឹមដែលត្រូវជាអនុជព្រះអង្គច័ន្ទដោយត្រូវយួនបោកបញ្ឆោតថាឲ្យវិលមកទទួលរាជសម្បត្តិក៏បាននាំកែនរាជប្រជារាប់ពាន់អ្នកពីខេត្តបាត់ដំបង ដែលកាលនោះនៅក្រោមការត្រួតត្រារបស់សៀមនោះហើយមកចោះចូលជាមួយនឹងយួនពេលបានមកដល់រាជធានីភ្នំពេញភ្លាមត្រឿងមិញយ៉ាងក៏ចាប់ខ្លួនព្រះអង្គអឹមបញ្ជូនទៅក្រុងវេមួយរំពេចព្រះអង្គអឹមក៏បាត់ខ្លួនតាំងពីពេលនោះទៅនៅខែកញ្ញាឆ្នាំ 1840ព្រះចៅមិញម៉ាងដោយទ្រង់ខ្ញាល់នឹងគូលបំណងធ្វើយួននៅពាណិជ្ជកម្មលើស្រុកខ្មែរមិនបានសម្រេចក៏ដកដំណែងម្ចាស់ក្សត្រីអង្គមីពីស្ដេចក្រុងរាជ ឲ្យមកនៅត្រឹមតែជាមន្ត្រីរាជការសាមញ្ញដើរធ្វើជំរឿនសិទ្ធិតេប្រជារាស្ត្រតែប៉ុណ្ណោះក្រោយពីទម្លាក់ម្ចាស់ក្សត្រីអង្គមីពីរាជបល្ល័ងនិងដកព្រះអនុជរបស់ព្រះនាងពីព្រះអង្គទៀតគឺម្ចាស់ក្សត្រីអង្គពៅនិងម្ចាស់ក្សត្រីអង្គស្ងួនពីដំណែងនានានៅក្នុងព្រះរាជវាំងបានហើយយួនក៏ចាប់ម្ចាស់ក្សត្រីអង្គមីនិងព្រះអនុជទាំងពីរព្រះអង្គឃុំឃាំងរួចបញ្ជូនទៅព្រៃនគរ ដោយយកលេសចោតប្រកាន់ថាបានបន្លំបញ្ជីជំរឿនសិទ្ធិតេប្រជារាស្ត្រនិងបានលះបំបាំងមនុស្សប្រមាណ15,000នាក់ឲ្យរួចខ្លួនពីកាតព្វកិច្ចយោធានិងពីការកេណ្ឌឲ្យទៅធ្វើជាគូលីកំណែន
ឯកសារខ្លះបានសរសេរថាយួនប្រគល់រាជសម្បត្តិថ្វាយម្ចាស់ស្ត្រីអង្គមេវិញនៅគ្រិស្តសករាជ1831ដើម្បីជាការលួងចិត្តប្រជារាស្រ្តខ្មែរដែលកំពុងងើបបះបោរហើយងាកទៅរកបង្អែកសៀមប្រឆាំងនឹងខ្លួនប៉ុន្តែប្រវត្តិវិទូភាគច្រើនបញ្ចប់ការក្រុងរាជរបស់ម្ចាស់ស្ត្រីអង្គមេក្រោយពេលដែលយួនចាប់បញ្ជូនទៅក្រុងវេនៅគ្រិស្តសករាជ1831 ក្រោយពេលដែលយួនបានចាប់ឃុំឃាំងម្ចាស់ស្ត្រីអង្គមេព្រះអនុជព្រះនាងពីរអង្គនិងមន្ត្រីមួយចំនួនទៀតរួចបញ្ជូនទៅក្រុងវេបាត់ទៅប្រទេសកម្ពុជាត្រូវស្ថិតក្រោមការត្រួតត្រារបស់យួនទាំងស្រុងឧត្តមសេនីយ៍ត្រឿងមិញយ៉ាងនិងជំនាញការយួនដទៃទៀតដែលព្រះចៅមិញម៉ាងបញ្ជូនមកឲ្យកាន់ការនៅប្រទេសកម្ពុជាតាំងពីរាជម្ចាស់ស្ត្រីអង្គមេមកនោះក៏នៅបន្តកាន់កាប់ប្រទេសកម្ពុជាផ្ដាច់មុខតែឯង នៅក្នុងរយៈកាលដែលយួនដាក់នាមត្រួតត្រាលើប្រទេសកម្ពុជាផ្ដាច់មុខតែឯងប្រជារាស្រ្តខ្មែរនៅគ្រប់ទិសទីរាប់ចាប់តាំងពីចាវៃខេត្តចាវៃស្រុកភ្នាក់ងាររាជការព្រះសង្ឃរួមជាមួយនឹងប្រជារាស្រ្តបាននាំគ្នាក្រោកឡើងប្រឆាំងនឹងយួនយ៉ាងខ្លាំងក្លាការងើបតស៊ូយ៉ាងខ្លាំងក្លានោះគឺមកពីប្រជារាស្រ្តខ្មែរមើលឃើញគម្រោងការរំលាយជាតិខ្មែរតាមរយៈផែនការយួននុពលនីយកម្មមកលើប្រទេសកម្ពុជា មានការបំបត្តិចោលរាជវង្សខ្មែរការលុបបំបត្តិចោលព្រះពុទ្ធសាសនាបែបខ្មែរនិយមការបិទមិនអោយប្រើភាសាខ្មែរដោយបង្ខំអោយប្រើភាសាយួនជំនួសវិញនិងការផ្លាស់ប្ដូរវប្បធម៌និងប្រពៃណីខ្មែរជាដើមការបះបោរងើបតស៊ូនេះមានសន្ទុះកាន់តែខ្លាំងឡើងថែមទៀតនៅពេលដែលយួនចាប់ផ្ដើមបន្តឹងការយកពុនដាតាំងពីផលដំណាំប្រចាំគ្រួសារឡើងទៅមានការយកពុនលើផ្លែឈើនិងបន្លែបង្ការជាដើម ទន្ទឹមគ្នានឹងការងើបប្រឆាំងនឹងយួនដោយចំពោះនេះពួកមន្ត្រីរាជការនិងរាជប្រជាបានជំនុំពិភាក្សាហើយមូលមតិគ្នាចាត់អុកញ៉ាវិបុលរាជឡុងនិងអុកញ៉ាសួរគីលោកមកឲ្យទៅទូលព្រះចៅសៀមនាងខ្លាវសូមយាងព្រះអង្គឌួងវិលមកគ្រប់គ្រងក្រុងកម្ពុជាព្រះចៅសៀមក៏យល់ព្រមតាមសំណូមពរហើយចាត់ពញាបណ្ឌិតតៃជូលើកទ័ពនាំព្រះអង្គឌួងចូលមកស្រុកខ្មែរវិញ ព្រះរាជវត្តមាននៅស្រុកខ្មែររបស់ព្រះអង្គឌួងបានធ្វើឲ្យអ្នកតស៊ូខ្មែរមានការកក់ក្តៅក្នុងចិត្តពេលយាងមកដល់ប្រទេសខ្មែរវិញព្រះអង្គឌួងបានដឹកនាំកងទ័ពខ្មែរប្រឆាំងនឹងយួនយ៉ាងស្វិតស្វាញឯកសារខ្លះសរសេរថាមានពេលខ្លះកងទ័ពខ្មែរដែលដឹកនាំដោយព្រះអង្គឌួងបានទាំងជួយយកអាសាកងទ័ពសៀមដែលដឹកនាំដោយមេទ័ពសៀមពញាបណ្ឌិតតៃជូផងនៅឆ្នាំ 1831 ព្រះចៅយួនមិញម៉ាងសោយទីវង្គតព្រះរាជបុត្រព្រះអង្គនាមធៀវត្រីឡើងគ្រងរាជបន្តក្នុងពេលដែលអធិពលត្រួតត្រារបស់យួននៅក្នុងស្រុកខ្មែរកំពុងតែថយចុះហើយកងទ័ពយួនកំពុងតែទទួលបរាជ័យជាបន្តបន្ទាប់នៅដើមរជ្ជកាលស្ដេចធៀវត្រីឆ្នាំ 1831នេះនាម៉ឺនយួនម្នាក់ឈ្មោះតាខ្វាងគូបានធ្វើសំណើទៅព្រះចៅធៀវត្រីឲ្យបោះបង់ការត្រួតត្រាលើប្រទេសខ្មែរ ហើយឲ្យដកថយទៅទុបចាំនៅមាត់ជ្រូកព្រះចៅធៀវត្រីក៏ជឿតាមហើយបញ្ជាឲ្យឧត្តមសេនីយ៍ត្រឿងមិញយ៉ាងដកទ័ពចេញពីស្រុកខ្មែរឯកសារលោកត្រឹងនេះបានបញ្ជាក់ថាឧត្តមសេនីយ៍ត្រឿងមិញយ៉ាងដោយឈឺចិត្តចំពោះភាពបរាជ័យរបស់ខ្លួននៅស្រុកខ្មែរក៏ធ្លាក់ខ្លួនឈឺហើយស្លាប់នៅមាត់ជ្រូកទៅក៏ប៉ុន្តែបណ្ឌិតដេវីតឆេនឡឺសរសេរថាត្រឿងមិញយ៉ាងត្រូវព្រះចៅយួនប្រហារជីវិតទៅវិញទេ ដោយចោទប្រកាន់ថាឧត្តមសេនីយ៍រូបនេះធ្វើឲ្យជាតិយួនអាម៉ាស់មុខដោយសារតែអនុវត្តផែនការយួននុពលនីយកម្មនៅស្រុកខ្មែរមិនបានសម្រេចថ្វីត្បិតតែកងទ័ពយួនដកថយទៅទូកនៅមាត់ជ្រូកក៏ដោយក៏យួនមិនទាន់បញ្ឈប់ការត្រួតត្រានៅប្រទេសកម្ពុជាទាំងស្រុងទេសង្គ្រាមនៅក្នុងប្រទេសកម្ពុជាប្រឆាំងនឹងយួនដែលដឹកនាំដោយព្រះអង្គឌួងនិងមេទ័ពសៀមពញាបណ្ឌិតតេជោក៏នៅតែបន្តអូសបន្លាយអស់រយៈពេល5ឆ្នាំ ពីបំផុតពេលដែលដឹងថាមិនអាចយកជ័យជំនះលើទ័ពព្រះអង្គឌួងនិងពញាបណ្ឌិតតេជោបានព្រះចៅធៀវត្រីក៏សុំបើកកិច្ចចរចាផ្អាកការបាញ់គ្នាបន្ទាប់មក
ពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្ដីអំពីសន្តិភាពមួយបានធ្វើឡើងនៅក្នុងឆ្នាំ1835សង្គ្រាមបានបញ្ចប់ជាផ្លូវការក្រោយការចុះកិច្ចព្រមព្រៀងនោះមែនក៏ប៉ុន្តែយួនមិនផ្ដល់ឱកាសឲ្យព្រះអង្គឌួងឡើងគ្រងរាជតាមការចង់បានរបស់ប្រជារាស្ត្រខ្មែរនិងបំណងរបស់សៀនទេព្រោះធ្វើដូចនេះនឹងអាចឲ្យយួនទទួលភាពអាម៉ាស់ផ្ទួនផ្ទួនគ្នាពេកចំណែកព្រះអង្គឌួង ក៏មិនអាចឡើងគ្រងរាជដោយគ្មានការព្រមព្រៀងពីយួនបានដែរត្បិតព្រះអង្គត្រូវការពីយួននៅគ្រឿងកកុតភ័ណ្ឌដែលជាគ្រឿងសម្គាល់ព្រះរាជាដែលយួនបានលួចយកទៅស្រុកយួនពីពេលមុននោះដើម្បីស្ដារមុខមាត់របស់ខ្លួនខ្លះក្រោយទីចាញ់សង្គ្រាមនៅស្រុកខ្មែរដែលមានសៀមជួយនោះនៅខែមីនាឆ្នាំ1836យួនបានធ្វើលេសជាអញ្ជើញប្រតិភូខ្មែរមួយក្រុមឲ្យទៅក្រុងវេហើយឆ្លៀតឱកាសនោះ បានប្រកាសថាប្រទេសខ្មែរបានឯករាជ្យហើយក្រោមការជួយជ្រោមជ្រែងរបស់យួនបន្ទាប់មកទៀតនៅខែមិថុនាឆ្នាំ1837ព្រះចៅយួនក៏ព្រមប្រគល់គ្រឿងកកុធភ័ណ្ឌឲ្យមកខ្មែរវិញហើយព្រះអង្គឌួងក៏បានឡើងគ្រងរាជ្យជាផ្លូវការតាមច្បាប់នាពេលនោះទៅ ក្រោយពីបានដឹកនាំចលនាប្រឆាំងនឹងយួនអស់រយៈកាល 7 ឆ្នាំកន្លងមកនិងបន្ទាប់ពីបានទទួលគ្រឿងបញ្ចកកកុធភ័ណ្ឌដែលជាគ្រឿងសម្គាល់ព្រះរាជាពីយួនមកវិញបានហើយព្រះអង្គឌួងក៏បានឡើងគ្រងរាជក្នុងព្រះជន្ម 52 ព្រះវស្សានៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាហរិរាមាអសរាធិបតីព្រះអង្គឌួងប្របាទអង្គឌួងឡើងគ្រងរាជនៅពេលដែលប្រទេសខ្មែរចុះដំដាបខ្លាំងណាស់ទៅហើយ ទឹកសង្គ្រាមអស់បន្លាយតាំងពីសម័យក្រោយអង្គរមករួមនឹងអន្តរាគមដើម្បីកេងយកប្រយោជន៍របស់ប្រទេសជាតិខាងគឺសៀមនិងយួនបានបំផ្លាញធនធានមនុស្សធម្មជាតិនិងវប្បធម៌ខ្មែរស្ទើរខ្ទេចខ្សូនសៀមនិងយួនដែលធ្លាប់បានត្រួតត្រាប្រទេសកម្ពុជាម្ដងម្នាក់នោះពេលនេះបានរួមដៃគ្នាត្រួតត្រាខ្មែរនិងពុះទឹកដីខ្មែរចែកគ្នាសៀមដណ្ដើមយកទឹកដីខ្មែរភាគខាងជើងនិងខាងលិចមានខេត្តស្ទឹងត្រែង បាត់ដំបងសៀមរាបកោះកុងមលូព្រៃទន្លេរពើបច្ចុប្បន្នខេត្តកំពង់ធំនិងព្រះវិហារចំណែកពួកយួនវិញដណ្ដើមយកនឹងកាន់កាប់ដែនដីភាគខាងក្រោមទាំងស្រុងឯកសារលោកត្រងងារបានរៀបរាប់ថាប្របាទអង្គឌួងមានការទុយបតីណាស់ចំពោះការបាត់បង់ទឹកដីខ្មែរដ៏ច្រើននេះប៉ុន្តែព្រះអង្គក៏ទ្រង់ពំហ៊ានធ្វើការតវ៉ាអ្វីជាមួយសៀមនិងយួនដែរត្បិតប្រទេសខ្មែរកំពុងធ្លាក់ចុះដណ្ដើមខ្លាំងណាស់ ព្រះបាទអង្គឌួងមានស្នាប្រហោះច្រើនណាស់ក្នុងការស្ដារនិងកសាងប្រទេសជាតិក្រោយដំណាក់កាលសង្គ្រាមក្នុងព្រះរាជកិច្ចកសាងប្រទេសជាតិឡើងវិញនេះព្រះបាទអង្គឌួងបានយកព្រះទ័យទុកដាក់លើការកែទម្រង់ស្ថាប័ននយោបាយក្នុងប្រទេសដែលជាកត្តាចម្បងមួយជំរុញឲ្យប្រទេសជាតិឆាប់បានរីកចម្រើនឡើងវិញព្រះអង្គបានសាងសង់និងបានជួសជុលហេដ្ឋារចនាសម្ព័ន្ធឡើងវិញ ទៅកំពង់ផែសមុទ្រនៅកម្ពុជាដែលជាកំពង់ផែថ្មីត្បិតកំពង់ផែខ្មែរចាស់នៅព្រៃនគរត្រូវយួនដណ្ដើមយកបាត់ទៅហើយព្រះអង្គក៏បានសាងផ្លូវមួយទៀតពីរាជធានីឧដុង្គទៅកំពង់ហ្លួងដែលជាកំពង់ផែទឹកសាបមួយទៀតរបស់ខ្មែរនាសម័យនោះព្រះអង្គបានចេញបញ្ជាឲ្យបន្ថយការយកពន្ធដារនិងកុំឲ្យមានការដំឡើងនិងបង្កើតពន្ធថ្មី ដោយទម្លាប់ដែលពួកយួនបានធ្វើនៅពេលដែលយួនកាន់កាប់ទឹកដីខ្មែរពីពេលមុននោះដើម្បីសម្រួលក្នុងទំនាក់ទំនងពាណិជ្ជកម្មព្រះបាទអង្គឌួងបានទ្រង់ចាត់ឲ្យបោះប្រាក់កាក់ម្ខាងមានរូបប្រាសាទអង្គរវត្តម្ខាងមានរូបសត្វហង្សសម្រាប់ដាក់ឲ្យប្រើប្រាស់ក្នុងព្រះរាជាណាចក្រនិងទ្រង់បានតែកទៀងឈ្មួញចិនឥណ្ឌាឲ្យចូលមកធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសខ្មែរទៀតផងព្រះបាទអង្គឌួងក៏ជាព្រះកវីនិពន្
ដែលមានប្រជាជនរស់នៅក្នុងប្រទេសនិងធ្វើឲ្យប្រទេសជាតិមានសន្តិភាពឡើងវិញ
ក្នុងឆ្នាំ1850ដោយបានបដិសាស្ត្រាចារ្យ ประกอบด้วยบนบารมีปัญญาฉลิ่วไวนึงเตียบกุศลพระมหากษัตริย์องค์นี้บานเวียบำใบประจามิตรระบอบพระองค์ออยบะบอบคลอบคลายพระองค์ตรงบานปลายคลายประเทศอย่างใบและคลอบตายประยุทธ์เขียเอาเตยจิมิตรหนึ่งเขียลางเวงแต่ตัวเชียงนี้ก็ได้ประบาดองดวงมันมีการตกประตีจมวยเสียมหนึ่งยวนเตียบได้ในฉน้ำไม่ปอนประใบร้อยห้าสิบบุญพระองค์ก็สำเร็จประตีท้า ត្រូវតែស្វែងរកកិច្ចការពារពីមហាអំណាចអឺរ៉ុបណាមួយព្រះអង្គបានបញ្ជូនបេសកជនខ្មែរម្នាក់ដែលកាន់សាសនាកាតូលិកឲ្យទៅសង្ហបុរីដើម្បីយកបរិជ្ជសាររបស់ព្រះអង្គទៅថ្វាយព្រះចៅណាប៉ូឡេអុងទី3តាមរយៈកុងស៊ុលបារាំងប្រចាំនៅទីនោះបន្ទាប់មកព្រះចៅណាប៉ូឡេអុងក៏បានបញ្ជូនគណៈបេសកកម្មការទូតមួយនាំយកពង្រៀងសន្ធិសញ្ញាមួយមកថ្វាយព្រះចៅក្រុងកម្ពុជាវិញ ក៏ប៉ុន្តែសៀមបានដឹងពីគម្រោងការនេះមុនក៏បានបញ្ជាគណៈបេសកកម្មនោះមិនឲ្យចូលមករាជធានីឧដុង្គមានជ័យដើម្បីថ្វាយសេចក្តីពង្រៀងសិទ្ធិសញ្ញានោះដល់ព្រះបាទអង្គឌួងបានឡើយនៅឆ្នាំ1818បារាំងចូលធ្វើអន្តរាគមន៍នៅស្រុកយួនដោយបានយកលេសថាទៅជួយជនជាតិរបស់ខ្លួនដែលបានទៅផ្សព្វផ្សាយសាសនាកាតូលិកនៅប្រទេសនេះហើយត្រូវបានទៅចៅយួនធូឌឹកបានធ្វើទុកបុកម្នេញ ឆ្លៀតឱកាសនេះព្រះបាទអង្គឌួងក៏បានតាក់ទងបារាំងសាជាថ្មីក្នុងពេលដំណើរគ្នានោះពួកចាមនៅស្រុកត្បូងឃ្មុំបានងើបបះបោក្រោមការដឹកនាំរបស់មេដឹកនាំ3នាក់គឺទួនហឹមទួនស៊ីនិងទួនអិតក៏ប៉ុន្តែត្រូវព្រះអង្គឌួងលើកទ័ពទៅបង្ក្រាបហើយសម្លាប់មេដឹកនាំបានពីរនាក់នៅសល់ម្នាក់ក៏រត់ទៅចូលជាមួយយួននៅឯមាត់ជ្រូកបាត់ទៅព្រះបាទអង្គឌួងមានបុត្រា3ព្រះអង្គដែលមានមេដាទី គឺទី1ព្រះអង្គវតីដែលបានឡើងគ្រងរាជបន្ទាប់ពីព្រះបាទអង្គឌួងនិងមានព្រះនាមក្នុងរាជថាព្រះស៊ីសុវត្ថិដែលបានឡើងគ្រងរាជបន្ទាប់ពីព្រះបាទនរោត្តមនិងមានព្រះនាមក្នុងរាជថាព្រះស៊ីសុវត្ថិនិងទី3គឺព្រះអង្គវៃវុត្ថាឬស៊ីវុត្ថាព្រះបាទអង្គឌួងសោយទីបង្គត់នៅឆ្នាំ1853ក្រោយពីបានគ្រងរាជប្រកបដោយសុខសន្តិភាពអស់រយៈពេល12ឆ្នាំកន្លងមក ព្រះបាទនរោត្តមជាបុត្រាបងគេបង្អស់របស់ព្រះបាទអង្គឌួងព្រះអង្គមានព្រះនាមដើមថាអង្គវតីឬអង្គច្រឡឹងព្រះបាទនរោត្តមមិនសូវបានរស់នៅជិតដិតជាមួយនឹងព្រះបាទអង្គឌួងជាព្រះបិតាទេត្បិតព្រះអង្គត្រូវព្រះចៅសៀមយកទៅចិញ្ចឹមនិងឲ្យស្នាក់នៅរៀនសូត្រតាំងពីវ័យកុមារម្ល៉េះនៅក្រុងបាងកកប្រទេសថៃមុននឹងអនុញ្ញាតឲ្យវិលត្រឡប់មកឡើងសោយរាជនៅនគរកម្ពុជាវិញ ការបង្ខាំងព្រះរាជបុត្រាព្រះរាជបុត្រីនៃព្រះមហាក្សត្រខ្មែរទុកក្នុងព្រះរាជវាំងថៃនេះត្រូវគេសន្និដ្ឋានថាជីវិធីមួយរបស់ថៃក្នុងការគៀបសង្កត់ព្រះមហាក្សត្រខ្មែរឲ្យដើរតាមគន្លងរបស់ថៃព្រះបាទនរោត្តមទ្រង់បានឡើងគ្រងរាជនៅឆ្នាំ1853នៅឯរាជវាំងឧដុង្គមានជ័យបន្ទាប់ពីព្រះបាទអង្គឌួងព្រះបិតារបស់ព្រះអង្គសោយទីវង្គតទៅដោយមានព្រះនាមក្នុងរាជថា ព្រះនរោត្តមព្រំបរិរៈប៉ុន្តែទោះបីជាព្រះបាទនរោត្តមបានឡើងគ្រងរាជតាំងពីឆ្នាំ1856មកម្លេះក៏ដោយក៏ពិធីរាជាភិសេកព្រះអង្គឲ្យឡើងសោយរាជពេញច្បាប់មិនបានធ្វើឡើងនៅគ្រានោះទេគឺត្រូវអស់បន្លាយរហូតដល់ឆ្នាំ1864ពេលដែលប្រទេសកម្ពុជាត្រូវបានដាក់ឲ្យនៅក្រោមអាណាព្យាបាលបារាំងរួចទៅហើយមូលហេតុដែលបណ្ដាលឲ្យពិធីរាជាភិសេកព្រះបាទនរោត្តម ត្រូវទុកអូសបន្លាយអស់រយៈពេល5ឆ្នាំដូច្នេះក៏ព្រោះតែពេលនោះមានវិបត្តិផ្ទៃក្នុងកើតឡើងគឺសង្គ្រាមដណ្ដើមរាជពីសំណាក់ព្រះអង្គម្ចាស់ស៊ីវុត្ថា
ជាព្រះអនុជរបស់ព្រះអង្គផងនឹងគឺដោយសារតែប្រទេសថៃនិងបារាំងមិនចុះសម្រុងគ្នាក្នុងការរៀបចំពិធីរាជាភិសេកនោះផង សៀម ដែលជាអ្នកកាន់ក្តាប់មកុដរាជនិងគ្រឿងបញ្ចកកកុដធភ័ណ្ឌដែលជាគ្រឿងតំណាងឲ្យអង្គព្រះមហាក្សត្រនៃប្រទេសកម្ពុជា ដោយនឹងមានបំណងចង់រក្សាទុកអធិពលរបស់ខ្លួនលើប្រទេសកម្ពុជាចង់ចាត់ចែងពិធីរាជាភិសេកនេះដោយគ្មានការចូលរួមពីតំណាងនៃប្រទេសបារាំងចំណែកខាងបារាំងដែលមានផែនការយកប្រទេសកម្ពុជាជាប្រទេសអាណានិគមរបស់ខ្លួនដែរក៏ខំរកលេះរំខានសៀមមិនឲ្យមានឱកាសបំពាក់មកុដរាជថ្វាយព្រះបាទនរោត្តមបានដែរឯកសារខ្លះបានបង្ហាញហេតុផលមួយទៀតថាគឺដោយសារព្រះបាទនរោត្តម ទ្រង់បងអង្គទុកឲ្យបារាំងឆ្លោះគ្នាជាមួយនឹងសៀមសិនផងនឹងម្យ៉ាងទៀតព្រះអង្គមានព្រះទ័យចង់ពន្យាពេលឡើងសោយរាជជាផ្លូវការនេះដើម្បីទុកពេលវេលានោះរំដោះប្រទេសកម្ពុជាចេញពីកណ្ដាប់ដៃវៀតណាមដោយសន្សំសន្សំហើយងាកទៅរកតែបងឯកពីប្រទេសថៃនិងពីបារាំងវិញម្ដងរហូតដល់ថ្ងៃទី 3 ខែកក្កដាឆ្នាំ1864 ព្រះបាទនរោត្តមឲ្យឡើងជាព្រះមហាក្សត្រខ្សោយរាជពេញច្បាប់ព្រះបាទនរោត្តមគឺជាព្រះមហាក្សត្រខ្មែរចុងក្រោយបង្អស់ដែលត្រូវសុំការអនុញ្ញាតឡើងគ្រងរាជនៅនគរកម្ពុជារបស់ខ្លួនពីរាជវាំងថៃហើយក៏ជាព្រះមហាក្សត្រខ្មែរទី 1ដែរដែលទ្រង់ទទួលការបំពាក់មកុដរាជពីដៃជនជាតិបារាំងនៅដើមរជ្ជកាលរបស់ព្រះបាទនរោត្តម ប្រជាពលរដ្ឋខ្មែរនៅដែនដីកម្ពុជាក្រោមបានបន្តងើបតស៊ូប្រឆាំងនឹងការត្រួតត្រារបស់វៀតណាមជាថ្មីម្ដងទៀតនៅឆ្នាំ1879វៀតណាមបានរៀបចំគម្រោងការថ្មីដោយបានទាក់ទាញពួកចាមដែលបានងើបបះបោរនៅខេត្តកំពង់ចាមតាំងពីរាជព្រះបាទអង្គឌួងតែត្រូវព្រះអង្គវាយបង្ក្រាបបាននោះឲ្យទៅជួលដៃខាងខ្លួននៅឯមាត់ជ្រូកដើម្បីរួមគ្នាគៀបសង្កត់ប្រជាពលរដ្ឋខ្មែរនៅតំបន់កម្ពុជាក្រោម ពេលនោះប្រជាប្រដ្ឋខ្មែរមួយក្រុមបានងើបឡើងប្រយុទ្ធនឹងវៀតណាមក្រោមការដឹកនាំរបស់សេនាសួរនៅស្រុកមហាទុកនិងចុងបាឡាំងក្នុងខេត្តឃ្លាំងលោកសេនាសួរនិងបពួកតស៊ូប្រកបដោយជោគជ័យបាន 3 ឆ្នាំតែទីបំផុតលោកត្រូវចាញ់កលពួកចាមដែលចោះចូលខាងវៀតណាមដោយត្រូវពួកចាមបំពួលថ្នាំទទួលមរណភាពទៅក្រៅពីនេះនៅមានការងើបតស៊ូរបស់ប្រជាប្រដ្ឋខ្មែរមួយក្រុមទៀត នៅលំពូយាដែលដឹកនាំដោយបងប្អូនពីរនាក់ឈ្មោះសេនាទានិងសេនាមូនតែត្រូវទទួលបរាជ័យដោយលោកសេនាទាត្រូវពួកចាមបាញ់សម្លាប់នៅឯដែនដីភាគកណ្ដាលប្រទេសឯណេះវិញក៏មានចលនាបះបោរដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវុត្ថាដែលជាបុត្រាពៅរបស់ព្រះអង្គឌួងនិងត្រូវជាព្រះអនុជរបស់ព្រះបាទនរោត្តមព្រះអង្គម្ចាស់ស៊ីវុត្ថាមានការចរណែននិងការឡើងគ្រងរាជ្យរបស់ព្រះបាទនរោត្តម ហើយតែងតែចិញ្ចឹមចិត្តចង់វាយដណ្ដើមរាជព្រះអង្គក៏បានទៅរួមដៃជាមួយនឹងស្នងសួរនិងមនោកែវហើយទៅបំបះបំបោរប្រជារាស្រ្តនៅខេត្តបាភ្នំមិនឲ្យស្ដាប់បង្គាប់ចៅហ្វាយខេត្តជាបន្តបន្ទាប់ទាំងប្រជារាស្រ្តទាំងពួកចៅហ្វាយខេត្តនៅតំបន់ខាងកើតសឹងចុះចូលជាមួយស្ម័គ្របពួកព្រះអង្គម្ចាស់ស៊ីវុត្ថាទាំងអស់នៅខែមិថុនាឆ្នាំ1866ពួកបះបោរវាយយកក្រុងភ្នំពេញបាន ព្រះបាទនរោត្តមត្រូវភៀសទៅខេត្តបាត់ដំបងសិនរួចបន្តដំណើរទៅដល់ក្រុងបាងកកព្រះបាទនរោត្តមយាងត្រឡប់មកពីទីក្រុងបាងកកវិញនៅខែមីនាឆ្នាំ1868ក្រោយពេលដែលពួកបះបោរត្រូវបានបង្ក្រាបហើយតមកព្រះអង្គម្ចាស់ស៊ីវត្ថាត្រូវភៀសទៅនៅស្រុកថៃវិញម្ដង ស្ថានភាពនយោបាយនៅក្នុងរជ្ជកាលព្រះបាទនរោត្តមមានភាពច្រមុកច្របល់ដោយសារប្រទេសថៃនិងបារាំងបានប្រើឧបាយកលគៀបសង្កត់ព្រះមហាក្សត្រខ្មែរឲ្យនៅស្ថិតក្នុងរង្វង់អធិពលរបស់ខ្លួនថៃបានប្រើប្រាស់ព្រះអង្គម្ចាស់ស៊ីវុត្ថាព្រះអនុជរួមបិតារបស់ព្រះបាទនរោត្តមឲ្យធ្វើជាគូប្រជែងរាជជាមួយនឹងព្រះបាទនរោត្តមសៀមបានបញ្ជូនព្រះអង្គម្ចាស់ស៊ីវុត្ថាពីក្រុងបាងកក មកច្បាំងដណ្ដើមរាជពីព្រះបាទនរោត្តមជាច្រើនលើកច្រើនសារនៅក្នុងប្រទេសកម្ពុជា
ដូចជាមានការបំផាសបំបោប្រជារាស្រ្តនៅតំបន់បាភ្នំរំដួលព្រៃវែងស្វាយរៀងនិងកំពង់ធំនៅឆ្នាំ1861និងឆ្នាំ1867ដើមក៏ប៉ុន្តែរាល់លើកកងទ័ពព្រះមហាក្សត្រដោយមានជំនួយពីបារាំងបានចេញទៅបង្ក្រាបចលនារបស់ព្រះអង្គម្ចាស់ស៊ីវត្ថាបានដោយជោគជ័យ ឯកសារប្រវត្តិសាស្ត្រនានាដែលតាក់តែងឡើងដោយចលនាប្រឆាំងរាជានិយមនិងដោយរបបកុម្មុយនីស្តមិនបានចាត់ទុកព្រះអង្គម្ចាស់ស៊ីវត្ថាថាជាកូនអុកនយោបាយរបស់ថៃឬក៏ជាក្សត្រាដែលមានចិត្តលោភលន់ចង់ដណ្ដើមរាជពីព្រះរាមរបស់ខ្លួនទេគេលើកព្រះអង្គថាជាវីរៈក្សត្រាស្នេហាជាតិដែលបានដឹកនាំចលនាតស៊ូប្រឆាំងនឹងរបបរាជានិយមនិងចលនារំដោះជាតិពីរបបអាណានិគមនិយមបារាំងទៅវិញ បារាំងក៏មានកលល្បិចស្រដៀងនឹងកលឧបាយរបស់ថៃដែរដោយមិនទុកចិត្តថាព្រះបាទនរោត្តមស្មោះត្រង់នឹងខ្លួនបារាំងបានប្រើប្រាស់ព្រះអនុជបន្ទាប់របស់ព្រះបាទនរោត្តមមួយអង្គទៀតគឺព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យធ្វើជាគូប្រជែងរាជរបស់ព្រះបាទនរោត្តមដែរប្រការនេះបានត្រូវលោកសាស្ត្រាចារ្យ ឯកសារខ្លះបានអះអាងថាប្រកាសដែលប្រទេសបារាំងមកធ្វើអាណានិគមលើប្រទេសខ្មែរបានតាមរយៈសិទ្ធិសញ្ញាខ្មែរបារាំងនៅថ្ងៃទី11ខែសីហាឆ្នាំ1768ដែលយើងនឹងរៀបរាប់លម្អិតជូននៅភាគក្រោយៗនោះគឺមកពីមានព្រះរាជសំណើពីព្រះមហាក្សត្រខ្មែរតាំងពីរាជព្រះបាទអង្គឌួងមកម្ល៉េះហើយមូលហេតុដែលជំរុញឲ្យព្រះបាទអង្គឌួងទៅតាក់ទងចងសម្ព័ន្ធភាពជាមួយបារាំងនេះ គឺមកពីព្រះអង្គមានបំណងចង់រំដោះប្រទេសជាតិពីការគៀបសង្កត់របស់ថៃនិងវៀតណាមក៏ប៉ុន្តែឯកសារខ្លះសរសេរថាព្រះមហាក្សត្រខ្មែរត្រូវបារាំងគៀបសង្កត់បង្ខិតបង្ខំឲ្យឡាយប្រហោះលេខាលើសិទ្ធិសញ្ញាដែលបារាំងបានរៀបចំរួចជាស្រេចដោយមិនទាំងបានពិភាក្សាជាមួយភាគីខ្មែរឬក៏អនុញ្ញាតឲ្យភាគីខ្មែរធ្វើការផ្លាស់ប្ដូរមុនព្រមព្រៀងឡាយប្រហោះលេខាទេបើតាមប្រភពឯកសារថៃ ថាបារាំងថែមទាំងបានគម្រាមថៃនឹងព្រះបាទនរោត្តមថាបើព្រះបាទនរោត្តមទ្រង់មិនឡាយប្រហោះលេខាឬសិទ្ធិសញ្ញាជាមួយបារាំងទេបារាំងនឹងរើសក្សត្រាខ្មែរដទៃទៀតឲ្យឡើងគ្រងរាជជំនួសព្រះបាទនរោត្តមទៀតផងលើដើមទស្សវត្សឆ្នាំ1860គឺនៅដើមរាជព្រះបាទនរោត្តមបារាំងបានពង្រឹងអំណាចអាណានិគមរបស់ខ្លួនលើដែនដីកូសាំងស៊ីនរួចទៅហើយយោងតាមសិទ្ធិសញ្ញាវៀតណាមបារាំង ចុះថ្ងៃទី5ខែកក្កដាឆ្នាំ1860ព្រះចៅធុដឹកនៃប្រទេសវៀតណាមទ្រង់បានអនុញ្ញាតឲ្យបារាំងកាន់កាប់ខេត្តមួយចំនួននៅតាមតំបន់ដែនដីសណ្ដទន្លេមេគង្គផ្នែកខាងក្រោមមានខេត្តបៀនហួរឌីងឌីងទឿងមេសនិងកោះត្រឡាជាដើមដែលគេនិយមហៅថាដែនដីកូសាំងស៊ីនដែលត្រូវនឹងភាសាបារាំងថាកូជីនជីនឬភាសាអង់គ្លេសថាកូជីនឆៃណាមកដល់ត្រង់នេះ យើងសូមបើកវងក្រចករំលឹកពីប្រវត្តិដែនដីកូសាំងស៊ីននេះបន្តិចដែនដីកូសាំងស៊ីននេះជាអតីតទឹកដីខ្មែរក៏ប៉ុន្តែត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃវៀតណាមតាំងពីរាជរបស់ព្រះបាទជ័យជេស្ដាទី2ក្នុងគ្រិស្តសករាជ1661មកម្លេះចំពោះមូលហេតុដែលធ្វើឲ្យទឹកដីនេះមានឈ្មោះថាកូសាំងស៊ីនដូច្នេះមានការដំណាលតៗគ្នាមកថាពាក្យនេះคล้ายមកពីភាសាវៀតណាមថាកូជីនស៊ីនកូប្រែថានាង ឬក៏ជាងារមួយសម្រាប់ហៅមនុស្សស្រីជីនប្រែថាប្រាំបួនអែសិនមានន័យថាសុំដូច្នេះពាក្យកូសាំងស៊ីនឬកូជីនស៊ីនមានន័យថាទឹកដីដែលព្រះរាជបុត្រីទី9របស់ព្រះចៅក្រុងវេសុំបានពីស្វាមីរបស់ព្រះនាងគឺព្រះបាទជ័យជេស្ដាទី2ក៏ប៉ុន្តែតាមប្រភពឯកសារបរទេសថាឈ្មោះកូសាំងស៊ីននេះត្រូវអ្នកធ្វើដំណើរផ្សងព្រេងជនជាតិអឺរ៉ុបម្នាក់ឈ្មោះម៉ាកូ-ប៉ូឡូ ដែលបានទៅដល់តំបន់នោះតាំងពីឆ្នាំ1216ដំបន់នោះជាដំបងថាកូជីជូដែលក្រោយមកបានក្លាយទៅជាកូជីនកូជីនដូច្នេះឯងក៏ប៉ុន្តែឈ្មោះកូជីននេះស្រដៀងនឹងឈ្មោះតំបន់មួយទៀតនៅប្រទេសឥណ្ឌាក្រោយមកបន្ទាប់ពីពួកវៀតណាមបាននាំគ្នាមករស់នៅតំបន់នេះកាន់តែច្រើនពួកអឺរ៉ុបក៏បន្ថែមពាក្យចិនទៅលើពាក្យថាកូជីនដែលគេធ្លាប់ហៅស្រាប់នោះដោយសំអាងថាតំបន់នោះ ត្រូវពួកវៀតណាមដែលជាអតីតជនជាតិចិនពីខេត្តយូណានចុះមករស់នៅផងនិងដើម្បីកុំឲ្យច្រឡំគ្នានិងតំបន់មួយនៅឥណ្ឌាផង
បន្ទាប់ពីការកាត់ដែនដីកូសាំងស៊ីនបានហើយបារាំងមានបំណងជំរុលមកក្តោបក្តាប់ប្រទេសកម្ពុជានិងប្រទេសថៃទៀតជាដំបូងបារាំងបានខិតខំរៀបរៀងប្រទេសថៃមិនឲ្យក្រសោបយកប្រទេសកម្ពុជាបានព្រោះបារាំងគិតថាបើថៃនៅបន្តគ្រប់គ្រងកម្ពុជានឹងអាចបង្កជាគ្រោះថ្នាក់ដល់វត្តមានរបស់ខ្លួនលើទឹកដីកូសាំងស៊ីនដែលហេតុថានៅពីក្រោយខ្នងប្រទេសថៃ គឺមានមហាអំណាចក្រភពអង់គ្លេសដែលអាចមានលទ្ធភាពចូលមកព្រមប្រទល់ប្រទេសវៀតណាមខាងត្បូងបានការចូលមកលោកដៃក្នុងកិច្ចការប្រទេសខ្មែររបស់បារាំងមានការងាយស្រួលជាងការចូលទៅលោកលន់ប្រទេសថៃព្រោះថាទី1ប្រទេសខ្មែរទន់ខ្សោយជាងប្រទេសថៃនិងទី2ប្រទេសជាខ្មែរក៏ទ្រង់មានបំណងចង់ពឹងពាក់បារាំងឲ្យជួយទប់ទល់នឹងការគាបសង្កត់ពីថៃស្រាប់ផង ចំណែកប្រទេសថៃវិញមិនគ្រាន់តែមិនមានចិត្តចង់ពឹងបារាំងទេថែមទាំងប្រឆាំងនឹងបារាំងដែលកំពុងដណ្ដើមប្រទេសកម្ពុជាដែលខ្លួនកំពុងកាន់កាប់ផងថៃរត់រោគបង្អែករបស់ខ្លួនគឺប្រទេសអង់គ្លេសឲ្យជួយធ្វើអន្តរាគមន៍ទប់ទល់ជាមួយនឹងបារាំងបើតាមឯកសារថៃសរសេរថាប្រទេសអង់គ្លេសមិនបានអើពើនឹងការស្នើសុំជំនួយរបស់ថៃទេមិនតែប៉ុណ្ណោះអង់គ្លេសបានស្នើមកថៃវិញ ឲ្យលះបង់ប្រទេសខ្មែរចោលដោយថាប្រទេសខ្មែរក្រមានទឹកដីនៅរួមតូចប្រជាជនក៏នៅសល់តិចមិនអាចផ្ដល់ប្រយោជន៍អ្វីជាដុំកំភួនដល់ថៃបានឡើយតំណាងអធិរាជណាប៉ូលេអុងប្រចាំក្រុងបាងកកនាពេលនោះគឺកុងស៊ុលម្នាក់ឈ្មោះអូបារេឯកសារថៃសរសេរថាលោកកុងស៊ុលអូបារេនេះជាមនុស្សប្រហើនកោងកាច ហើយហ៊ានដាស់ប្រជ័យថៃដែលកំពុងផ្ទុំឲ្យងើបឡើងនិយាយនឹងខ្លួនតាមទំនឹងចិត្តលោកអូបារេថែមទាំងហ៊ានក្របួចសក់ក្បាលនិងបកសាក់ពីលើស្មាព្រះអង្គម្ចាស់ម្នាក់នាមរាជអោទ័យដែលត្រូវជាព្រះអនុជរបស់ព្រះចៅថៃនិងត្រូវជាចាងវាងតុលាការថៃក្រវ៉ាត់ចោលផងឯកសារថៃដដែលនោះបានអះអាងថាគឺនៅក្នុងរយៈកាលដែលលោកកុងស៊ុលបារាំងអូបារេ ប្រចាំការនៅប្រទេសថៃនេះហើយដែលប្រទេសថៃបានបាត់បង់សិទ្ធិអធិរាជភាពរបស់ខ្លួនលើទឹកដីនៃប្រទេសកម្ពុជានៅខែកញ្ញាឆ្នាំ1862អគ្គទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនលោកឧត្តមនាវីបូណាបានធ្វើដំណើរមកប្រទេសកម្ពុជា ដើម្បីស្វែងយល់ពីស្ថានភាពនៃប្រទេសនេះជាពិសេសសារៈសំខាន់លើវិស័យកសិកម្មនិងពាណិជ្ជកម្មនិងពីទំនាក់ទំនងខ្មែរជាមួយនឹងប្រទេសថៃជាដើមលុះត្រឡប់ទៅដល់ក្រុងព្រៃនគរវិញលោកបូណាក៏បានផ្ញើកំណត់ហេតុមួយទៅលោកឆាសលូឡំបារដ្ឋមន្ត្រីក្រសួងជើងទឹកនិងអាណានិគមបារាំងនិយាយអំពីសិទ្ធិរបស់បារាំងលើប្រទេសខ្មែរទន្ទឹមគ្នានេះដែរលោកឧត្តមនាវីបូណា ក៏បានរៀបចំបេសកកម្មយោធាមួយក្រុមទៀតមកប្រទេសកម្ពុជាដើម្បីស្រាវជ្រាវពីទន្លេមេគង្គនិងពីទន្លេសាបគឺលោកឧត្តមនាវីបូណានេះហើយដែលផ្ដួចផ្ដើមធ្វើការផ្សងព្រេងនៅប្រទេសកម្ពុជាអ្នកដែលមកកាន់ការជំនួសលោកឧត្តមនាវីបូណានៅដែនដីកូសាំងស៊ីននេះគឺឧត្តមនាវីម្នាក់ទៀតឈ្មោះ De La Grandière នៅថ្ងៃទី4ខែសីហាឆ្នាំ1863លោក De La Grandière បានជិះកប៉ាល់ចម្បាំងមួយពីក្រុងព្រៃនគរមកកំពង់ផែកំពង់ហ្លួងរួចទៅចូលគាល់ព្រះបាទនរោត្តមនៅរាជវាំងឧដុង្គមានជ័យលោក De La Grandière បាននាំមកជាមួយខ្លួននៅសន្ធិសញ្ញាមួយដែលរួមមាន 19 មេត្រាជាភាសាបារាំងមកអានថ្វាយព្រះបាទនរោត្តមលុះអានរួចហើយលោក De La Grandière បានស្នើឲ្យព្រះបាទនរោត្តមឡាយប្រហោះលេខាលើសន្ធិសញ្ញានោះ ព្រះបាទនរោត្តមទ្រង់ឆ្លើយតបទៅលោក De La Grandière វិញថាព្រះអង្គមិនយល់អត្ថន័យនៃសន្ធិសញ្ញាជាភាសាបារាំងទេដូច្នេះព្រះអង្គមិនអាចឡាយប្រហោះលេខាលើសន្ធិសញ្ញានោះបានឡើយលោក De La Grandière ក៏បានស្នើឲ្យព្រះសង្ឃកាតូលិកមួយអង្គនាមនេះដែលចេះភាសាខ្មែរបកប្រែសេចក្ដីនៃសន្ធិសញ្ញានោះថ្វាយព្រះបាទនរោត្តមឯខ្លួនលោក ក៏បង្ហោះទៅទស្សនាប្រាសាទអង្គរវត្តនៅខេត្តសៀមរាបលោក De La Grandière ត្រឡប់មកពីខេត្តសៀមរាបវិញនៅថ្ងៃទី10ខែសីហាឆ្នាំ1863
រួចនៅថ្ងៃទី11ខែសីហាឆ្នាំ1863ដដែលនោះសន្ធិសញ្ញាខ្មែរបារាំងមួយក៏បានចុះហត្ថលេខារវាងព្រះបាទនរោត្តមនិងលោកអគ្គទេសាភិបាលទឹកដីកូសាំងស៊ីនដែលឡាក្រាឌីយ៉ាបន្ទាប់ពីមានការកែប្រែបន្តិចបន្តួចលើមេត្រាខ្លះៗនៃសន្ធិសញ្ញានោះខ្លឹមសារនៃសន្ធិសញ្ញានេះនឹងផ្សាយជូនទាំងស្រុងនៅភាគបន្ទាប់ សន្ធិសញ្ញាខ្មែរបារាំងចុះថ្ងៃទី11ខែសីហាឆ្នាំ1863នេះបានដាក់ប្រទេសកម្ពុជាឲ្យនៅក្រោមអាណាព្យាបាលរបស់ជាតិអឺរ៉ុបជាផ្លូវការជាលើកទី1ក្នុងប្រវត្តិសាស្ត្រខ្មែរដើម្បីទុកជាឯកសារស្រាវជ្រាវទៅថ្ងៃមុខទៀតយើងនឹងផ្សាយជូននៅខ្លឹមសារទាំងស្រុងនៃសន្ធិសញ្ញានេះពាក្យថាទឹកដីឬដែនដីបារាំងដែលប្រើក្នុងសន្ធិសញ្ញានេះគឺសំដៅទៅលើទឹកដី ឬដែនដីកូសាំងស៊ីនដែលបារាំងបានកាន់កាប់ពាក្យថាអគ្គមេបញ្ជាការបារាំងសំដៅទៅលោកអគ្គទេសាភិបាលបារាំងប្រចាំក្រុងព្រៃនគរដែលត្រូវនឹងងារជាភាសាបារាំងថា Gouverneur General ដែលក្រោយមកមានតួនាទីគ្រប់គ្រងទឹកដីឥណ្ឌូចិនទាំងមូលរីឯខ្លឹមសារនៃសន្ធិសញ្ញានោះមានដូចតទៅមាត្រា 1 ប្រជ័យអធិរាជនៃប្រទេសបារាំងនឹងជួយធ្វើជាអាណាព្យាបាលលើប្រទេសកម្ពុជា មាត្រា 2 ព្រះចៅអធិរាជនៃប្រទេសបារាំងនឹងតែងតាំងមន្ត្រីបារាំងម្នាក់ក្នុងនាមទីជាកុងស៊ុលឲ្យនៅធ្វើការអមជាមួយនឹងព្រះរាជាខ្មែរដើម្បីពង្រឹងការអនុវត្តសន្ធិសញ្ញាដោយប្រទេសទាំងពីរមន្ត្រីបារាំងរូបនេះនឹងធ្វើការក្រោមបង្គាប់របស់អគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរព្រះរាជាក្រុងកម្ពុជានឹងទ្រង់តែងតាំងមន្ត្រីខ្មែរមួយរូបដែរឲ្យទៅធ្វើការជាមួយអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរក្នុងនាមទីជាកុងស៊ុ
ដែលមានតួនាទីសំខាន់ក្នុងការគ្រប់គ្រងនិងត្រួតត្រាការគោរពការខ្លាចមេត្រា4ប្រសិនបើមានប្រទេសជាតិដទៃទៀតណាចង់តែងតាំងកុងស៊ុលរបស់ខ្លួននៅប្រទេសកម្ពុជាព្រះរាជានិងមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គត្រូវពិភាក្សាសុំយោបល់ពីអគ្គទេសាភិបាលបារាំងនៅក្រុងព្រៃនគរជាមុនសិនលុះត្រាតែភាគីខ្មែរនិងបារាំងអាចក៏ភាពគ្នារួចស្រេចហើយទើបប្រទេសនោះ អាចតែងតាំងកុងស៊ុលនៅប្រទេសកម្ពុជាបានប្រសិនបើព្រះរាជាខ្មែរនិងមន្ត្រីរបស់ព្រះអង្គទ្រង់មិនយល់ព្រមឲ្យជាតិណាមួយតែងតាំងកុងស៊ុលរបស់ខ្លួនប្រចាំប្រទេសកម្ពុជាទេលោកអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរក៏នឹងបដិសេធតាមដែរមេត្រា5ប្រសិនបើជនជាតិបារាំងមានបំណងធ្វើដំណើរទៅមកក្នុងប្រទេសខ្មែរដើម្បីធ្វើជំនួញឬក៏ចង់សង់លំនៅឋានលើទឹកដីខ្មែរពួកគេត្រូវផ្ដល់ដំណឹងដល់រដ្ឋអំណាចខ្
ារាំង ទាំង នោះ ដើម្បី ឲ្យ ពួក គេ អាច ធ្វើ ការ ងារ នោះ បាន មិត្រា 6 ប្រសិន បើ ជន ជាតិ ខ្មែរ ចង់ ធ្វើ ដំណើរ ទៅ ដែន ដី បារាំង វិញ ពួក គេ នឹង មាន អភ័យ ឯកសិទ្ធិ និង អំណាច ដូច មាន ចែង ក្នុង មិត្រា ទី 5 ខាង លើ ដែរ មិត្រា 7 ប្រសិន បើ ជន ជាតិ បារាំង និង ជន ជាតិ ខ្មែរ មាន ទំនាស់ នឹង គ្នា ភាគី ទាំង 2 នឹង ត្រូវ ទៅ ប្តឹង នៅ ស្ថាន កុងស៊ុល បារាំង បើ បន្ទាប់ ពី មាន ការ ស៊ើប អង្កេត ហើយ ទំនាស់នោះ មិន ដោះស្រាយ រួច ទេ កុងស៊ុល បារាំង និង មន្ត្រី ខ្មែរ និង ពិភាក្សា គ្នា ដើម្បី ដោះស្រាយ ទំនាស់នោះ ឲ្យ មាន យុត្តិធម៌ ប្រសិន បើ ជន ជាតិ ខ្មែរ មាន ទំនាស់ ជាមួយ នឹង ជន ជាតិ ខ្មែរ បារាំង និង មិន លូក ដៃ ចូល ដោះស្រាយ ទេ បើ ជន បរទេស ជា ជន ជាតិ អឺរ៉ុប ណា មួយ មាន ទំនាស់ និង ជន ជាតិ បារាំង មន្ត្រី បារាំង និង ដោះស្រាយ ទំនាស់ ទាំង នោះ ប្រសិន បើ ជន ជាតិ បារាំង បាន ប្រព្រឹត្ត ទោស កំហុស នៅ ប្រទេស កម្ពុជា អញ្ញាធិការ ខ្មែរ នឹង ជួយ កុងស៊ុល បារាំង បញ្ជូន ខ្លួន ជន នោះ ទៅ លោក អគ្គ មេ បញ្ជាការ បារាំង នៅ ក្រុង ព្រៃ នគរ ដើម្បី វិនិច្ឆ័យ ទោស ក្នុង ករណី អវត្តមាន តំណាង កុងស៊ុល ឬ មន្ត្រី បារាំង នៅ ក្នុង ប្រទេស កម្ពុជា អគ្គ មេ បញ្ជាការ បារាំង នៅ ក្រុង ព្រៃ នគរ នឹង ចាត់ ចែង ការ ងារ នេះ ជំនួស មិត្រា 8 ប្រសិន បើ មាន ជន ជាតិ បារាំង ណា ចង់ រស់ នៅ ក្នុង ប្រទេស កម្ពុជា ជន នោះ នឹង ទៅ ចុះ បញ្ជី នៅ ស្ថាន កុងស៊ុល បារាំង ហើយស្ថាន កុងស៊ុល បារាំង នឹង ផ្ដល់ ដំណឹង ទៅ អាជ្ញាធរ កម្ពុជា មិត្រា 9
ប្រសិនបើជនជាតិខ្មែរចង់ទៅរស់នៅលើទឹកដីបារាំងជននោះនឹងត្រូវចុះបញ្ជីដោយអាជ្ញាធរកម្ពុជាខ្លួនឯងឬក៏ដោយមន្ត្រីខ្មែរដែលតែងតាំងដោយព្រះរាជាខ្មែរឲ្យតែធ្វើជាតំណាងនៅក្រុងព្រៃនគរមេត្រា10ប្រសិនបើឈ្មោះដឹកទំនិញគ្រប់ប្រភេទលើកលែងតែអភិនពីកំពង់ផែបរទេសចូលមកលក់នៅក្នុងប្រទេសកម្ពុជាហើយបើគេមានការអនុញ្ញាតពីបារាំងពីក្រុងព្រៃនគរមកហើយក្រសួងកយខាងខ្មែរ មិនត្រូវយកពុនឬមុខតំណែងទាំងនោះបានទៀតទេក៏ប៉ុន្តែបើឈ្មោះទាំងនោះនាំអភិនចូលទើបអាជ្ញាធរខ្មែរអាចយកពុនបានមេត្រា11តំណែងគ្រប់ប្រភេទទាំងអស់ដែលឈ្មោះនាំចេញពីប្រទេសកម្ពុជាទៅលក់នៅដែនដីកូសាំងស៊ីនហើយប្រសិនបើក្រសួងកយខ្មែរយកពុនរួចហើយហើយឈ្មោះនោះមានលិខិតអនុញ្ញាតពីអាជ្ញាធរខ្មែរដែលមានចុះហត្ថលេខារួមពីកុងស៊ុលបារាំងផង នឹងអនុញ្ញាតឲ្យលក់នៅលើទឹកដីដែលបារាំងកាន់កាប់ដោយមិនយកពន្ធទៀតឡើយដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះការរៀបរាប់សន្ធិសញ្ញាបារាំង មេត្រា 12 ប្រសិនបើមានជនជាតិបារាំងមកស្រាវជ្រាវវិទ្យាសាស្ត្រនៅប្រទេសកម្ពុជាជននោះត្រូវជូនដំណឹងមកអាជ្ញាធរកម្ពុជាហើយអាជ្ញាធរកម្ពុជានឹងជួយទំនុកបំរុងដើម្បីគេអនុវត្តការងារបានដោយសុវត្ថិភាពមេត្រា 13 ប្រសិនបើកប៉ាល់ឬសំពៅបារាំងត្រូវចោលប្លន់នៅលើទឹកដីខ្មែរអាជ្ញាធរនៃមូលដ្ឋាននោះនឹងត្រូវផ្ដល់ដំណឹងដើម្បីឲ្យជួយស្រាវជ្រាវអំពើចោរកម្មនោះ ហើយចាប់ចោលប្លន់ទាំងនោះទៅផ្ដន្ទាទោសតាមច្បាប់ទ្រព្យសម្បត្តិដែលយកបានមកវិញត្រូវរក្សាទុកឲ្យម្ចាស់ដើមប្រសិនបើឃើញថាអាជ្ញាធរខ្មែរខិតខំប្រឹងប្រែងអស់ពីសមត្ថភាពហើយនៅតែរកចោលប្លន់មិនឃើញនឹងរកទ្រព្យសម្បត្តិដែលបាត់បង់នោះមិនបានមកវិញទេអាជ្ញាធរនោះនឹងមិនត្រូវដាក់ឲ្យទទួលការខុសត្រូវចំពោះអំពើចោរកម្មនេះឡើយទម្រង់បែបបទខាងលើនេះក៏ត្រូវអនុវត្តចំពោះការបាត់បង់ទ្រព្យសម្បត្តិ របស់ជនជាតិបារាំងដែលស្នាក់នៅប្រទេសកម្ពុជាផងដែរមេត្រា 14 ប្រសិនបើកប៉ាល់ឬសំពៅខ្មែរត្រូវចោលប្លន់នៅលើទឹកដីបារាំងអាជ្ញាធរបារាំងដែលតាំងនៅជិតកន្លែងកើតហេតុបំផុតក្រោយទទួលបានដំណឹងហើយនឹងស្រាវជ្រាវរកចោលប្លន់ទាំងនោះរឹបអូសយកទ្រព្យសម្ភារៈនិងផ្ដន់ទាទោសតាមច្បាប់ទ្រព្យសម្បត្តិដែលរកឃើញនឹងត្រូវប្រគល់ឲ្យម្ចាស់ដើមវិញក្នុងករណីអវត្តមានរបស់ម្ចាស់ដើមទ្រព្យសម្បត្តិនេះនឹងប្រគល់ទៅឲ្យមន្ត្រីខ្មែរ ដើម្បីបញ្ជូនបន្តទៅម្ចាស់ដើមវិញប្រសិនបើក្រោយពេលដែលមានអាញាធរបារាំងខំស្រាវជ្រាវរកចោលនិងទ្រព្យសម្បត្តិនោះមិនឃើញទេអាញាធរនោះនឹងមិនត្រូវដាក់ឲ្យទទួលការខុសត្រូវចំពោះរឿងចោរកម្មនេះឡើយបើមន្ត្រីកម្ពុជាដែលរស់នៅលើទឹកដីបារាំងបាត់បង់ទ្រព្យសម្បត្តិបែបបទខាងលើនេះនឹងអនុវត្តបានដែរប្រសិនបើអាញាធរបារាំងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពហើយនៅតែរកចោលមិនឃើញ នឹងរកទ្រព្យសម្បត្តិដែលបាត់បង់នោះមិនបានមកវិញទេអាជ្ញាធរនោះនឹងមិនត្រូវដាក់ឲ្យទទួលការខុសត្រូវចំពោះអំពើចោរកម្មនេះឡើយមេត្រា 15 ព្រះសង្ឃកាតូលិកបារាំងទាំងឡាយណាដែលមានសមត្ថកិច្ចប្រដៅសាសនានៅទូទាំងប្រទេសកម្ពុជានិងមិនត្រូវទទួលការរារាំងពីជនជាតិកម្ពុជាណាម្នាក់ឡើយប្រសិនបើព្រះសង្ឃទាំងនោះចង់សង់វិហារកាតូលិកសាលារៀនឬមន្ទីរពេទ្យ ត្រូវផ្ដោតដំណឹងដល់អាជ្ញាធរខ្មែរដើម្បីសុំការអនុញ្ញាតជាមុនសិនមេត្រា16ព្រះចៅអធិរាជបារាំងទ្រង់ទទួលស្គាល់ព្រះរាជានៃប្រទេសកម្ពុជាថាជាព្រះរាជាស្របច្បាប់ហើយសុខចិត្តជួយព្រះអង្គក្នុងកិច្ចការពារសន្តិភាពនិងមិត្តភាពនិងជួយប្រទេសកម្ពុជាពីសត្រូវរបស់ខ្លួននិងពីការគាបសង្កត់របស់ប្រទេសដទៃទៀតព្រះចៅអធិរាជបារាំងនឹងជួយព្រះរាជាខ្មែរដោយព្រះទ័យស្មោះត្រង់ ក្នុងការប្រមូលពន្ធដារពីឈ្មោះនានានិងជួយឈ្មោះទាំងនោះក្នុងការធ្វើដំណើរតាមសមុទ្រមេត្រា 17 ដើម្បីអនុវត្តមេត្រានានាដែលចែងខាងលើឲ្យមានភាពងាយស្រួលនិងមានប្រសិទ្ធភាពអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរត្រូវការដីមួយកន្លែងនៅម្ដុំជ្រោយចង្វាដើម្បីសង់ឃ្លាំងផ្ទុកខ្ទូងថ្មធ្វើជាជង្រុកស្រូវនិងធ្វើជាកំពង់ផែសម្រាប់កប៉ាល់បារាំង ព្រះរាជានៃប្រទេសកម្ពុជាទ្រង់យល់ព្រមប្រគល់ដីនៅជ្រោយចង្វា នេះ
ដែលមានទំហំ15សែនប្រមាណជាង នឹងពិចារណាដោះស្រាយរកដីជូនភៀកីបារាំងដែលរក្សាលក្ខខណ្ឌដែលមានចែងខាងលើដែរមេត្រា 18 អញ្ញាធរខ្មែរនឹងបង្កប់ទៅអញ្ញាធរមូលដ្ឋានបន្តទៀតអំពីរឿងនេះដើម្បីឲ្យជួយសម្រួលការភៀកីបារាំងព្រមព្រៀងទទួលបន្ទុកលើការចំណាយផ្សេងៗដែលទាក់ទងនឹងបញ្ហានេះប្រសិនបើបារាំងចង់ទិញទំនិញនៅប្រទេសកម្ពុជាអញ្ញាធរខ្មែរនឹងអនុញ្ញាតនិងជួយសម្រួលដល់ឈ្មួញបារាំងចំពោះតម្លៃនៃមុខទំនិញនោះនឹងត្រូវគិតគូររវាងអ្នកលក់និងអ្នកទិញមេត្រា 19 សន្ធិសញ្ញានេះសន្និបាតថាចាប់ត្រឹមមេត្រានេះដោយនៅសល់តែការសុំសច្ចាប័ននិងប្រថាប់ត្រាជាចុងក្រោយពីប្រជើអធិរាជបារាំងតែប៉ុណ្ណោះសន្ធិសញ្ញានេះធ្វើឡើងជា 3 ច្បាប់ព្រះរាជាក្រុងកម្ពុជាសម្តេចអង្គព្រះនរោត្តមទ្រង់បានឡាយព្រះហស្ថលេខានិងប្រថាប់ត្រាជាមួយនឹងលោកអគ្គមេបញ្ជាការបារាំងធ្វើនៅរាជធានីឧដុង្គមានជ័យចុះថ្ងៃទី 11 ខែសីហាឆ្នាំ1806 ឯកសារថៃសរសេរថាលោកដេឡាក្រង់ឌីយ៉ាបានបង្ខំឲ្យព្រះបាទនរោត្តមឡាយប្រហោះលេខាលើសន្ធិសញ្ញានោះបន្ទាប់ពីលោកត្រឡប់មកពីទេសនាប្រាសាទអង្គរវិញទោះបីជាព្រះបាទនរោត្តមទ្រង់សុំពន្យាពេលដើម្បីសុំយោបល់ពីក្រុងបាងកកសិនក៏ដោយប្រភពនោះថែមទាំងបានអះអាងថាព្រះបាទនរោត្តមទ្រង់បានផ្ញើព្រះរាជសារមួយថ្វាយសម្ដេចព្រះចោមខ្លៅព្រះចៅយូហួស្ដេចសៀម តាមរយៈលោកចៅប្រយ៉ាក្រឡាហោមដែលរៀបរាប់យ៉ាងពិស្ដារអំពីប្រការដែលលោកដេឡាក្រង់ឌីយ៉ាបង្ខំឲ្យព្រះអង្គទទួលយកសន្ធិសញ្ញានោះផងនៅក្នុងចំណុចមួយនៃព្រះរាជសារដែលឯកសារថៃនោះបានបញ្ជាក់ថាជារបស់ព្រះបាទនរោត្តមមានសេចក្តីជាអាចថានៅថ្ងៃទី 10 ខែសីហាលោកឧត្តមនាវីដេឡាក្រង់ឌីយ៉ាត្រឡប់មកដល់កំពង់លួងវិញហើយនៅព្រឹកបន្ទាប់លោកឧត្តមនាវីដឺម៉ាលីយើ ដោយមាននាំទីហ៊ានប្រាំបីអ្នកមកផងរួមជាមួយសម្ដេចមីសបានចូលមករៀបធានីឧដុង្គបន្ទាប់មកលោកឧត្តមនាវីនិងខ្ញុំក៏បានជជែកគ្នាលើមេត្រាខ្លះនៃសន្ធិសញ្ញាហើយក៏ចុះហត្ថលេខាព្រមព្រៀងទៅខ្ញុំមិនដឹងថាតើការចុះហត្ថលេខាព្រមព្រៀងលើសន្ធិសញ្ញានោះហួសពីសមត្ថភាពខ្ញុំឬក៏យ៉ាងណាទេខ្ញុំទុកភារៈនេះជូនឯកឧត្តមពិចារណាដោយខ្លួនឯងចុះព្រោះឯកឧត្តមគឺជាទីពំនាក់របស់ខ្ញុំ ដែលខ្ញុំត្រូវតែពឹងផ្អែកដើម្បីសេចក្តីសុខរបស់ខ្ញុំឯកសារថៃនោះបានអះអាងថាព្រះបាទនរោត្តមបានផ្ញើព្រះរាជសារនេះទៅថ្វាយព្រះចៅសៀមនៅថ្ងៃទី 15 ខែសីហាឆ្នាំ1863 ពូលគឺ4 ថ្ងៃក្រោយការចុះហត្ថលេខាលើសន្ធិសញ្ញានោះដោយឡែកលោកបណ្ឌិតសាស្ត្រាចារ្យដេវីតឆានឡឺររួមជាមួយនឹងប្រវត្តិវិទូមួយចំនួនទៀតបានមូលមតិគ្នាថាព្រះបាទនរោត្តម ទ្រង់បានខិតខំលាក់មិនអោយសៀមដឹងពីរឿងដែលព្រះអង្គបានធ្វើសន្ធិសញ្ញាជាមួយនឹងបារាំងនេះអស់រយៈពេលជាច្រើនខែទើបដំណឹងនេះបែកចោលខ្ចាយដល់ប្រទេសសៀម
នៅពេលដែលដំណឹងអំពីសន្ធិសញ្ញាខ្មែរបារាំងនេះលេចឮដល់រដ្ឋាភិបាលថៃភ្លាមនាយករដ្ឋមន្ត្រីថៃក៏បានសរសេរលិខិតមួយទៅលោកកាពីតែនស៊ីមុនដែលជាមន្ត្រីថ្នាក់ខ្ពស់របស់បារាំងម្នាក់ប្រចាំប្រទេសថៃគូលបំណងសំខាន់នៃសារៈលិខិតនេះគឺថៃសូមឲ្យបារាំងធ្វើការបញ្ជាក់ថាតើបារាំងពិតជាបានធ្វើសន្ធិសញ្ញាជាមួយខ្មែរមែនឬទេទោះជាយ៉ាងណាក៏ដោយពាក្យពេចន៍ដែលថៃប្រើនៅក្នុងសារៈលិខិតនោះ បានបង្ហាញនៅការប្រមាថមើងងាយដល់ព្រះមហាក្សត្រខ្មែរយ៉ាងដំណំនេះគឺជាសេចក្តីដកស្រង់ខ្លះៗនៃលិខិតនោះដោយហេតុថាព្រះអង្គម្ចាស់នរោត្តមដែលតំណាងឲ្យព្រះចៅសៀមនៅកម្ពុជាជាមនុស្សដែលខ្ញុំមិនអាចជឿទុកចិត្តទាំងស្រុងបានហើយជាងនេះទៅទៀតមនុស្សនេះជាជនគ្មានអំណាចណាមួយក្នុងការធ្វើសន្ធិសញ្ញាបែបនេះបានខ្ញុំសូមឲ្យលោកបញ្ជាក់ដំណឹងអំពីសន្ធិសញ្ញានេះឲ្យខ្ញុំបានដឹងផង នៅក្នុងលិខិតឆ្លងឆ្លើយរវាងនាយករដ្ឋមន្ត្រីថៃនិងបារាំងនេះថៃក៏បានលើកអំពីប្រការដែលប្រទេសខ្លួនធ្លាប់មានគុណជួយធ្វើអន្តរាគមន៍សង្គ្រោះព្រះញាតិវង្សខ្មែរក្នុងពេលមានវិបត្តិរាជវង្សឬវិបត្តិរាជបល្ល័ង្កម្ដងដោយបានផ្ដល់ជាទីជម្រកស្នាក់នៅដល់ក្រុមបដិបក្ខខ្មែរនិងពេលខ្លះថៃបានជួយច្បាំងដណ្ដើមរាជសម្បត្តិផងថៃក៏បានលើកពីករណីព្រះបាទអង្គឌួងដែលជាព្រះបិតារបស់ព្រះបាទនរោត្តមប្រាប់បារាំងថ
ួង ធ្លាប់ ទៅស្នាក់ អាស្រ័យ នៅ ក្រុង បាងកក ប្រទេស ថៃ អស់ រយៈ ពេល 29 ឆ្នាំ ហើយ ទី បំផុត ទើប ព្រះ អង្គ បាន ឡើង គ្រង រាជ តាម ការ ជួយ ឧបត្ថម្ភ របស់ ថៃ ដោយ ហេតុ នេះ ហើយ បាន ជា ថៃ ប្រកាស ថា ប្រទេស ខ្មែរ ត្រូវ នៅ ក្រោម ចំណុះ របស់ ថៃ ហើយ រាល់ ការ ងារ ណា ដែល តាក់ទង នឹង ប្រទេស កម្ពុជា ត្រូវ តែ ធ្វើ តាម រយៈ ប្រទេស ថៃ មិន អាច ធ្វើ ដោយ ផ្ទាល់ ជាមួយ ប្រទេស កម្ពុជា បាន ទេ Barang menban alpe jempuh ka men sebay jet, neng ka suwa deng daul roboh thai pun mante, men tae pun no, muntre juan kepuh barang thaym teng ban khat kom tue yang na, bencun senti senyanu, tfai prechau Napoleon ti bay, dam bay padol secha ban cichong krawi pong. Khuyn sepi bap ni, thai ko pranyap riep jom tue senti senyanya doi lai mui tiết, chi mui prebat norudam, dai yung neng riep rop chun neng piek ban tuap. ពេលដែលសន្ធិសញ្ញាខ្មែរបារាំងដែលបានចុះហត្ថលេខារួចហើយរវាងព្រះបាទនរោត្តមនិងលោកអគ្គទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនឧត្តមនាវីដេឡាក្រង់ឌីយ៉ានៅមិនទាន់បានទទួលការផ្ដល់សច្ចាប័នជាចុងក្រោយពីព្រះចៅណាប៉ូលេអុងទី3ពួកមន្ត្រីសៀមដែលធ្វើការនៅក្នុងព្រះ